ដាក់ចឹងខ្ញុំដាក់$1 អឺបងធ្វើមិនកុំឲ្យវាស៊ីស្កេតយូរអត់ទៅទៅវាត្រូវដល់ចឹងចឹងមិនដាក់ពីទឹកយូរ We cannot change ទឹកវាពីដោទៅវិញអូនទៅធម្មតាបងបើញុំឡាយបងឡាយជីវិតសួរបងប្អូនចាហូមើលខ្ញុំទៅចាស្អាតនេះតម្លៃម៉ានដឹងឯងគេទិញឲ្យថ្លៃម៉ានណាគេទិញយំលក់របស់យកប្រាក់ចំណេញតាម៉ានយ៉ាងបើនៅគេហើយតែវាមានខោហើយកັບខោទៅមែនអត់មានដែរនងហើយក៏ហើយមានដាក់ខោយើងហើយវាមានខោផ្សេងទៀតលក់កັບខោមកទៅអ្នកលក់កັບខោបាត់ហើយអ្នកលក់និយាយសួរបងអូនចាណាយូសួរខ្ញុំខ្ញុំឈឺទេម៉េចមកប្រប៉ាណែគេហើយចាបងបានមួយហើយទីអូនចាជីវិតសួរបងប្អូនម្ដងទៀតតែក្នុងទីក្រៅផ្ទះចាតែមុខនេះវាទន់ម្ល៉េះលែមុខចំមុខទន់ជាងនេះសាច់ដូចអាវចាចឹងក្មុំក្មុំមួយអីទន់ណែយ៉ាងអត់មានរឿងអីអត់ទេឈុតវាមិនអាវសាច់ដូចអាវហ្នឹងហើយសាច់ដូចអាវតែវារឹងទៅវាមិនអស់មុខទន់ញ៉ៃយ៉ាងមុខអ្ហ៎យ៉ាងអឺឃើញវាពាក់មានដឹងថាទន់ណែលែមើលមកហ្នឹងមិនតែសាច់ដូចអាវដែរឥឡូវគេធ្វើសាច់ដូចអាលោកឈ្នះចាឈ្នះអត់មានត្រូវចូលមើលបងបងចូលមើលខ្ញុំឡាអីបងມັນជាបញ្ហាអ្វីទេបងណាចាបងចូលមើលមកគឺបងអឺសម្បូរដោយសុខភាពសុខារីករាយអត់ទេចាញ់នឹងចាំឈឺកមកចាហ៎ចាញ់នឹងស្អកតាឡាយច្រើនគឺស្អកកហើយយើងចង់ឈ្នះគឺយើងឈប់ឡាយខ្លះខែមិនឈឺចាញ់ជំរាបសួរបងប្អូនចាអតិថិជនទាំងក្នុងប្រទេសនិងក្រៅប្រទេសចាបងប្អូនទាំងក្នុងប្រទេសនិងក្រៅប្រទេសចារាជនីកមុំចាប់ដើមរំកិលមកម្ដងបន្តិចម្ដងទីដោះកងពាន់ទី1នេះទៅទីអំពុះដោះកងពាន់ទី1ហើយបងប្អូនណានៅកងពាន់ទី2និងកងពាន់ទី3ក្រុមហ៊ុនគឺកងពាន់ទី3ចាអញ្ចឹងបងប្អូនដែលចង់កមុំម្ដងទៀតលឿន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 មកសម្ដែងចាលឿនលឿនមកសម្អាងកក់យករាជនីកមុំមហាបងណាស្អែកចូលស្តុកពេញបឹបខាងស្អែកដឹកកបានជួយបងប្អូនចាចាជួយបងប្អូនរួមទាំងអស់គ្នាលឿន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 ចាអូខុសប្រេនគេអស់ហើយប្រេនអភូតាជំរាបសួរបងប្អូនអ្នកខាងកំពង់ចាមអ្នកកំពង់ចាមអ្នកម្ដូរករីអ្នកអតប៉ែរកហេមកប៊ូផេនេះទៅមើលផេអាចិត្តអាលិនហេបាយកម្មថាមែនហេរកឈៀងហ៎រត់ឈៀងនេះវត្តឈៀងណានៃនេះហាអើពុះផេកគូស៊ីទៅមើលផេកមីឆាទៅប៉ែរស់ស្វឹងមែនអត់តមាត់ទេអត់មាត់ទេចុំມັນកែតែមិនត្រឹងមកម៉ៅមកម៉ៅលើមកម៉ៅមកម៉ៅលើណាអត់ចេញទៀតបើទៅចឡាយបងអាលេងចេញបិទទូរស័ព្ទហ្នឹងណាបន្លាយសិនបន្លាយសិនបន្លាយលេងនេះណាកាំងកមិនយ៉ាងអីស្អីរត់ចុំអត់ចាញ់អត់មាត់ហើយក៏មិនចាញ់ចុះមកធ្វើរឹកអេឡើងមកលើឆាប់អេអេចេញទេអូខេបងអូនចង់បងត្រាក់លេងហ្នឹងឯងចង់ចង់បងត្រូវតែដូរទូរស័ព្ទចាញ់ហើយអ្មៃអើយអភ័យអភ័យអភ័យចាចាយកមកអីដែរចាអើអស់ទៅលុយយើងហ្នឹងហើយនៅទូរស័ព្ទយូរប៉ុន្មានព្រឿងតែម៉ាយកទៅដល់ឡង្កោទៀតអើដាក់ឡង្កោទូរស័ព្ទបោះចោលទៅគេមិនបោះទេអត់អត់អីចាតែខ្ញុំទៅបោះចោលអឺទៀតហីហូម៉ា
េហែងគិតថាហាហែងមានកម្រងផែនការមែនដើម្បីឲ្យលូទូសាប់នឹងអីអភិយាបងមកវិញលូទូសាប់បងដល់ទាំងអស់នេះណងៃទាំងអស់នេះនេះកដោនេះកដោចាតាបងចង់ក្រមុំម្ដងទៀតចូលបងសម្ដែងចាអូមិនជាបញ្ហាទេគ្រាន់តែចង់ក្រមុំម្ដងទៀតយេឡូមួយសែតហ្មងគណិចចាយេឡូមួយសែតហ្មងចាណាសម្រាប់បងប្អូនដែលចង់ក្រមុំម្ដងទៀតរាជនីក្រមុំរបស់សម្បត្តិធម្មជាតិជួយបងប្អូនបានចាប់ផ្ដើមកក់បងប្អូនណាប្រម៉ូសិនយប់ចុងក្រោយប្រម៉ូសិន35ដុល្លារយប់ចុងក្រោយមានតែយប់នេះទេអត់មានយប់ស្អែកអត់មានយប់ខាងស្អែកមានយប់ថ្ងៃទី2ទី3ទេបងប្អូនណាចាលឿនលឿនបងប្អូនគ្នា35ដុល្លារបានពីមុខចាប់ដើមឆុងបងប្អូនញ៉ាំអាឆុងបងប្អូនមើលតោះចាប់ដើមឆុងរាជនីក្រមុំអត់យកចេញមកបែអូយពីពីអូសាំងសាហាវអត់មានហេតុកើតហ្មងខ្លួនដឹងឯចែអីចែកខាងបានមកអីតែព្រលឹមឡើងមក8ដល់អីអូយសាហាវអត់ទេតើវិញឡើងទុកណាស់អីណែហ្នឹងហើយខ្ញុំទុកនោះហ៎តើវាល្ងាចចែបងប្អូនវាល្ងាចរ៉ាផៃស៊ីអូមមកទៀតមកនិយាយទៅតើមានតែអមនៅក្រោយអត់ទេវាអត់កែមតែវាអត់ផ្លាតផ្លាតណាផ្លាតផ្លាតខ្លាំងតោះចង់កុំម្ដងទៀតចូលមកសម្លាញ់យប់នេះជាយប់ចុងក្រោយណានៃការកក់រាជនីកុំអូហូអាភីអភីអភ័យអមៃអភីអភីអមៃអូយ my god បងអូនឲ្យទឹកស្អាតទៅតោះពីធ្វើឲ្យខ្ញុំសបោលុយខ្លាំងពីធ្វើឲ្យខ្ញុំសបោលុយខ្លាំងមានលុយទិញវាណៃសាក់តលែអាអីអាពណ៌សខាងក្រោយបានក្តារខៀនពណ៌សអាអឺថៃទៅទៀតបាទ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 ទៅចៃកុំកើចៃកុំកើយើងឡាយអញ្ចឹងមកទៅបងប្អូនហើយតាបងគ្នាជានេះអត់ទេចៃកុំទេណាគាត់ទៅចូលទៅមកលើកឡើងវិញលើកឡើងវិញលើកឡើងវិញរាជនីកុំមកទួកក់ថ្ងៃហ្នឹងថ្ងៃថ្ងៃចុងក្រោយបងប្អូនណាចាថ្ងៃចុងក្រោយនៃការកក់រាជនីកុំចាបងប្អូនចង់បានរាជនីកុំចង់កុំម្ដងទៀតចូលបងកក់ណាបងណាកក់ចាប់ដើមឈោះរាជនីកុំុំបរិភោគទាំងអស់គ្នាចាញ៉ាំរាជនីកុំុំបងប្អូនណាហោហ៎ឯងចុះឈិតលឿងណាថាឈិតហោនេះថាទៅយោអាយពួកនេះបើចាញ់ណាព្រឹងកាយគេវាសូកចូលអាយខ្ញុំចូលចូលព្រៀមឡើងលឺបាន12អ្នកកម្មាអាយបាន12អ្នកអភិឯងហើយទូស្គាល់ថាបើតអ្នកភីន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 ជ្រូកភីនហើយភីនសុបួរឯងជ្រូកយ៉ាតចង់កុំម្ដងទៀតចូលបងប្អូនណាចាខ្ញុំនឹងញ៉ាំរាជនីកុំបងប្អូនមើលហើយបើបញ្ជាក់ជូនបងប្អូនរាជនីកុំលក់ជាថ្ងៃចុងក្រោយឈុត35ដុល្លារបានពីមុខ35ដុល្លារបានពីមុខបងប្អូនណាទទួលកក់រាជនីកុំបងអស់គ្នាចាតោះគ្រាន់តែចង់កុំម្ដងទៀតអបវាទេរាជនីកុំបងក្រុមហ៊ុនសម្បត្តិធម្មជាតិជួយបានញ៉ាំទៅវល់ទៅរកភីកុំដើមទ្រូងតឹងណែសម្បត្តិបញ្ហាធ្លាក់សោធំក្លិនធ្លាក់សោធំក្លិនរមងរ៉ាំរៃណាអូរាជនីកុំបកកែណាបំបត្តិបញ្ហា stress ជួយរដូវមកទៀងទាត់បំបត្តិបញ្ហារាំងរដូវណាមកទៀងទាត់តេតតេតហ្នឹងចាស្ពតឆ្អឹងជីឆ្អឹងឆ្អែករាជនីកុំបកកែស្ពតឆ្អឹងជីឆ្អឹងជីឆ្អែករាជនីកុំបកកែបងប្អូនណាចាអញ្ចឹងឥឡូវតោះឆុងរាជនីកុំតាតែអានេះវាខ្ជូតមែនប៉ុន្តែគេមើលអត់ដឹងថាអីជារាជនីកុំទេមកឥឡូវមកអគុណអានេះខ្ជូតមែនទូស្គាល់តែខ្ជូតមែនចានេះបងប្អូនណារាជនីកុំចាក់វាចូលកែវវិញទៅរាជនីកុំបងប្អូនណាទទួលកក់បងប្អូន35ដុល្លារបានពីមុខ35ដុល្លារបានពីមុខមានតែយកនាងបងប្អូនណាញ៉ាំទៅបងចាហើយហត់មកមកចាំ
35ដុល្លារមាន2មុខបានតែយកនេះហេបងប្អូនណា35ដុល្លារបាន2មុខនេះយកនេះហេបងប្អូនរស់រាន់តក់ទាំងអស់គ្នាចា៎រស់រាន់តក់ទាំងអស់គ្នាបងសម្លាញ់ណោះតោះលឿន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 យកចុងក្រោយណាបងចា៎ដឹកអានេះយកចុងក្រោយនៃការតក់រាជនីកំង35ដុល្លារបាន2មុខសូមបងប្អូនរស់រាន់ទាំងអស់គ្នាចា៎រស់រាន់ទាំងអស់គ្នាបងសម្លាញ់លឿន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 បងតោះបងប្អូនចូលក្នុងប្រអប់សារតំណែងលេខ2ខ្សែចូលក្នុងប្រអប់សារតំណែងលេខ2ខ្សែដើម្បីបានកក់រាជនីកំងចាស្អែកខាងស្អែកនឹងចាប់ដើមដឹកអវ៉ាន់ជូនបងប្អូនណាណាស្អែកខាងស្អែកចាប់ដើមដឹកអវ៉ាន់ជូនបងប្អូនហើយរាជនីកំងចូលស្តុកបងប្អូនណាចារាជនីកំងចូលស្តុកឲ្យបងប្អូនកក់ទាំងអស់គ្នាណាកក់ទាំងអស់គ្នាយករាជនីកំងនេះដាក់នេះតោះនេះចាចាអូយបាយមកអាបាននេះនៅសំដងអាចារ្យកុំកើយសោះហើយលោកលោកមើលទៅនាមលេះដាក់តែខាប់ឈិតមើលទៅនាមទៅឡើយយើងគេតម្រូវយើងនឹងឈរបង្ហាញសក់គេធ្វើដូចឯងនឹងប្រម៉ូទសាប៊ូកក់សក់ធ្វើដូចឯងប្រម៉ូទសាប៊ូកក់សក់លោកលោកមើលសក់អាហាបងមិនទាន់កក់ឯងសក់ខ្ញុំខ្ញុំប្រាប់បងប្អូនណាកន្លះខែកក់ម្ដងឯងកន្លះខែកក់សក់តែម្ដងបងសម្លាញ់ណាវាមានបងមានបងប្អូនខ្លះសួរថាសក់អង្តមែនអត់តឲ្យបងក៏សួរសក់អង្តមែនតអូខេបងតរីជនីកំងកុំម្ដាយកុំម្ដាយជឿម្ដាយបាទបាទបាទស្វាចាស្វាចាំចាញ់ចាដៃឈោអត់ហើយធ្វើកាអត់ឲ្យធ្វើកាកាមជុំតោះតែស្ងៀមហ្នឹងអត់បានកុំបដាយឡើងវិញកូនខ្ញុំយកនេះហេតុអីហេតុទូសាប់មានជារៀងមែនទូសាប់ទៅណាគេទូសាប់នោះមានជារៀងមែនឡើងម្នាក់ឯងអត់បានទេវាត្រូវផ្លាតភ្លឹងសមើលឃើញឯងតោះតែដាក់វាចូលឡើងបានអូដឹងហើយចូលពីថោគូពីថោគូថោគូច្បាស់ទេហើយទូសាប់នោះទិញមកទិញម៉ែគាត់ទិញម៉ែវិញអូ my god ចូលហើយទូសាប់ទិញម្ដាយគាត់ទៀតនេះមីវ៉ាន់នីលោកលោកលោកគាត់មើលសំសាយចាទឹកមីវ៉ាន់នីចាពេលពួកយើងទិញទៅគាត់យកទៅដាក់មួយជើងពៀនហើយយកទៅឲ្យគុំសត្រីសត្រីគុំសត្រីតោះអូខេបងនេះរាជនីកំងមកណារាជនីកំងអត់ទេខ្ញុំជប់ឡាយហ្នឹងចាប់ដើមឡាយខាងខាងនោះម្ដងណារាជនីកំងញ៉ាំឲ្យកំងម្ដងទៀតបងណារាជនីកំងញ៉ាំឲ្យបងកំងម្ដងទៀតកូន1កូន1កូន2កូន3បងកំភៃណាបងកូន1កូន2កូន3បងមិនភ័យឯងរាជនីកំងបងហូបទៅអូកំងម្ដងទៀតបងពូកាយខ្លាំងណាស់ចាអូណាទៅធៀបខាងក្នុងពីចាចាំឲ្យវាចូលក្នុងពុយពីកញ្ចប់ណាបងញ៉ាំទៅបងវល់ទៅដល់ភៀកកុំម្ដងទៀតណាញ៉ាំបងញ៉ាំតាមអាទិត្យ10ថ្ងៃចាប់ដើមទទួលផលហើយជាធម្មតាជាមជ្ឈមភៈហ្មងកន្លះខែមជ្ឈមភៈដែលយើងទទួលបានមួយឈុតមួយឈុតហ្នឹងញ៉ាំបានកន្លះខែពេលដែលបងទទួលបានផលកុំម្ដងទៀតហ่าគឺបងអាចញ៉ាំបានមួយខែណាអញ្ចឹងប្រអប់ទី1ប្រអប់អឺមកប្រអប់ហ្នឹងគឺបងប្អូនអាចញ៉ាំបានកន្លះខែទៅមួយខែបងប្អូនចង់ឃើញផលលើបងប្អូនញ៉ាំបានកន្លះខែគឺញ៉ាំមួយថ្ងៃមួយកញ្ចប់ណាអញ្ចឹងយប់នេះគឺយប់ចុងក្រោយនៃការកក់រាជនីកំង35ដុល្លារបានពីមុខ35ដុល្លារបានពីមុខយប់នេះគឺយប់ចុងក្រោយឯងណាយប់នេះគឺយប់ចុងក្រោយបងសម្លាញ់អូនសម្លាញ់យប់នេះពិសេសមែនយប់នេះពិសេសមែនលឿនលឿនអរគុណបងណាលឿនលឿនអរគុណ
ចូលចូលក្នុងអបបាក់បាក់ទ្វារចែកទៅក្នុងឡើងហ្នឹងចាបាក់ទ្វារចូលក្នុងឡើងចាអត់អីគុំបញ្ជាក់មិនជាក់សំខាន់គុំឲ្យចែកណាហើយមើលងាកទៅណាបាននេះអាមុខងាកទៅណាបានហើយចឹងអោបជាប់ទេហ៎ញ៉ាំមិនត្រូវធ្វើអញ្ចឹងហើយមួយនេះវាត្រូវអោបជាប់ត្រូវងាកមុខអញ្ចឹងហាមងាកចេញស្ដីហើយកុំសោចុះសោចឡើងកុំអង្គើអត់យល់ទេមែនរីជនីកុំមកមុនអាមឲ្យទៅរៀបមកវាហើយរីតអានហើយអោបយកស្បូលុចស្បូលអាមយកស្បូលុចស្បូលមកអត់ហើយទេរីជនីកុំ35ដុល្លារបានពីមុខបងណារីជនីកុំ35ដុល្លារបានពីមុខបងប្អូនតិចហើយដុល្លារប៉ោងស្ទើបយមក35ដុល្លារបានពីមុខបងរួនតិចហើយណា35ដុល្លារពីមុខបងរួនលឿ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 ន65ដុល្លារបានបួនមុខបងចា65ដុល្លារបានបួនមុខ130ដុល្លារបាន8មុខណាបានណា130ដុល្លារបាន8មុខបងសំឡាញ់ណារាជនីកំងពូកែរាជនីកំងអស់ចារាជនីកំងសាហាអូហូញ៉ាំទៅកំងម្ដងទៀតញ៉ាំទៅកំងម្ដងទៀតខ្មូកាន់មិនហើយនៅសុំមិនហើយនៅខ្ញុំមិនអើអូនកើមកណាអូនកើបងណាបងចូលក្នុងប្រអប់សារបងសំឡាញ់ចូលក្នុងប្រអប់សារតំណែងលេខ2ខ្សែទីតាំងដើម្បីយករាជនីកំមុខណាថ្ងៃស្អែកខាងខ្សែចាប់ដាក់ដឹកជូនបងប្អូនឯងអើកុំងាកកុំងាកកុំរើសអើកុំរើសអើជួយតើសាយខ្ញុំកាំងហ្នឹងស្អែកចាប់ដាក់ដឹករាជនីកំមុខជូនបងប្អូនបណ្ដាបណ្ដាស្អែកខាងខ្សែបងប្អូនចាប់ដាក់បានបានបណ្ដាបណ្ដាអ្នកកំងមុនបានមុនអ្នកកំងក្រោយបានក្រោយបងសំាញ់ណាចាស្អែកខាងស្អែកចាប់ដាក់ដឹកអាវ៉ាន់រាជនីកំមុខជូនបងប្អូនឯងអភ័យទោសរៀងយឺតតិចបងណាអភ័យទោសរៀងយឺតតិចប៉ុន្តែបងបភ័យស្អែកខាងស្អែកបងចាប់ដាក់បានរាជនីកំមុខទៅទទួលទានឯងកាលាខែក្រោយកំមុខបណ្ដាឲ្យណាកាលាខែក្រោយកំមុខបណ្ដានេះខ្ញុំញ៉ាំបងប្អូនមើលណានេះកាលាខែក្រោយកំមុខបងប្អូនណាមិនបាច់ភ័យមិនបាច់ព្រួយមិនបារម្ភណាមិនបាច់គិតថាអូយខ្ញុំកូនមួយកូន2កូន3ហើយណាធ្វើមិនតើបានខ្ញុំកុំមកដល់ទៀតចាអីបងរីជនីកុំអើយកុំដែរហេហេអីបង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 អាចអើអូយវាទៅនីដល់បងណាយតែយកមកអីឥឡូវចាស់យកមកអីគេអូយអញតោះញុំញុំញុំអឡូបងសំឡាញ់សាភៀសាភៀសាភៀខ្ញុំឡាយបងសាភៀកាន់ភ័យសាភៀសាអូនមូមូអូខេមកអូខេមកលោកចាំទីមុំណាមកទីតាំងទៅមកទីតាំងមកអត់ការទេចាបងញុំឡាយបងអូខេបងសំឡាញ់អូខេបងចាបាយបងអត់អីណាអូយបងប្អូនសំសាយខ្ញុំអើយបងវេទនាណាសាភៀទៀតមែនទៀតទៀតអូ my god បងជិះបានមកជិះ100ហ្នឹងណាពីហើយហើយឲ្យមកអូតាទូសាក់ហ្នឹងណាខាងនេះអីណាហើយតែមួយហ្នឹងឯងដងហ្អដងហ្អដងចាំមកហ្នឹងណាយកថ្ងៃមុនដែរអូចាំអូមិនបាត់ចឹងអូយបងប្អូនអើយនិយាយខ្វល់តិចហូក៏មិនដែរអូខេបងប្អូនតោះអូតការទេអូខេបងប្អូនយប់នេះជាយប់ចុងក្រោយនៃការកក់រាជនីកំមុំនៃការទទួលបានប្រម៉ូសិនរាជនីកំមុំ2មុខ35ដុល្លារ35ដុល្លារបាន2មុខណា35ដុល្លារបាន2មុខចារាជនីកំមុំរាជនីកំមុំចាហើយចាំបើសិនជាបងប្អូនទិញ4មុខ4មុខតែ65ដុល្លារបងប្អូនណារាជនីកំមុំ4មុខតែ65ដុល្លារទេអូធំស្អីប៉ុណ្ណឹងបានអីអត់ធំទេ
អូនឯងដាក់ធំណាឃើញធំតែចាយតែអ្នកមើលគឺទួចតែណែហាចឹងយេមានតែចាយខ្ញុំស៊ូមទៅធំចាយតែប៉ុន្តែអ្នកមើលគេមើលគេគេមើលក្នុងឡាយឃើញដដែលទេមិនស៊ូមទេតាអញ្ចឹង35ដុល្លារបាន2មុខ65ដុល្លារបាន4មុខ130ដុល្លារបាន8មុខមានតែយកនេះបងប្អូនណាមានតែយកនេះលឿនលឿនអឺសៃម៉ូយករិទ្ធនីកំងចាយទូសាប់ចាផងចាអញ្ចឹងបងញ៉ាំរិទ្ធនីកំងទាំងអស់គ្នាជាមួយខ្ញុំចាដើម្បីសុខភាពល្អណាសៃសៃគ្នាយើងចង់សុខភាពល្អចង់ឲ្យកំងម្ដងទៀតចង់ស្បែកស្អាតចង់បាត់បញ្ហាជាឆ្អឹងជាឆ្អែស្ពតឆ្អឹងចង់ឲ្យដើមមកទៀងទាត់ចង់បំបត្តិបញ្ហាធ្លាក់សធំខ្លាំងណារិទ្ធនីកំងជួយបានបងនេះខេបអូននេះរាជនីកំមណានេះរាជនីកំមញ៉ាំមួយថ្ងៃមួយកែវជារៀងរាល់យប់មុនពេលចូលគេងឃើញលទ្ធផលពូកែណាលទ្ធផលវាគឺខ្លាំងតែម្ដងចាសំខាន់គឺញ៉ាំមុនពេលចូលគេងហ្នឹងឯងតោះទូសាប់ចាអម័យយទូសាប់ចាអូខេតោះអញ្ចឹងសូមបងប្អូនកក់រាជនីកំមទាំងអស់គ្នាកក់រាជនីកំមទាំងអស់គ្នាដើម្បីបានប្រម៉ូសិនពិសេស35បាន2មុខ65ដុល្លារបាន4មុខ130ដុល្លារបាន8មុខចាសភាពដាក់ទៅអីអាស្មីស្រាជាបំបីបាក់ស្ាក់ដឹងចានោះហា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 ចាំបងហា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 ចង់កំមម្ដងទៀតចូលមកបងកក់រាជនីកំមបងចូលក្នុងប្រអប់សាកក់ណាបងចូលក្នុងប្រអប់សាកក់យករាជនីកំមស្អែកខាងស្អែកខាងស្អែកមួយខាងស្អែកពីរចាប់ដើមអវ៉ាន់បងប្អូនទៅដល់ដៃបងប្អូនហើយចារៀងយឺតទេបងប្អូនណាអឺដោយសារតែមានអ្នកកក់ច្រើនទី1ទី2អ្នកកក់មុនបានមុនអ្នកកក់ក្រោយបានក្រោយប៉ុន្តែប្រម៉ូសិន35ដុល្លារបាន2មុខគឺមានតែយកនេះទេណាបងណា sorry 35ដុល្លារបាន2មុខគឺមានតែយកនេះទេយកស្អែកខាងស្អែកលែងមានបងប្អូនណាចាអញ្ចឹងប្រម៉ូសិន35ដុល្លារបាន2មុខបញ្ជាក់ជូនម្ដងទៀតគឺមានតែយកនេះទេស្អែកបើសិនជាបងប្អូនកក់ក៏មានប្រម៉ូសិននេះដែរបងប្អូនណាហើយម្យ៉ាងក៏អត់មានស្តុកដែរនិយាយភាសាសាមញ្ញអស់ហ្មងគឺអត់មានស្តុកទៀតចាអញ្ចឹងស្តុកនេះគឺបញ្ចេញមកប៉ុណ្្នេះគឺប្រម៉ូសិនតែប៉ុណ្្នឹងអត់មានស្តុកទៀតទេបងប្អូនណាអត់មានស្តុកទៀតទេអូខេអញ្ចឹងសម្រាប់បងប្អូនចាក្រាន់តែចង់កម្មម្ដងទៀតណាបងក៏ឆ្លងតលេហើយកូន1កូន2កូន3ណាឆ្លងតលេហើយកូន1កូន2កូន3មិនបាច់បារម្ភមិនបាក់ចិត្តទេណាអឺអវ៉ាន់បានហើយបងចុយអវ៉ាន់បានហើយបងអវ៉ាន់បានហើយតោះអូខេកករិទ្ធនីកំមបងអញ្ចឹងខ្ញុំបញ្ជាក់ជូនកូន1កូន2កូន3ណាអត់ដូចពីមុនទេណាកូន1កូន2កូន3ដូចពីមុនទេអញ្ចឹងសូមបងប្អូនចាស់សាក់ទទួលទានរិទ្ធនីកំមបងសមាគមធម្មជាតិផលិតផលរិទ្ធនីកំមគឺញ៉ាំល្អបំផុតទាំងអ្នកមានកំមអ្នកនៅលាវអ្នកមានប្តីកូនមួយកូនពីរកូន3ហើយមកអ៊ំមកអ៊ំចាស់ចាស់ដល់អស់រដូវហើយណាមកអ៊ំចាស់ចាស់ដល់អស់រដូវហើយនេះម្ដាយខ្ញុំអញ្ចឹងម្ដាយខ្ញុំក៏ខ្ញុំឲ្យគាត់ហូបពិសារាជនីកំមដែរដើម្បីឲ្យឆ្អឹងគាត់ល្អដើម្បីឆ្អឹងគាត់ល្អហើយសម្រាប់មកអ៊ំចាស់ដែលស្ពតឆ្អឹងស្ពតឆ្អឹងឈឺឆ្អឹងឆ្អែងណាស្ពតឆ្អឹងឈឺឆ្អឹងឈឺឆ្អែងរាជនីកំមក៏បង្ការដូចគ្នាជួយបានដូចគ្នាបងសំឡាញ់ណាអឺពីជួយចាំទូសាប់នេះដែលចាំចឹងស្អាយយកនេះទៅលក់ទិញថ្មីអានេះកើរីអានេះអានេះបានអាណាចាអានេះមានអីអានេះអត់អីទេមិនក៏តានេះមួយហ្នឹងខ្សែកុំហើយកុំហើយកុំហើយកុំកុំឆោតអត់អីហត់ណាស់បើនិយាយចាញ់នឹងបានហ្មងអត់ហើយកុំប្រាប់អីកុំប្រសិទ្ធីអាហ្នឹងអីអូកុំមកហើយសិនមកឯងកុំ
ហើយតើការមើលឡាយនេះក្តៅហ្នឹងណាហើយតម្លាក់សក់ទេឡើងក្តៅអើយណាមិនដែរតោះអូខេបងប្អូនចង់កុំមកដល់ទៀតរាជនីកុំជួយបានណារាំងរដូវរដូវមកទៀងទាត់រាជនីកុំជួយបានណាធ្លាក់សក់ធំក្លិនរ៉ាំរៃអូហូយបងធ្លាក់សក់ធំក្លិនរ៉ាំរៃពូកែណាមកសម្លាញ់ណាកូនមួយកូនពីរកូនបីស្បូនបងអូហូយបងមិនដូចកុំទេណាវាលែងតឹងណែនហើយវាយាធ្លាក់ហើយរាជនីកុំជួយបានអាសាស្ត្រេសរាជនីកុំជួយបានឈឺឆ្អឹងឈឺឆ្អែងស្ពតឆ្អឹងរាជនីកុំជួយបានណាអឺបារម្ភខ្លាចមហារីមកស្បូនអីណារាជនីកុំជួយបានណារាជនីកុំជួយបានបងញ៉ាំទៅបំបត្តិបញ្ហាធ្លាក់សធំក្លាន់ចាឈឺឆ្អឹងឈឺឆ្អែងស្ពតឆ្អឹងចាពូកែរាជនីកុំអញ្ចឹងបញ្ជាក់បងណាប្រម៉ូសិន35ដុល្លារបានពីមុខប្រម៉ូសិន35ដុល្លារបានពីមុខគឺមានតែយប់នេះទេណាយប់ថ្ងៃបងហើយណាយប់ថ្ងៃចុងក្រោយនៃប្រម៉ូសិនរាជនីកុំ35ដុល្លារបានពីមុខ65ដុល្លារបាន4មុខ130ដុល្លារបាន8មុខបងណា130ដុល្លារបាន8មុខបងប្អូនរាល់ទាំងអស់គ្នាណាបងបានឈុតរាជនីកុំបងបានឈុតសម្រាប់ខ្លាំងក្បាលពោះឈុតសង្វាឈុតការពីសង្វាសម្រាប់អ្នកតងន់ចាសម្រាប់អ្នកត្រង់ទលេហើយកូនខ្ចីមានសង្វាឬក៏បងប្អូនដែលចង់បានស្បែកស្អាតណាចង់បានស្បែកស្អាតសភ្លឺម៉ាត់រលោងណាយើងហ្វ្រីជូនបងប្អូនតែម្ដងបងតេងរាជនីកំងបងបានឈុតអបស្បែកស្អាតឈុតសង្វាឈុតសម្រាប់ខ្លាំងក្បាលពោះគឺប្រេងបល័យណាប្រេងបល័យល្អលេខ1ប្រេងបល័យពូកាលេខ1ប្រេងបល័យគុណភាពល្អអញ្ចឹងបងប្អូនអាចប្រើប្រាស់បានដោយទំនុកចិត្តណាប្រេងបល័យចាអញ្ចឹងបញ្ជាក់ជូនបងប្អូនម្ដងទៀតចង់កក់បងកក់ទុកឲ្យហើយណាបងកក់ឲ្យហើយបងរាជនីកំងរាជនីកំង35ដុល្លារបានពីមុខរាជនីកំង35ដុល្លារបានពីមុខ65ដុល្លារបាន4មុខ130ដុល្លារបាន8មុខបងទិញឲ្យហើយបងកក់ឲ្យហើយណាសំខាន់គឺបងកក់គ្រាន់តែបងកក់បងបានប្រម៉ូសិនភ្លាមណាគ្រាន់តែបងកក់គឺបងបានប្រម៉ូសិនតម្លៃពិសេសភ្លាមចាសូមបងប្អូនកុំតម្លាក់លេខពេល LINE នេះបងប្អូនចូលប្រអប់សារតម្លាក់លេខនេះគឺសុវត្ថិភាពណាបងប្អូនចូលក្នុងប្រអប់សារតម្លាក់លេខទូរស័ព្ទគឺបងសុវត្ថិភាពជាងណាចូលក្នុងប្រអប់សារតម្លាក់លេខពីខ្សែបងណាចូលប្រអប់សារតម្លាក់លេខពីខ្សែចូលប្រអប់សារតម្លាក់លេខពីខ្សែគឺបងបានអវ៉ាន់ណាបានអវ៉ាន់បងសំឡាញ់បានអវ៉ាន់ពិសេសពិសេសពិសេសតែម្ដងចាហាហើយពីណា reply comment ហ្គេចលីនឹងឆាតមកម៉ាក់ហ្គេចលីនឹងម៉ែក្មេកខ្ញុំណាស់ហ្គេចលីនឹងម៉ែក្មេកខ្ញុំណាស់ងួយទៅឆាតអីតេតងងួយគាត់ទៅអីអើយលោកលោកតោះអូខេបងប្អូនរាជនីកំមចង់កំមម្ដងទៀតចង់ទៅវល់អើយចង់ទៅវល់ចង់វល់ទៅរកភាកំមណែខ្ញុំញ៉ាំបងប្អូនមើលអូហូបងឲ្យបងពិសេសពិសាណាបងណាពិសាពិសារសជាតិឆ្ងាញ់ណែអាគេមិនតោះឲ្យផឹកទេផឹកបាត់ហើយពិសាពិសារសជាតិឆ្ងាញ់ណាគុណភាពល្អលេខ1ស្រីស្រីគ្នាយើងកុំចោលអសោះស្រីស្រីគ្នាយើងកុំចោលរាជនីកំងណាស្រីស្រីគ្នាយើងកុំចោលរាជនីកំងបងអូហូយស្បែកស្អាតមកពីខាងក្នុងណាស្បែកស្អាតមកពីខាងក្នុងជួយឲ្យកំងម្ដងទៀតបំបត្តិបញ្ហាធ្លាក់សធំខ្លាំងធ្លាក់សធំខ្លាំងរ៉ាំរៃលំអឲ្យនឹងអូរាជនីកំងពូកែណាណាឲ្យរដូវមកទៀងទាត់រដូវមកទៀងទាត់ល្អណាស់ណាអត់មានអអលអលអួយទេចាអត់មានចោលថានិយាយចាំទៅគឺមកល្អទៀងទាត់ត្រូវថ្ងៃត្រូវខែហ្មងណាចាហើយសម្រាប់បងប្អូនម៉ាក់មីងម៉ាក់អ៊ំដែលឈឺឆ្អឹង
ឈឺឆ្អឹងឈឺឆ្អែងស្ពតឆ្អឹងរាជនីកំងពូកែអញ្ចឹងមកអោមបងប្អូនសរសៃគ្នាយើងចាប់ផ្ដើមកក់យករាជនីកំងរាជនីកំង35ដុល្លារបានពីមុខ35ដុល្លារបានពីមុខ65ដុល្លារបាន4មុខ130ដុល្លារបាន8មុខ130ដុល្លារបាន8មុខ65ដុល្លារបាន4មុខ35ដុល្លារបាន2មុខយប់នេះជាយប់ចុងក្រោយបងប្អូនណាយប់នេះជាយប់ចុងក្រោយនៃប្រូម៉ូសិន35ដុល្លារបាន2មុខនេះចាអញ្ចឹងបងប្អូនចង់ចំណេញបងប្អូនទិញអាហារកក់អាហារបងសម្លាញ់ណាកក់អាហារយប់ចុងក្រោយបងប្អូនយប់ចុងក្រោយហើយកក់យករាជនីកំងទាំងអស់គ្នាបងសម្លាញ់ណាលឿនលឿនចាឥឡូវនេះខ្ញុំសូមញ៉ាំរាជនីកំងបងប្អូនមើលសិនណាអឺខ្ញុំញ៉ាំរាជនីកំងបងប្អូនមើលចាបងប្អូនអាចដឹងថាអូរាជនីកំងពូកែរបស់គេមែនណាគុណភាពល្អគុណភាពពូកែរបស់គេមែនហូបទៅអត់អីទេអត់មានផលប៉ះពាល់ទេណាអត់មានផលប៉ះពាល់ទេហូបដោយសុខភាពហូបដោយទំនុកចិត្តនេះតោះនេះនេះរាជនីកំងមកណាន េះសត្វតញ៉ែញ៉ាំនេះកូន3ខ្ញុំកូន1អ្នកធំមានប្តីនេះតែកំងចាណែអ្នកដលាវខ្ញុំកូន1នេះកូន3ចាញ៉ាំរាជនីកំងបានដូចគ្នាចាកូន1កូន2កូន3កូន4ឆ្លងតលេធម្មជាតិនេះក៏ដែរវះក៏ដែរធម្មជាតិក៏ដែរហូបរាជនីកំងល្អដូចគ្នាកុំថាអ្នកវះកុំថាអ្នកឆ្លងតលេធម្មជាតិតែខ្ញុំនិយាយចឹងឆ្លងតលេធម្មជាតិកូន1កូន2គេដូចកំងទេចាអញ្ចឹងមកហូបវិជនីកំងទៅណាមកស្រឡាញ់ណាសុខភាពបងល្អសំខាន់គឺបើសិនជាបងប្អូនញ៉ាំវិជនីកំងជាប្រចាំថ្ងៃប្រចាំខែប្រចាំឆ្នាំពេលដែលបងចាក់ទៅអស់រដូវហើយក៏អត់មានស្ពតឆ្អឹងដែរបញ្ជាក់វិជនីកំងគឺបងប្អូនអាចហូបបានមួយជីវិតបងណាខ្ញុំឡាយញ៉ាំបងប្អូនមើលរហូតខ្ញុំឡាយញ៉ាំបងប្អូនមើលរហូតណាអញ្ចឹងបងប្អូនមិនបារម្ភមិនភ័យទេថាអូយអត់ហ៊ានញ៉ាំទេខ្លាចប៉ះពាល់មិនភ័យបងបងប្អូនមិនភ័យថាអូអត់ហ៊ានញ៉ាំរាជនីកំងខ្លាចមានផលប៉ះពាល់សុខភាពចុះកន្លែងនេះកន្លែងនោះណាខ្លាចខូចកលៀងខូចបរិងនោះអីមិនភ័យទេបងរាជនីកំងបងហូបទៅណាបងហូបរាជនីកំងទៅបងណាសុខភាពបងល្អរហូតហ្មងសំខាន់ស្បាយស្អាតមកខាងក្នុងខ្ញុំញ៉ាំឲ្យបងប្អូនមើលហើយណាខ្ញុំក៏ស្រឡាញ់សុខភាពរបស់ខ្ញុំដែរណាខ្ញុំស្រឡាញ់សុខភាពរបស់ខ្ញុំណាខ្ញុំមិនចេះផ្ដេសផ្ដាស់មិនចេះតែញ៉ាំនេះញ៉ាំនោះអត់មានគិតពីសុខភាពទេអត់ទេណាអត់ទេបងប្អូនញ៉ាំទៅសុខភាពល្អណាស់ចាអូខេអញ្ចឹងសម្រាប់បងប្អូនចាដែលចង់បានតម្លៃធូរថ្លៃរបស់ផលិតផលរាជនីកំងណាចង់បានផលិតផលសំណក់ធម្មជាតិណាចង់បានផលិតផលរាជនីកំងដែលបានតម្លៃធូរថ្លៃមានយុគនេះទេមានតែយប់នេះទេបងសម្លាញ់ណាយប់នេះបងបានតម្លៃធូរថ្លៃហើយយប់ស្អែកអត់មាននេះណាយប់នេះបងបានតម្លៃធូរថ្លៃបងបានការខែយប់ស្អែកមានតម្លៃនឹងគេទេ35ដុល្លារពីមុខគឺមានតែយប់នេះជាយប់ចុងក្រោយ35ដុល្លារបានពីមុខយប់នេះជាយប់ចុងក្រោយបងអត់មានយប់ទៀតទេអត់មានយប់ស្អែកមានយប់ខាងស្អែកបងណាចាសូមបងទិញឲ្យហើយ35ដុល្លារបានបានមុខពីមុខ35ដុល្លារបានបានមុខ2មុខ65ដុល្លារបានបានមុខ4មុខ130ដុល្លារបានបានមុខ8មុខច្រើនអត់ច្រើនចំណេញអត់ចំណេញចំណេញបងណាអញ្ចឹងបានខ្ញុំបញ្ជាក់ជូនបងប្អូនឲ្យហើយ35ដុល្លារបានពីមុខមាននិយមនេះហេបងណា35ដុល្លារបានពីមុខមាននិយមនេះបងសូមបងកក់ឲ្យហើយណាសូមបងកក់ឲ្យហើយបងសម្ឡាញ់បងចូលក្នុងប្រអប់សារតម្លាក់លេខ2ខ្សែចូលក្នុងប្រអប់សារតម្លាក់លេខ
ពីខ្សែបកដើម្បីបងបាន promotion 35 ដុល្លារបានពីមុខនេះណារួចរាន់ទៅហើយចាតឥឡូវនេះខ្ញុំញ៉ាំបងប្អូនមើលម្ដងទៀតនេះខ្ញុំញ៉ាំឲ្យបងប្អូនមើលឈីចាតិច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 ឲ្យហ៊ានច្រើនទេដើម្បីឲ្យបានយូរណាឲ្យញ៉ាំចាំតើបងប្អូនបានដឹងថាអូគេញ៉ាំរាជនីកំមដែរណាអ្នកលក់វិញញ៉ាំដែរអញ្ចឹងបងប្អូនក៏ហ៊ានទិញដែរណាបងប្អូនក៏ហ៊ានទិញយកប្រើប្រាស់ដែរអ្នកលក់ក៏ញ៉ាំដែរបងសំឡាញ់ណាអ្នកលក់ក៏ញ៉ាំដែរចារសជាតិជូរអែមជូរអែមណារសជាតិជូរអែមជូរអែមបងប្អូនងាយស្រួលហូបណារសជាតិឆ្ងាញ់អត់ប្រហែលហូបទេណាអត់ប្រហែលហូបទេបងសំឡាញ់អញ្ចឹងបងប្អូនសូមកក់រាជនីកំមហើយ35ដុល្លារបាន2មុខ65ដុល្លារបាន4មុខ130ដុល្លារបាន8មុខបងប្អូនចូលក្នុងប្រអប់សារតម្លៃនៃពីខ្សែចូលក្នុងប្រអប់សារតម្លៃនៃពីខ្សែចូលក្នុងប្រអប់សារតម្លៃនៃពីខ្សែដើម្បីបានរង្វាន់នេះសម្រាប់បងប្អូនដែលតម្លៃពេល Live នេះដាក់ចូលក្នុងប្រអប់សារណាបាទបងប្អូនអត់ចូលក្នុងប្រអប់សារទេបានរង្វាន់នេះតើតែបងប្អូនចូលក្នុងប្រអប់សារចូលក្នុងប្រអប់សារទើបបងប្អូនបានរង្វាន់បើបងប្អូនអត់ចូលក្នុងប្រអប់សារទេអត់បានរង្វាន់ទេបងប្អូនអញ្ចឹងសូមបងប្អូនចូលក្នុងប្រអប់សារតម្លាក់លេខ2ខ្សែចូលក្នុងប្រអប់សារតម្លាក់លេខ2ខ្សែបងប្អូនណាទើបបានរង្វាន់អត់មានភ័យខ្លាចចោលតាក់ទងទៅទេបើបងប្អូនចូលបើបងប្អូនតម្លាក់លេខក្នុងខ្ញុំឡាយខមមិនហ្នឹងណាចោលតាក់ទងទៅបងប្អូនអត់សុវត្ថិភាពទេខ្ញុំអត់ទទួលខុសត្រូវបងប្អូនខ្ញុំនិយាយអញ្ចឹងដើម្បីកុំឲ្យបងប្អូនតម្លាក់ទៀតតែបងប្អូនចូលក្នុងប្រអប់សារចូលក្នុងប្រអប់សារបងប្អូនតម្លាក់លេខ2ខ្សែគឺបងប្អូនសុវត្ថិភាពពួកអត់មានណាឃើញទេអត់មានណាឃើញទេគឺមានតែបងប្អូនហើយមាននឹងបុគ្គលិកសេវាធម្មជាតិតោះអត់មានចោលឃើញបងប្អូនណាកុំឲ្យចោលឃើញខ្លាចចោលតាក់ទងទៅអត់សុវត្ថិភាពចោលបោកបងប្អូនឯងចាតោះអញ្ចឹងបច្ចេកជួយបងប្អូន35ដុល្លារបានរាជនីកំមុំមកប្រអប់បានប្រេងបល័យអប់ស្បែកអសកំចាត់សង្វាសម្រាប់ខ្លាញ់ខ្លាញ់ក្បាលពោះជួយបងប្អូនម្ដងណាអញ្ចឹង35ដុល្លារបានពីមុខប្រេងបល័យសម្រាប់ខ្លាញ់ក្បាលពោះម្ដងរាជនីកំមុំមកប្រអប់65ដុល្លារបាន4មុខរាជនីកំមុំរាជនីកំមុំ2ប្រអប់ប្រេងបល័យ2ដង130ដុល្លារ130ដុល្លារបាន8មុខបងណា130ដុល្លារបាន8មុខបានរាជនីកំមុំ4បានប្រេងបល័យ4អញ្ចឹងគឺប្រម៉ូសិនដែលបងប្អូនចំណាញ់ជាងគេជាពិសេសគឺឈុត35ហ្នឹងហ្មងឈុត35គឺមានតែយប់ហ្នឹងបងណាមានតែយប់ហ្នឹងឯងបងសំឡាញ់65ក៏មានយប់នឹងដែរ130ដុល្លារក៏មានយប់នឹងដែរអញ្ចឹងបើសិនជាបងប្អូនអត់ទិញយប់នឹងទេអត់មានប្រម៉ូសិននេះទេណាអញ្ចឹងចាប់ផ្ដើមទទួលកក់ពីបងប្អូនចាប់ផ្ដើមទទួលកក់រាជនីកំមគឺយប់នេះជាយប់ចុងក្រោយណាយប់ចុងក្រោយបងប្អូនលឿនលឿនលឿនណាយប់ចុងក្រោយនៃការកក់ប្រម៉ូសិនតម្លៃពិសេសខែខាងចុះតម្លៃនេះខ្ញុំញ៉ាំរាជនីកំមបងប្អូនមើលណានេះរាជនីកំមតាចង់កម្មម្ដងទៀតបងកូន1កូន2កូន3ហើយណាតែងតែបារម្ភថាដូចកម្មទេណាខ្លាចប្តីបែកចិត្តមិនបាច់ភ័យបងមិនបាច់ភ័យមិនបាច់បារម្ភថាខ្លាចប្តីបែកចិត្តទេរាជនីកម្មជួយបងប្អូនបានឯកទេសពិសេសរបស់ស្ត្រីណា Lovely KA សំណាក់ចិត្តប្រហែលជាស្អែកខាងស្អែកឬក៏ខាងស្អែក1ចាប់ដើមបានចេញទៅបដាបដាណា Lovely ណា Love KA សំណាក់ចិត្តអញ្ចឹងបងឯកទេសពិសេសរបស់ស្ត្រីណាបងមានកូនមួយកូនពីរកូនបីហើយបងកុំទៅណាចោលរាជនីកំមបងទិញរាជនីកំមណា
ធ្វើជាមិត្តរបស់បងប្អូនឯកទេសដែលជួយបងប្អូនឲ្យវិលទៅរកភាពកម្មុំម្ដងទៀតឲ្យដូចកម្មុំម្ដងទៀតឲ្យដូចក្មេងស្រីពីមុនទៀតណារាជនីកម្មុំជាដៃគូដ៏ល្អរបស់បងប្អូនមិនបាច់បារម្ភមិនភ័យមិនខ្លាចថាមានផលប៉ះពាល់សុខភាពទេខ្ញុំអ្នកលក់ខ្ញុំញ៉ាំបងប្អូនរាល់ថ្ងៃខ្ញុំញ៉ាំបងប្អូនមើលរាល់ថ្ងៃគ្រប់ពេលឡាយខ្ញុំញ៉ាំគ្រប់ពេលឡាយខ្ញុំញ៉ាំណាមួយទឹកខ្ញុំឡាយ7ថ្ងៃខ្ញុំញ៉ាំ7ថ្ងៃបងប្អូនមើលមួយទឹកខ្ញុំឡាយប្រហែលដងខ្ញុំថតឲ្យបងប្អូនខ្ញុំឡាយបងប្អូនមើលតោះខ្ញុំឡាយខ្ញុំថតវីដេអូបងប្អូនមើលដែរតោះខ្ញុំមិនឡាយក៏ខ្ញុំថតវីដេអូញ៉ាំបងប្អូនមើលដែរចាលើលើខេស្នាប់ចិត្តអញ្ចឹងបងប្អូនហូបទៅបងណាទំនុកចិត្តពេញបឹកមកធម្មតាបើសិនជាប្រតិផលហ្នឹងមានផលប៉ះពាល់ចំពោះសុខភាពណាបើប្រតិផលហ្នឹងញ៉ាំទៅមានផលប៉ះពាល់ចំពោះសុខភាពអ្នកលក់ញ៉ាំទេអ្នកលក់មិនហ៊ានញ៉ាំទេប៉ុន្តែនេះគឺទុកចិត្តហ្មងញ៉ាំទៅសុខភាពល្អសំខាន់ខ្ញុំញ៉ាំរាជនីក្រមុំរាល់ថ្ងៃដើម្បីឆ្អឹងខ្ញុំល្អកុំឲ្យឆ្អឹងខ្ញុំពុកណាអនាគតទៅគឺងាយរស្មីងាយនឹងឆ្អឹងពុកផុយណាស្ពតណាអញ្ចឹងគេត្រូវឲ្យញ៉ាំទៅដោះគោចំនួនឆ្អឹងតាំងពីអាយុ20ជាង28 30ញ៉ាំហើយដើម្បីឆ្អឹងនឹងល្អតែសម្រាប់ខ្ញុំមានដៃគូពិសេសរបស់ខ្ញុំគឺរាជនីកម្មុំរាជនីកម្មុំក៏ជួយចំនួនឆ្អឹងបងប្អូនបានដែរណារាជនីកម្មុំក៏ចំនួនឆ្អឹងឲ្យឆ្អឹងបងប្អូនរឹងមាំដែរវាពិសេសក្នុងណាបងប្អូនវាបានគ្រប់មុខណាញ៉ាំតែមួយមុខតែវាគុណភាពបានគ្រប់មុខញ៉ាំតែមួយមុខញ៉ាំរាជនីកម្មុំតែមួយមុខទេប៉ុន្តែគុណភាពវាបានច្រើនមុខបងប្អូនចំណេញបានច្រើនញ៉ាំទៅវាជួយឆ្អឹងកូនមួយកូនពីរកូនបីញ៉ាំទៅក៏ដូចកម្មុំម្ដងទៀតជួយរដូវមកទៀងទាត់ជួយបំបាត់បញ្ហា stress កាត់បន្ថយមុនអកមុននឹងជួមឈាមបានណាបំបាត់បញ្ហា spot ឆ្អឹងជាឆ្អែងហើយរដូវមកទៀងទាត់បំបាត់បញ្ហាធ្លាក់សធំក្លិនរ៉ាំរ៉ៃរមាស់ជាពិសេសរោគស្ត្រីធ្លាក់សធំក្លិនរមាស់រ៉ាំរ៉ៃរាជនីកម្មុំក៏ពូកែចាបងប្អូនបើជឿជាក់ខ្ញុំនិយាយអូខេមកអាចកក់យករាជនីកម្មុំបានប៉ុន្តែបងប្អូនមិនជឿខ្លាចអ្នកលក់ឃោសនាអូខេអីទេបងតាមដានសិនណាខ្ញុំអត់ហ៊ានបង្ខំបងប្អូននេះខ្ញុំមិនអាចបង្ខំចិត្តបងប្អូនឲ្យជឿជាក់បានទេជួនកាលបងប្អូនខ្លះគាត់នៅតែបារម្ភក៏បារម្ភថាមានផលប៉ះពាល់ចំពោះសុខភាពប៉ុន្តែខ្ញុំនិយាយតែម្ដងបងប្អូនបើមានផលប៉ះពាល់ចំពោះសុខភាពខ្ញុំអត់ញ៉ាំទេណាបើមានផលប៉ះពាល់ចំពោះសុខភាពខ្ញុំមិនញ៉ាំរផលនឹងទេបងអើយខ្ញុំមានប្តីមានកូនមានម៉ែមានឪខ្ញុំមានក្រុមហ៊ុនខ្ញុំមានមុខរបររបស់ខ្ញុំខ្ញុំមានក្តីសម័យរបស់ខ្ញុំខ្ញុំត្រូវសម្រាប់ក្តីសម័យរបស់ខ្ញុំអញ្ចឹងខ្ញុំមិនយកអាយុជីវិតរបស់ខ្ញុំទៅបន្ថយនឹងឯងខ្ញុំមិនយកអាយុជីវិតរបស់ខ្ញុំទៅបន្ថយរឿងនឹងឯងប៉ុន្តែប្រផាននេះល្អមែនវាល្អខ្លាំងតម្រូវការរបស់មនុស្សស្រីវាបំពេញបានគ្រប់ទាំងអស់ណាយើងចង់ឲ្យឆ្អឹងយើងរឹងមាំយើងចង់ឲ្យរដូវមកយើងមកទៀងទាត់យើងចង់បាត់បញ្ហាធ្លាក់សធំក្លិនរ៉ាំរ៉ៃយើងចង់ឲ្យយើងទៅកម្មុំម្ដងទៀតដើម្បីកុំឲ្យប្រៃទៅរកក្រៅយើងចង់កាត់បន្ថយជួមឈាមមុនអរម៉ូនយើងចង់កាត់បន្ថយ stress យើងចង់ការពារមហារីកមកសបូនរាជនីកម្មុំជួយបងប្អូនបានទាំងអស់មាននៅក្នុងនឹងទាំងអស់អញ្ចឹងបងប្អូនអាចទិញយកទៅប្រើប្រាស់បានបងប្អូនអាចទិញយកទៅពិសាបានណាអូខេឥឡូវខ្ញុំញ៉ាំបងប្អូនមើលបន្តទៀតម្ដងនេះខ្ញុំញ៉ាំម្ដងតិចម្ដងតិចម្ដងតិច
ខេតាអញ្ចឹងយើងនិយាយពីប្រម៉ូសិនវិញបងប្អូនណាចាប់ដើមនិយាយពីប្រម៉ូសិនរាជនីក្រមុំប្រម៉ូសិនរាជនីក្រមុំសម្រាប់បងប្អូនស្រីស្រីនេះយើងបងបងបរោះដែលឆ្លាញ់ប្រពន្ធក៏អាចទិញជូនប្រពន្ធបានដូចគ្នាណាបងបងបរោះដែលឆ្លាញ់ប្រពន្ធក៏អាចទិញជូនប្រពន្ធដូចគ្នាជាកដោពិសេសជូនគាត់ណាកុំឲ្យគាត់អស់លុយបងទិញឲ្យគាត់ទៅចាប្រម៉ូសិនលក់ថ្ងៃចុងក្រោយតើតួកក់ថ្ងៃចុងក្រោយបងប្អូនណាមានតែយប់នេះទេមានតែយប់នេះទេបងសំឡាញ់ណាមកពីណាគេអត់ភីមានតែយប់នេះទេបងសំឡាញ់រាជនីក្រមុំណារាជនីក្រមុំ35លាបានពីមុខ35លាបានពីមុខបងសំឡាញ់ណា35លាបានពីមុខណាលឿនលឿនអស់គ្នាអត់មានយប់ថ្មីអត់មានយប់ថ្ងៃក្រោយណាណីណាមកពីណាគេនេះលីនអត់ភីនេះតោះ35លាបានពីមុខបងសំឡាញ់ណា65លាបាន4មុខ65ឡាបាន4មុខបងសំឡាញ់65ឡាបាន4មុខ130ឡាបាន8មុខ130ឡាបានដល់8មុខចំណេញខ្លាំងបងបងទិញអ្នកអស់គ្នាបងជឿខ្ញុំអ្នកលក់ចាំចំណេញអ្នកលក់ក៏ចាំឲ្យអ្នកទិញចំណេញពីគ្នាដែរព្រោះអ្នកទិញចំណេញគាត់ក៏សប្បាយចិត្តដែរអញ្ចឹងបងចាំចំណេញគឺមានតែយប់នេះទេបង35ឡាបាន2មុខ65ឡាបាន4មុខ130ឡាបាន8មុខសូមបងប្អូនកក់ទាំងអស់គ្នាកក់យកទាំងអស់គ្នាបងកក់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 លឿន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 ណាលឿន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 បងលឿនលឿន35ដាក់បាន2មុខលឿនលឿនណាចំណាញ់ជាងគេក៏មានឈុតណាដូចឈុតហ្នឹងឯង35ដាក់បាន2មុខ65ដាក់បាន4មុខ130ដាក់បាន8មុខណាបងចូលក្នុងប្រអប់សាកក់បងចូលក្នុងប្រអប់សាកក់យករាជនីក្រមុំណាបងណាតោះលឿនលឿនអរគ្នាអឺលេងញ៉ាំមួយថ្ងៃគេផលឥឡូវខ្ញុំហៅអឺសិតតអ្នកតេណានេះអ្នកកូន3ឥឡូវបងប្អូនស្ដាប់យោបល់អ្នកកូន3ជម្រាបសួរបងប្អូននិយាយមែនបងប្អូនណាសាក់សៃនៅរស់សាក់សៃនៅរស់នេះដូចចង្អងមកខាត់ខ្ញុំណាឃើញហ្នឹងទៀតកានេះសាក់សៃនៅរស់បងសំាញ់កូន3ត្រាត់កូន3កូន3កូន2កើតធម្មជាតិកូន1កើតរវះចាអញ្ចឹងបានន័យថាគាត់កើតកូនធម្មជាតិ2ចាចាហើយព្រើមួយថ្ងៃឃើញកំមុំម្ដងទៀតខ្ញុំព្រើ10ថ្ងៃបងប្អូនព្រើ10ថ្ងៃឃើញថាខ្លាយគាត់លឿនពីខ្ញុំខ្ញុំមួយខែខ្ញុំប្រាប់បងប្អូនត្រង់ខ្ញុំប្រាប់បានលទ្ធផលអីខ្ញុំប្រាប់បងប្អូនតាមហ្នឹងអ្នកផ្សេងប្រាប់ទៅឃើញលទ្ធផលអីប្រាប់តាមហ្នឹងហើយខ្ញុំនិយាយមែនបងប្អូនណាបងប្អូនថ្លៃគាត់ស្រីស្រី3នាក់ស្រីស្រី3នាក់បងប្អូនខ្ញុំជួយធ្វើយ៉ាងកូនកូនក៏ធ្វើតាមដែរកូនខ្ញុំមិនកត់មិនចេះធ្វើតាមដែរបងប្អូនថ្លៃគាត់3នាក់ឈ្មោះសីហាសិវហេហើយដល់មកយាយបងប្អូនគេ3នាក់សាច់ថ្លៃទេគេប្រើរាជនីក្រមុំ10ថ្ងៃបានផលដូចគ្នាតែ3នាក់បងប្អូនដឹកដាក់គ្នាអញ្ចឹង3នាក់បងប្អូនគេ10ថ្ងៃឃើញផលដូចគ្នាអ្នកខ្លះកាលាខែណាស់ខ្លះតាសិវហេ6ថ្ងៃចាប់ដើមឃើញផលណាអាហេ6ថ្ងៃបាន 40%10ថ្ងៃបាន90ចាស៊ីហ្គា10ថ្ងៃបាន100ចាបងថា10ថ្ងៃហ្គាឈ្នះស៊ីហ្គាឈ្នះអាលីនមាន100 10ថ្ងៃអត់ដឹងគេធ្វើម៉េចគេច្រែនិយាយតែបងប្អូនគាត់ថាយើងស្គាល់ខ្លួនយើងក៏យើងដឹងដែរថាវាតឹងណែនអញ្ចឹងណាយ៉ាអញ្ចឹងសម្រាប់ខ្ញុំមួយខែអ่ะខ្ញុំមួយខែបងណាចាខ្ញុំមួយខែបើគាត់10ថ្ងៃបងថ្លៃគាត់ប៉ៅនោះ6ថ្ងៃឃើញផល10ថ្ងៃ 90% បើបងថ្លៃរបស់គាត់10ថ្ងៃឃើញ 100% ចាអញ្ចឹងនេះគឺសិក្សាស្័យនៅរស់
ហើយបងអភ័យណាមានបងប្អូនខ្លាំងថាខ្លាចតែមិនប៉ាកែបងអភ័យបើមិនប៉ាកែចាប់យកមកលក់អីចាញ់ហ្នឹងមែនតែបងប្អូនបើមិនពូកែបើតែអត់ឃើញផលអត់យកមកលក់ទេខ្ញុំនិយាយមែនណាតែតើអត់ឃើញគុណភាពអីសោះណែលេខលៀកតែអត់លេខលៀកតែម្ដងហ្នឹងលេលៀកលៀកអីសោះបងប្អូនក៏តែងសួរខ្ញុំបងប្អូនក៏តែងសួរនាំថាលេលៀកលៀកអីសោះថ្ងៃណាចូលស្តុកថ្ងៃណាមានស្តុកថ្ងៃណាមានខ្ញុំតែម្ដងខែលេខលៀកយើងតែដូចពីបីខែតែមុនរាជនីកំមុំទេរយូរហើយតែ4 5ខែអីហើយតែយូរដែរលេខលៀកខ្ញុំតែយូរហើយលេខលៀកតែ4 5ខែបើអត់ទាន់ឃើញផលទេអញ្ចឹងឆ្លើយតបទៅកាន់បងប្អូនដែលគាត់សួរថាលេខលៀកលៀកអសថ្ងៃណាមានថ្ងៃណាមានលក់បងលេខលៀកលៀកអសខ្ញុំតែប្រហែលជា5ខែបងអត់ទាន់បានលទ្ធផលទេអត់ទាន់បានលទ្ធផលជោគជ័យទេអញ្ចឹងនៅសំណធម្មជាតិអញ្ចឹងលទ្ធផលមិនមែនតែប៉ុណ្្នឹងទេតែចាំមុខណាប៉ុន្តែតតតែជោគជ័យបានផល 100% បានយកមកលក់និយាយអញ្ចឹងណារាជនីកំមសឹងឲ្យពេញបឹបឯណាចាំហើយកូនក្រុមតែម៉ាអ្នកចូលហើយ10អ្នកចា10អ្នកបានផលម៉ាអ្នកអ្នកគ្នាគាត់ថាអ្នកខ្លះគាត់តាមទ្រូមុនអ្នកគាត់បង្រួមមុនអញ្ចឹងណាប៉ុន្តែភាគច្រើនធម្មតា2 3ថ្ងៃអីគាត់ចាប់ប្រាំទៅតាមទ្រូយេនេះទៅគឺចាប់ប្រាំឃើញផលតិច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 ទៅហ្មងយេរាជនីកំមុំខ្ញុំឲ្យតេសជោគជ័យអស់ហើយបងតំណាងចែកចាយបងប្អូនបុគ្គលិកខ្ញុំឲ្យតេសរាជនីកំមុំទាំងអស់បានផលជោគជ័យទាំងអស់គ្នាខ្ញុំក្រោយគេទោះជាខ្ញុំក្រោយគេក៏ខ្ញុំមិនឈឺចាប់ឆ្អិតទ្រូមួយដែរអ្នកកូន3នេះបងស៊ីនហួរអ្នកកូន3អ្ហ៎អ្នកកូន3ហ៎បងនាងក្រោយអ្នកកូន3ខ្ញុំកូន1ចាអញ្ចឹងដូចខ្ញុំនិយាយជូនបងប្អូនម្ដងទៀតខ្ញុំរាយរាប់បញ្ជាក់ជូនបងប្អូនម្ដងទៀតផុតចារាជនីកំមខ្ញុំធ្វើតេសជាមួយខ្លួនឯងជាមួយបុគ្គលិកជាមួយតំណាងចែកចាយជាមួយសមាជិកជោគជ័យអស់ហើយជោគជ័យអស់ហើយបងទើបដាក់លក់ចាណាបើខ្ញុំតេសមិនជោគជ័យខ្ញុំមិនដាក់លក់ទេអញ្ចឹងឆ្លើយតបបងប្អូនដូចគ្នាដែលនិយាយថាខ្លាចតែមិនពូកែខ្លាចមិនពូកែបើបងនៅតែខ្លាចគឺបងដឹងពីគុណភាពដដែលត្រូវអត់ខ្លាចមិនពូកែបើគាត់ខ្លាចមិនពូកែគាត់ទិញអញ្ចឹងគឺអីគាត់ដឹងគុណភាពភាគច្រើនអតិថិជនដែលគាត់មកសម្ភារហាដែលគាត់ឲ្យដែលគាត់អតិថិជនចាស់គាត់និយាយបើមិនសាក់មិនដឹងគាត់និយាយអញ្ចឹងគាត់ថាបើមិនសាក់មិនដឹងថាពូកែមិនពូកែតោះសាក់មកគាត់ដឹងថាពូកែមកគាត់មែនក៏ដូចគ្នាព្រោះនិយាយអារម្មណ៍ប៉ិនណាសមាជិកគាត់មុនរបស់គាត់អត់ទាន់មានអត់ទាន់មានអារម្មណ៍មានទឹកចិត្តកម្លាំងចិត្តក្នុងការលក់រាជនីកំមុំឯងគាត់សុំតែថាអត់ចាចាំមកដល់ចាយនិយាយថាចាំចាំមកដល់ឆាតមកចាសមាជិកខ្ញុំគាត់សុំតែរាជនីកំមុំមានតិចតួចអត់ខ្ញុំដាក់ទៅវិញថាទៅថៃទៅត្រូវអត់ចាព្រោះកាលនោះអត់មានសោះវាមានសោះកាលនោះខ្ញុំតែតំណាងធំធំឯងតំណាងធំធំហើយនៅសមាជិករបស់ក្រុមហ៊ុនសមាជិកចែកចេញជា2សមាជិកក្រុមហ៊ុនសមាជិកតំណាងចែកចាយអញ្ចឹងតែតែតំណាងចែកចាយសមាជិកក្រុមហ៊ុនសមាជិកបោះតំណាងចែកចាយបានតែទេអញ្ចឹងគាត់ថាអឺនេះហៅណាវីចំពោះនេះខ្ញុំធ្វើតែរាជនីកំមបានផលល្អហើយសបាយចិត្តចាអរគុណណាវីអរគុណសមាជិកណោះអរគុណបងហៅណាវីអរគុណចាអឺអញ្ចឹងគាត់ឆាតមកចាយសមាជិកចង់តែរាជនីកំមមានតិចតួចតែអត់ខ្ញុំថាទៅថៃខ្លួនឯងទៅទៅរកឲ្យឃើញរោងចក្រហ្នឹងអត់អត់ខ្វះតាមប្រហោងណាមកអោបើគ្មានផងហ្នឹងដល់ពេលនេះខ្ញុំក៏ឲ្យរោងចក្រដាក់ញ៉ាំថែមទៀត
តោះមកគាត់ឲ្យកូនក្រុមគាត់10អ្នកតែគេតែ3ថ្ងៃគាត់ឆាបមកតែការនឹងឆាបមកតែបាន3ថ្ងៃឆាបមកបណ្ដាបណ្ដា10អ្នកហ្នឹងគឺចាប់ដើមឃើញផលបណ្ដាបណ្ដាក្នុងរយៈពេល3ថ្ងៃទៅ6ថ្ងៃចាចាអញ្ចឹងនិយាយបើកូនក្រុមគាត់មិនតែគាត់អត់ដឹងខាងរាជនីកំងពូកែមិនដែរដូចគ្នាអតីតជនដូចគ្នាបើបងសួរថានិយាយថាមិនហ៊ានមិនដូចជាមិនសូវហ៊ានទេព្រោះឯខ្លាចមិនពូកែចាបងនៅគិតអញ្ចឹងគឺនៅតែដដែលបងនៅតែដងឃើញអត់ដឹងឃើញអត់ឃើញគុណភាពដដែលតែបើសិនជាបងមិនទាន់ជឿជាក់បងតាមដានសិនទៅមករយៈទៀតបងចាំស្ដាប់ feedback ទៅបងណាមករយៈពេលទៀតបងចាំយក feedback បងចាំមើល feedback ទៅថាកំងយ៉ាងម៉េចកំងយ៉ាងម៉េចណាញ៉ាំទៅបាក់ខ្នាក់សធំផ្លិនរាំរៃលំងបកាយយ៉ាងម៉េចញ៉ាំទៅរដូវមកទៀងទាត់យ៉ាងម៉េចណាញ៉ាំទៅប្រហែលថ្ងៃកំងញ៉ាំទៅប្រហែលថ្ងៃរួមណាព្រមព្រមមិនយ៉ាងទៅកុំនិយាយដល់ពេកនិយាយទៅបងប្អូនមិនដឹងថាបានញ៉ាំហើយគឺជាប់ចិត្តមិនអើភ្លេចបានមកដោយពួកគាត់អញ្ចឹងតែដើមតដើមមិនយកអានេះបោះខ្ញុំនេះសឹករបស់ខ្ញុំទាំងអស់នេះនេះសុំចាយបានមួយអោតែឃើញនេះជានេះកំងតដើមទាំងស្រីទាំងភេទទី3ខ្ញុំញ៉ាំបងប្អូនមើលទៀតណាអញ្ចឹងខ្ញុំនិយាយរាជនីកំងបកាណាបងតែជោគជ័យអស់ហើយបងរាជនីកំងមានឈ្មោះថាឃូស៊ីនារីឃូស៊ីឃូស៊ីបងអូប្រេនឃូស៊ីបកាណាបងស្គាល់ដឹងហើយនេះអតីតជួយផាក់ដឹងហើយនេះអូយឫដងបាក់បកាណាចាឫដងបាក់ដល់សាច់ច្មុតដល់ជីបកាណាអឺគ្នាឃូស៊ីនារីរាជនីកំងក៏បកាដូចនេះបើមិនបកាយកមលក់ឯងបើមិនពូកែមិនលក់ឯងបងប្អូនចាមកស្រឡាញ់ណាមកសបាយមកលុយចាបងរត់ប្រេងសម្រាប់អត់តន់ស្រកបងព្យាយាមបងខ្ញុំរត់កញ្ញុស្រកដែររត់ឲ្យដល់លមាស់រត់ឲ្យដល់រត់ឲ្យលមាស់ពាក់ហ្គេមបងខ្ញុំស្រកលឿនណាបើអ្នកខ្លះរត់ឲ្យដល់ឯងបើចង់ស្រកលឿនណាដូចម្នាក់អីគេស្អីគេថ្ងៃមុនហ្នឹងស៊ីស៊ីតូអីថៃស៊ីថោប្តីក៏រត់ឲ្យប្តីរត់ឲ្យស្រកលឿនណាតែខ្ញុំចំណាំនិយាយខ្ញុំអាសានិយាយលេងបងប្អូនក៏ថាខ្ញុំនិយាយលេងមែនទេភេងបល័យហ៎ចង់ស្រក់លឿនប្តីរត់ឲ្យនេះកន្លែងដៃគាត់ដល់ភេងបល័យឲ្យប្តីរត់ឲ្យស្រក់លឿនណាចាអញ្ចឹងបងប្អូនចង់បានភេងបល័យថែមណាចង់បានព្រេងបល័យថែមចាសូមបងប្អូនចាទិញរាជនីកំងមកឲ្យទិញរាជនីកំងមកឲ្យថែមព្រេងបល័យអប់ស្បែកឲ្យស្អាតជូនបងប្អូនមួយព្រេងបល័យសាច់ចាំណាបងប្អូនណាព្រេងបល័យសាច់ចាំឯកទេសអប់ស្បែកឲ្យស្អាតព្រេងបល័យសាច់ចាំឯកទេសអប់ស្បែកឲ្យស្អាតបងសំឡាញ់អូអប់ទៅបងម៉ត់អលងល្អណាស់សាច់ចាំល្អណាស់ណាព្រេងបល័យហ្នឹងមួយអាទិត្យអប់3ថ្ងៃមួយអាទិត្យអប់3ថ្ងៃទៅ4ថ្ងៃទៅ5ថ្ងៃអប់អរនិយាយចាំទៅអប់កាន់តែច្រើនកាន់តែល្អតែដោយសារតែខ្លាចគេបងប្អូនរវល់បងប្អូនរវល់អត់មានពេលអូខេធ្វើមិនអប់មួយអាទិត្យតែបាន2ទៅ3ថ្ងៃអប់ទៅគឺស្បែកបងប្អូនស្អាតម៉ត់រលោងល្អណាចាតោះអញ្ចឹងមកនិយាយរាជនីកំមបញ្ជាក់ជូនបងប្អូនម្ដងទៀតគុណភាពល្អពូកែនេះមួយបានយកមកលក់តែជោគជ័យបានយកមកលក់បើតែមិនជោគជ័យខ្ញុំមកលួយបងប្អូនណាបើតែមិនជោគជ័យខ្ញុំមិនយកមកលួយឯងបងប្អូនតោះយកនេះជាយកចុងក្រោយសម្រាប់ចិត្តដេនហួរដល់ដេនហួរឲ្យប្តីរត់ឲ្យណាព្យាយាមឲ្យលមាស់ដេនហួរណាដែនដែនព្យាយាមធ្វើមិនឲ្យលមាស់ដែនណាតោះចាំរាជនីកំងពូកែខ្លាំងញ៉ាំទៅកំងម្ដងទៀតបងណាញ៉ាំទៅកំងម្ដងទៀតញ៉ាំទៅបាត់បញ្ហាធ្លាក់សរមាស់រ៉ាំរៃធំផ្លិនញ៉ាំទៅជួយរដូវមកទៀងទាត់ញ៉ាំទៅ
ជួយឲ្យស្បែកស្អាតមកខាងក្នុងញ៉ាំទៅកាត់បន្ថយ stress ញ៉ាំទៅកាត់បន្ថយជាប់ឈាមមុនអមោនរឿងជាប់ឈាមមុនអមោនហេតុនេះ 100% ណាកាត់បន្ថយបានខ្លះខ្លះប៉ុន្តែបើកុំម្ដងទៀតពេញបឹបអែមគុណភាពគឺនិយាយចាំទៅបានសឹងគ្រប់គ្នាប្រកែខ្លាំងអាហ្នឹងបានសឹង 100% ហ្មងណាចាតោះអញ្ចឹង35ដាក់បានពីរឹតហ្មងឃើញថ្ងៃស្រេចរឹតតែរឹតម្ដងមួយថ្ងៃរឹតម៉ាថ្ងៃឃើញស្រក់បងរឹតម្ដងមួយអូដែនចាក់រឹតពីរដងបើដែនអាសាតិចរឹតពីរដងរឹតពីរដងហើយឲ្យប្រេះរឹតឲ្យហើយប្រេះរឹតឲ្យអញ្ចឹងយើងអាចស្វីតស្វីតមកប្រេះបានអូក្លាដែនឲ្យប្រេះរឹតឲ្យអូក្លាប្តីអូក្លាញ៉ាំរឹតនេះមកហើយរឹតនេះទៅអូក្លាអីពិតជាយបល់ល្អមែនញ៉ាំរិទ្ធិនីក្រមុំឲ្យបានកលាខែហើយចាប់ដើមប្តីរឹកព្រេងប្លៃហើយអូកលាប្តីកុំចាំតែមានក្រៅលោកប្តីនិយាយមែនណាគ្មានថ្ងៃគិតផុតពីយើងទេប្តីយើងញ៉ាំរិទ្ធិនីក្រមុំបានកលាខែយកព្រេងប្លៃមកឲ្យប្តីអប់ស្បែកឲ្យណាឲ្យប្តីរឹកខ្នងរឹកធំរឹកអីចឹងទៅរឹកឲ្យស្អាតណារឹកស្បែកអប់ស្បែកឲ្យហើយអូកលាស៊ីប្តីអូអាក្រអស់ពូនេះងំពីខូចក្រតោះនិយាយលេងសើបងប្អូនតោះនិយាយសាច់ការវិញក៏មានសាច់កាប់អូដែនប្តីទេឈ្មោះដាក់ឈ្មោះប្តីឆ្ងល់ញ៉ាអូណៃយកឈ្មោះប្តីមកដាក់អូប្តីគេឈ្មោះដែនគេឈ្មោះហួដែនហួតោះអូខេអញ្ចឹងសម្រាប់បងប្អូនដែលចង់ចំណេញរាជនីកំម2ឈុត35រាជនីកំមមួយឈុតប្រេងប្រឡេម្ដងមានអ្នកសោយបាននេះគេរៀបចំកម្រងនោះបានគេសោយតោះដាក់ sticker សោយសិនអ្នករៀបកម្រងនេះខ្ញុំហើយរាជនីកំម35ដាក់បានពីមុខនេះយប់នេះបងប្អូនមានតែយប់នេះទេបងសំឡាញ់អូនសំឡាញ់ណាបងសំឡាញ់អូនសំឡាញ់35ដាក់បានពីមុខបងតេញអាហើយបងណាបងតេញអាហើយបងសំឡាញ់35ដាក់បានពីមុខ65ដាក់បានណាមុខ4មុខ65ដាក់បាន4មុខបងសំឡាញ់អូធូរត្រៃក្រាក់បង65ឡាបាន4មុខបងសម្លាញ់លឿនលឿនចុះ130បានបានមុខបាន8មុខ130ឡាបាន8មុខបងសម្លាញ់លឿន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 បងយប់នេះជាយប់ចុងក្រោយយប់នេះជាយប់ចុងក្រោយអេអូយរឹកខ្លាញ់ប្តីឡើងជារៀនប្រាអូអូយខោយកូននេះអូយកូននេះខោយមែនរឹកខ្លាញ់ប្តីឡើងជីអត់ហ៊ានប្រាទេអូយកូននេះខូចណាស់កុំខ្វល់កុំគិតសំខាន់ឲ្យយើងស្រោចក្បាលពោះអូនតែកំទាន់ចាំប្រើរិទ្ធិនីកំងសិនប្រើនេះសិនផងចាំប្រើបានកន្លះខែយើងចេញវិធីនៃការអុកឡាអូយខូចណាស់កូននេះតោះអូខេបងតោះមកមើលរិទ្ធិនីកំង35ឡាបាន2មុខក្នុងយប់នេះមានយប់នេះហេបងប្អូនសូមកក់ឲ្យហើយណាបងណា35ឡាបាន2មុខបង65ឡាបាន4មុខ130ឡាបាន8មុខបងលឿនលឿនអាលឿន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 បងលឿនលឿនអរគ្នាណាចំណាញ់ហ្មងចំណាញ់ខ្លាំងបងណាចំណាញ់ខ្លាំងចំណាញ់ខ្លាំងមែនតែនបងញ៉ាំស្រ ாய் ឡើងគីឡូអត់បងអូយម៉ូម៉ូលីដាអត់ហ៊ាននិយាយបើមានអត់ហ៊ាននិយាយរឿងហ្នឹងហ៎តោះលឿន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 ចង់កាក់ធ្វើម៉េចមីអូនមីតងៅចង់កាក់ធ្វើម៉េចបងចូលក្នុងប្រអប់សាបងចូលក្នុងប្រអប់សាតំណែងលេខ2ខ្សែចូលក្នុងប្រអប់សាតំណែងលេខ2ខ្សែចូលក្នុងប្រអប់សាតំណែងលេខ2ខ្សែបងចង់បានឈុតអីឈុតតូចឈុតធំឈុតកណ្ដាលឈុតតូច35ឡាបាន
2មុខឈុតកដាល65ឡាបាន4មុខឈុតធំ130ឡាបាន8មុខណាអូហូបងអាឈុតធំ130ហ្នឹងកំមុំពេញបឹកឈុតហ្នឹងកំមុំពេញបឹកខ្ញុំនិយាយមែនបងឈុតហ្នឹងគឺកំមុំពេញបឹកមកបងសំណាញ់បងចំណាយ130ឡាបងកំមុំហ្មងត្រូវអត់ត្រូវព្រោះអីពួកគាត់មិនសមមាញ់គាត់តែអត់ដល់កលាខែផងហ្នឹងចា៎គាត់តែតែ6ថ្ងៃកលាខែកំមុំអីច្រឡំ6ថ្ងៃ10ថ្ងៃចាអឺចែកពួកគាត់តែតា6ថ្ងៃ3ថ្ងៃ6ថ្ងៃ10ថ្ងៃអញ្ចឹងបានន័យថាគាត់ញ៉ាំអត់តាន់បានមកប្រអប់ទេអញ្ចឹងមកប្រអប់វាតម្លៃពេញ45ចុះ10ដុល្លារជូនសល់35អញ្ចឹងបងប្អូនទិញឥឡូវនេះ35គិតទៅអត់តាន់អស់35តាន់អស់ប្រអប់ផងកំមុំបាត់ណាអត់តាន់អស់មកប្រអប់ទេគឺកំមុំបាត់ទេបងប្អូនអញ្ចឹងតម្លៃវាថ្លៃបងប្អូនតម្លៃវាថ្លៃឯងហើយចុះទៅណោះបងប្អូនទិញបួទិញអាឈុត130 130ដុល្លារបាន8មុខរាជនីកំមុំ4ដក4ប្រអប់ភេងបល័យ4ដកអញ្ចឹង4ប្រអប់ហ្នឹងកំមុំពេញបឹកមកបងប្រើបើសិនជាបងប្រើមកប្រអប់បងប្រើអស់មកប្រអប់បងស្ដាប់អូនណាបងស្ដាប់ប្អូនឲ្យច្បាស់ដើម្បីចំណេញបងប្រើអស់មួយប្រអប់បងកំមុំម្ដងទៀតអញ្ចឹងមកប្រអប់ទី2ប្រអប់ទី2បងញ៉ាំមកកញ្ចក់កន្លះបានឯងនេះមកប្រអប់បងញ៉ាំមកកញ្ចក់បងញ៉ាំកន្លះបងញ៉ាំតែកន្លះកន្លះកញ្ចក់បានឯងបញ្ជាក់ជូនម្ដងទៀតច្បាស់ចាំកញ្ចក់អូខេយកកញ្ចក់ចាយមក1ប្រអប់45ចុះចុះ10ដុល្លារជូននៅសល់35នៅសល់35ណាចំណេញបាន10ដុល្លារហើយហើយខែមព្រេងប្រឡៃមកដបទៀតបើសិនជាបងទិញឈុត8 130 130បាន8មុខណា130បាន8មុខចាអឺឬដងបាត់ដល់សាច់ចំណុះម៉ែបរិយអ្នកខ្លះពីកប៉ោធំឃើញផលសំណប់ចិត្តចាយតែតែនិយាយថាអត់មែនកំណត់ថា2កំប៉ុងឃើញផលទេសំណប់ចិត្តអ្នកខ្លះ4កំប៉ុងអ្នកខ្លះ8កំប៉ុងសំណប់ចិត្តម៉ែបរិយស៊ូស៊ូបន្ថែមទៀតណាតោះចែកខ្ញុំនិយាយខ្ញុំប្រាប់ពីរបៀបញ៉ាំវិជ្ជានីកំមុំប្រាប់ផលអីក៏ដោយចាសម្រាប់សម្រាប់ធម្មជាតិគឺតែងតែប្រាប់បងប្អូនអ្នកខ្លះឃើញផលលឿនអ្នកខ្លះយូរឃើញផលវិជ្ជានីកំមុំក៏អញ្ចឹងដែរហេតុអីបានខ្ញុំប្រម៉ូសិន4ប្រម៉ូសិនឈុត8ពួកអីអ្នកខ្លះញ៉ាំមកប្រអប់អត់តងកំមុំទេតោះញ៉ាំ3ប្រអប់4ប្រអប់បានកំមុំស្រាសមកគូស៊ីក៏អញ្ចឹងដែរបរិយសំណប់ចិត្តអ្នកខ្លះខ្ញុំប្រម៉ូសិន4កំប៉ុងដើម្បីឲ្យទិញ4កំប៉ុងទៅកុំញ៉ាំ2កំប៉ុង2កំប៉ុងជូនកាក់តងឃើញផលទេបើមកកំប៉ុងអត់លក់សោះហ្មងអត់ចង់លក់ទេពួកអីមកកំប៉ុងតងឃើញផលទេតោះអញ្ចឹងសម្រាប់បងប្អូនដែលចង់ឃើញផលលឿនអូខេបងប្អូនញ៉ាំមួយកញ្ចប់ញ៉ាំមកកញ្ចប់នឹងហ្មងចាបើសិនជាបងប្អូនញ៉ាំអស់មកប្រអប់ឬ2ប្រអប់ហើយបងប្អូនឃើញកំមុំម្ដងទៀតអញ្ចឹងប្រអប់ទី3ប្រអប់ទី4បងប្អូនញ៉ាំកន្លះកញ្ចប់បានហើយណាញ៉ាំកន្លះកញ្ចប់បានហើយអញ្ចឹងមកប្រអប់បងប្អូនអាចញ៉ាំបានមួយខែចំណេញខ្លាំងមកប្រអប់បងប្អូនអាចញ៉ាំបានមួយខែចំណេញខ្លាំងបងប្អូនណាចាតែក្នុងអាការញ៉ាំដំបូងការញ៉ាំដំបូងបងប្អូនត្រូវញ៉ាំឲ្យច្រើនការញ៉ាំដំបូងបងប្អូនត្រូវញ៉ាំឲ្យច្រើនមកកញ្ចប់មកកញ្ចប់នឹងហ្មងដើម្បីឲ្យឃើញផលលឿននៅពេលដែលបងញ៉ាំឃើញផលហើយអូខេបងញ៉ាំកន្លះកញ្ចប់កន្លះកញ្ចប់បានហើយបានមកប្រអប់បានមួយខែចំណេញណាចំណេញម៉ែបូរីសំណប់ចិត្តតស៊ូបន្ថែមទៀតសំណប់ចិត្តអ្នកខ្លះ4កំប៉ុងអ្នកខ្លះ8កំប៉ុងបានឃើញផលណាបូរីណាសំណប់ចិត្តហេតោះអញ្ចឹងសម្រាប់បងប្អូនដែលចង់ចំណេញគឺមានប្រម៉ូសិនហ្នឹងឯងប្រម៉ូសិនហ្នឹងគឺចំណេញខ្លាំងចា35ដុល្លារបាន2មុខ65ដុល្លារបាន4មុខ130ដុល្លារបាន8មុខបើបងទិញអា65ដុល្លារបានរាជនីរាជនីកំមុំ2ឈុតបានប្រេងបល័យអប់ស្បែកឲ្យស្អាតពីដបបងសំណាញ់ណា2ឈុតដូចគ្នាអញ្ចឹងបាន4ឈុតបងសំណាញ់បាន4ឈុតណាចា130បានរាជនីកំមុំ4ឈុត
បានប្រេងបល័យអប់ស្បែកឲ្យស្អាត4ឈុតដូចគ្នាបងប្អូនណាចាបាន8មុខចាបើ35ដុល្លារបានវិជ្ជនីកមុំ1ឈុតបានប្រេងបល័យអប់ស្បែកឲ្យស្អាត1ឈុតដូចគ្នាបងប្អូនណាចាអញ្ចឹងគឺចំណេញប្រម៉ូសិននេះថ្ងៃចុងក្រោយបងប្អូនណាថ្ងៃចុងក្រោយតែម្ដងនេះជាប្រម៉ូសិនថ្ងៃចុងក្រោយហើយបងប្អូនចាកុំទុកឲ្យយូរកុំឲ្យរំលងណាមានតែយប់ហ្នឹងទេតែសារប្រយុទ្ធនឹងថ្ងៃចុងក្រោយបងខ្ញុំឡាយលឿនរហូតដល់ខ្ញុំឡាយម៉ោង10ម៉ោង9ម៉ោង10យប់បងខ្ញុំឡាយថ្ងៃនេះខ្ញុំឡាយតែម៉ោង7ជាដើម្បីបងប្អូនកក់ឲ្យតន់ណាដើម្បីបងប្អូនកក់ឲ្យតន់ប្រម៉ូសិនថ្ងៃចុងក្រោយប្រម៉ូសិនថ្ងៃចុងក្រោយបងប្អូនសម្លាញ់ចិត្តណារស់រាន់លឿនលឿនទាំងអស់គ្នាចារស់រាន់លឿនលឿនទាំងអស់គ្រូស៊ីលេបាត់អាឡាក់ស៊ីអាឡាក់ស៊ីភ្នែកអឺហូអាអាឡាក់ស៊ីភ្នែកលំងភ្នែកនឹងមែនអូនបើលំងភ្នែកកាហាយភ្នែកអាសាហៀទៅភ្នែកអីហ្នឹងមានអ្នកហូបបាត់តាហួរចាតោះអូខេបងប្អូនអញ្ចឹងសូមបងប្អូនចូលក្នុងប្រអប់សារចូលក្នុងប្រអប់សារទម្លាក់លេខ2ខ្សែដើម្បីយករាជនីក្រមុំណាចូលក្នុងប្រអប់សារទម្លាក់លេខ2ខ្សែដើម្បីកក់រាជនីក្រមុំបងប្អូនណាកក់រាជនីក្រមុំទាំងអស់គ្នាបងងាយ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 ណាងាយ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 កក់រាជនីក្រមុំកុំចាំយូរកុំចាំយូរបងសំឡាញ់ណាកក់រាជនីក្រមុំទាំងអស់គ្នាមកលេអូនណាអូនឯងទៅប្រាក់ភីឲ្យទៅអា 1&1 ទិញអាគុំមកចាទៀតមកចាគុំគុំមានច្រើនមានរូបមានច្រើនរូបចាចាប់ទៅយ៉ាទេចាទៀតមកតោះអូខេតោះបងបងស្រីស្រីគ្នាយើងមួយម៉ានចាអត់ដឹងហងសុខភីឲ្យភីទិញតែអីវាយកលុយបចាយវិញស្រីស្រីគ្នាយើងសំណាប់ចិត្តលឿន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 កោរិជនីក្រមុំទៅអស់គ្នាណាមុនឌីសំណាប់ចាស្រីមិនគេតាក់តងទៅណាមុនឌីបងសំឡាញ់លឿនលឿនបង65ដុល្លារអូ65ដុល្លារមកក្រមុំមកបងបងមុនឌីអឺភីច្រើនអឺគាត់ប្រើមួយខែហ្នឹងឃើញក្រមុំម្ដងទេព្រោះអីខ្ញុំយូរខ្ញុំប្រើឃើញលទ្ធផលយូរជាងគេណាមួយខែមិនឃើញផលអ្នកខ្លះកាលាខែអញ្ចឹងបងប្អូនដែលទិញ2ឈុត65ដុល្លារឬក៏130ហ្នឹងគឺឈុតក្រមុំហីមកក្រមុំហ្មងអឺបងសារ៉ូសំណាប់ចិត្តថែនេះគ្នាបងថែនអើយមានណានៅក្បែរអូនទៅចាក់អូនអលីងជ្រុកទៅណាកត់ឈ្មោះគេអូខេឈ្មោះគេធីនីធីនីហៅមកជ្រុកវិញមើលចៅខ្ញុំអលីងអេមកលងឡើងហីអូខាងកក់សក់កន្លះខែក៏ស្នាប់ចិត្តចង់កាត់សក់សេះអូដល់ពេលដកមោះទៅអត់ស្អាតទេពាក់មោះស្អាតវិញអឺអត់មានណាសារមិនសារខ្លួនឯងហ្នឹងអាមីឲ្យទៅទិញឲ្យទិញអាប្រដាប់គុំមកចាយគ្រប់គុំគ្រប់គុំដេញអីដេញស្អីគេរ៉ូមីអូរ៉ូមីអូវាពាក់មួកយ៉ាងរ៉ូមីអូជូលីស្នេហាប្រទេសគេយើងទុំទាវគេរ៉ូមីអូតើបងប្អូនកាយរាជនីក្រមុំបងអុយពាក់ត្រូវក្បួនមកគេទេលោកពាក់ចេះហ្មងចេះហ្មងបងតើបងកាយរាជនីក្រមុំអ្នកគ្នាបងសំឡាញ់ណាចង់ក្រមុំម្ដងទៀតចូលមកបងចាអឺ ICI ស្នាប់ចាត់មិនទាន់មានគ្រូសាញ៉ាំញ៉ាំមិនបងមិនទាន់មានគ្រូសាញ៉ាំមួយថ្ងៃមកកញ្ចប់ដូចគ្នាបើសិនជាអូនចង់បាត់ក្លាក់សចាបងវិធីវីគូស៊ីលេបួបងលេបួនបានបងយកធ្វើទុកណាបងសំឡាញ់បងវិធីវីខ្លាចធ្វើទុកណាបងសំឡាញ់ហូបបានបងហូបបានតែខ្លាចធ្វើទុករាជនីក្រមុំអ្នកអត់ទាន់មានគ្រូសាញ៉ាំទៅដើម្បីអីការពារមហារិទ្ធមកស្បូនកាត់បន្ថយជាំកាត់បន្ថយមុនអត់មុន
ទី1ទី2ចាបំបត្តិបញ្ហា stress ជួយរដូវមកទៀងទាត់បំបត្តិបញ្ហាធ្លាក់សរទំផ្លឹងដល់រ៉ៃបងរាជនីកំងធ្លាក់សរទំផ្លឹងដល់រ៉ៃបកាយណារាជនីកំងបងធ្លាក់សរធំផ្លឹងរបស់រ៉ាំរ៉ៃពូកាយណារៀងរដូវមកទៀងទាត់រាជនីកំងបកាយណាបងសំឡាញ់រាជនីកំងពូកាយណាបងសំឡាញ់ណាពូកាយខ្លាំងបងធ្លាក់សរធំផ្លឹងរ៉ាំរ៉ៃពូកាយជួយឲ្យឆ្អឹងរឹងមាំជាពិសេសបើសិនជាមកអ៊ំមីកមីជុកណាហើយហៅវាមកជួយឡាយចាទេតណាអូរាជនីកំងបងបងអឺ sport ឆ្អឹងឈឺឆ្អឹងឆ្អែងក៏ប្រកែដែរអឺបាកកប្រហែលជា3ថ្ងៃទេបានបង2ថ្ងៃ2ទៅ3ថ្ងៃទេបានបងសំឡាញ់ណាណាកំពុងស្ពឺសុដីណាណាកំពុងស្ពឺចាម្ដងទៀតបងណារាជនីកំងសម្រាប់មកអ៊ំចាសម្រាប់មកអ៊ំដែលអស់រដូវសម្រាប់មកអ៊ំដែលអស់រដូវហើយឈឺឆ្អឹងជាឆ្អែង sport ឆ្អឹងឈឺជង្គង់រាជនីកំងពូកែណាស់បងពូកែណាស់មកអ៊ំណាពូកែណាស់មកអ៊ំចាសិលាខ្សែគេតកតងទៅណាសិលាណាចាអញ្ចឹងសម្រាប់បងប្អូនចាចង់កក់រាជនីកំងបានតម្លៃទូថ្លៃបានការថែមសូមបងប្អូនកក់ឲ្យហើយបងណាចង់កំងម្ដងទៀតចូលមកខ្ញុំញ៉ាំបងប្អូនមើលណានេះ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 ខ្ញុំញ៉ាំរាជនីកំងបងប្អូនមើលនេះអូយលេងគេត្រាក់លេខខ្ញុំញ៉ាំរាជនីកំងឲ្យបងប្អូនមើលឲ្យបងប្អូនមានទំនុកចិត្តឲ្យបងប្អូនដឹងថាអូរាជនីកំងល្អញ៉ាំអស់ពីកំប៉ុងហាក់ធ្វើទុកទេអាអូខេបងវិទ្យាវិអត់ធ្វើទុកឡើងបានបងឡើងបានបងវិទ្យាវិសំណប់ចិត្តអូនឡើងបានបងសំណាញ់ឡើងបានតោះតោះតាជ្រូកហើយជ្រូកមកជួយណាចែតោះអូខេបងខ្ញុំញ៉ាំរាជនីកំងបើហើយបងប្អូនមើលណានេះញ៉េខ្ញុំញ៉ាំរាជនីកំងបងហើយឲ្យបងប្អូនមើលហូបបងរាជនីកំងល្អរាជនីកំងល្អបងណាចាឲ្យបងប្អូនវិលទៅរកភាពក្រមុំម្ដងទៀតអូហូយកូនមួយកូនពីរកុំឲ្យបាច់បាក់ចិត្តទេបងកូនមួយកូនពីរកូនបីមិនភ័យមិនបារម្ភមិនខ្លាចរឿងអត់ដូចក្រមុំមេខ្លាចប្តីមិនស្រឡាញ់ខ្លាចប្តីទៅរកអ្នកក្រៅអូបងមិនភ័យទេប្តីមិនទៅរកក្រៅទេបងព្រោះអីបងដូចក្រមុំម្ដងទៀតឯណាញ៉ាំទៅស្បាយបងស្អាតមកខាងក្នុងទៀតណាញ៉ាំទៅបាត់ធ្លាក់សោធំខ្លាំងរបស់រ៉ាំរ៉ៃញ៉ាំទៅរដូវមកទៀងទាត់ញ៉ាំទៅកាត់បន្ថយជាន់ឈាមញ៉ាំទៅបាត់ឈឺឆ្អឹងស្ពតឆ្អឹងឈឺជង្គង់ម៉ាក់ញុំឲ្យគាត់ប្រសាដើម្បីបំបត្តិបញ្ហាឈឺជង្គង់ឈឺជង្កេះស្ពតឆ្អឹងណាការពារបងញ៉ាំទៅកាត់បន្ថយ stress បានទៀតតែបង stress បងរករឿងប្តីនិយាយមែនណាបង stress បងរករឿងប្តីបងហូបរាជនីកំងបងញ៉ាំរាជនីកំងអារម្មណ៍បងស្រស់ថ្លាអត់ stress ហេអត់ stress បងរករឿងប្តីហេអញ្ចឹងខ្ញុំនិយាយបងណាសូមបងកក់រាជនីកំងមហាប្រម៉ូសិនថ្ងៃចុងក្រោយប្រម៉ូសិនរាជនីកំងគឺថ្ងៃចុងក្រោយហើយបងប្អូនមានថ្ងៃណាទៀតទេបងណា $35.2 $35.2 $65.4 $130.8 ម្ដងទៀតបងណាម្ដងទៀត $35.2 $65.4 $130.8ណាប្រម៉ូសិនថ្ងៃចុងក្រោយប្រម៉ូសិនថ្ងៃចុងក្រោយថ្ងៃចុងក្រោយបងប្អូនលឿនលឿនលឿនណាចាអានម៉ែបរិយសំណាក់ចិត្ត
អូថ្ងៃនេះម៉ែបរិយទៅដែរណាម៉ែបរិយអរគុណមិនទៅជួបទេម៉ែបរិយអត់មានទៅជួបទេឃើញនៅក្រៅអញ្ចឹងហៅផងអរគុណម៉ែបរិយថ្ងៃក្រោយឃើញចាស់នៅក្រៅហៅផងអត់ហៅប្រយ័ត្នខឹងប្រយ័ត្នខឹងណាខឹងបាត់ទៅហៅមានហៅទេនោះដឹងអត់ហៅហ្មងម៉ែបរិយតោះថ្ងៃក្រោយឃើញចាស់ហៅផងម៉ែបរិយតោះអូខេបងអូនអញ្ចឹងបងប្អូនបញ្ជាក់ជូនបងប្អូនណាចូលក្នុងប្រអប់សារតម្លាក់លេខ2ខ្សែបងប្អូនចូលក្នុងប្រអប់សារតម្លាក់លេខ2ខ្សែដើម្បីយករាជនីក្មុំណាដើម្បីយករាជនីក្មុំអត់ញ៉ាំទេថ្ងៃនេះផឹកតែទៅទៀតណ៎ណាបាយអត់មានទេចាំតបពីគេណាតោះសូមបងប្អូនកក់រាជនីក្មុំមកហើយចំណាញ់បងណាបងប្អូនកក់បងប្អូនចំណាញ់បងប្អូនកក់មកបានការជួយកន្លែងបងប្អូនកក់មកបានការខែ2មុខ35ឡា35ឡាបាន2មុខ65ឡាបាន4មុខ130ឡាបាន8មុខលឿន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 កក់រេនីកំមុំបងតាកក់រេនីកំមុំចាំងកំមុំម្ដងទៀតតាចាំងកំមុំម្ដងទៀតកក់បងចាំងកំមុំម្ដងទៀតលឿនលឿនតាឥឡូវឲ្យជួបប្រមូលសិនម្ដងអរគុណចាំបងឥឡូវឡាយបានក្លែបងណាអេបាក់ក្លែបមកផ្លែទេបងមកមកទេបងណាវាច្រំមកក្លែបបងប្អូនតាបងតាថ្ងៃនេះខ្ញុំបញ្ជាក់បងណាចឹងបញ្ជាក់ថ្ងៃនេះជាប្រម៉ូសិនថ្ងៃចុងក្រោយបងណាប្រម៉ូសិនថ្ងៃចុងក្រោយស្នាប់ចិត្តប្រម៉ូសិនថ្ងៃចុងក្រោយបងណាបើសិនជាបងទិញមិនតាន់ទេបងអត់បានប្រម៉ូសិនការថែមការចុះទេបងណាអញ្ចឹងរੂរាន់ឡើងបងណាលឿនលឿនប្រហែលបងគាត់ឆាចូលប្រអប់សាបានតែវ៉ាន់ណាគ្រាន់តែចូលប្រអប់សាបងណាទម្លាក់លេខ2ខ្សែបងទទួលបានអីវ៉ាន់ស្នាប់ចិត្តអូនណាតោះលេខទូរស័ព្ទ2ខ្សែចូលមកបងទម្លាក់លេខទូរស័ព្ទ2ខ្សែចូលមកស្នាប់ចិត្តណាងាយស្រួលមែនតែនបងបានរីកចរនីរីកចរនីហើយចាំទូអសវិញបងណាបងបានរីកជីក្មុំយុទ្ធប្រាតែបងណាតោះមួយប្រអប់តម្លៃពេញ90អាចសុំទៅប្រអប់តម្លៃពេញ45មួយប្រអប់តម្លៃពេញ45បងឆាចូលប្រអប់សាឥឡូវបងណាបងឆាចូលប្រអប់សាឥឡូវណាបងណាបងឆាចូលប្រអប់សាឥឡូវបញ្ចុះឲ្យបង10ដុល្លារសល់35ឯថែប្រេងបល័យសាច់ចាំអំលេខ្លាញ់អបស្បាយអសតម្លៃ30ឡាយបងមួយទៀត35ឡាយបងបាន2មុខ35ឡាយបងបាន2មុខបងណាចង់បានសុំលេខសាប់ពីខ្សែឆាចូលបបផ្សារលេខទូរស័ព្ទពីខ្សែឆាចូលបបផ្សារស្ម័គ្រចិត្តណាញ៉ាំទៅកុំម្ដងទៀតបងណាហៅឡូបងឡូសាប់សុំតាក់មួយអូយខ្ញុំបាយបាយជួបគាត់មកខ្ញុំកំពុងជប់ឡាយទៅក្រាបឯណាគេទៅគាត់មកហើយញ៉ាំនៅបន្ទប់ឡាយគាត់ទៅក្រាបហើយណាយ៉ាសាភីសុំតាក់ម្ដងតាបងប្អូនខ្ញុំសុំធ្វើការ share មួយសិនបងណាសុំធ្វើការ share មួយសិនទូរស័ព្ទកាន់ comment ប្រវាក់មើលខ្លាំងបងអូនអើយទូរស័ព្ទមកកាន់ comment ពេលហ្នឹងនេះអូខេតាអញ្ចឹងបញ្ជាក់បងណាប្រម៉ូសិនឈុត35ឈុត65បងណាឈុត130មានថ្ងៃមានតែក្នុងថ្ងៃនេះទេបងណាមានតែក្នុងថ្ងៃនេះទេបើបងអត់ទិញអាហ្នឹងទេគឺបងបានប្រម៉ូសិនហ្នឹងឯងតារីករីក្រមុំញ៉ាំទៅជួយក្រមុំម្ដងទៀតបងណាជួយឲ្យក្រមុំម្ដងទៀតជួយឲ្យសាច់ស្អាតបងណាបាត់បញ្ញាមុនអកម៉ូនជួយសាច់សបងណាបងរួនទ្វាមាសណាសំខាន់សម្បត្តិយើងទឹកណែនមួយខ្លាំពូកែលេខ1ឯកទេសបញ្ញារស្ត្រីធាក់សរដូវមកមិនទៀងឯងរីករីកំងជួយបាត់ប្រកែបងណាតាមកបោតត្រៃពេញ45បងទម្លាក់លេខចូលប្រអប់សាឥឡូវបងណាបងទម្លាក់លេខចូលប្រអប់សាឥឡូវបញ្ចុះបង10ដុល្លារសល់35
ថែមប្រេងបន្លៃសាច់ចាំរំលីខ្លះឲ្យស្បែកសតម្លៃ30បង1បងណាបើបងយកឈុតកណ្ដាពីប្រអប់90បងកាឥឡូវចូលបង25ដុល្លារសោះ65ឯងថែមប្រេងបន្លៃសាច់ចាំរំលីខ្លាញ់ហើយបង2បងណាបើបងយកឈុតធំត្រាយពេញ180បងតម្លែលេខចុះអបសាឥឡូវបញ្ចុះឲ្យបង50ដុល្លារសម130ឯងខែភេតលេបង4បងណាបងចង់មកលេខសាពីខ្សែឆាចុះភេសម្រាប់ចិត្តលេខទូរស័ព្ទពីខ្សែឆាចុះភេបងណាអបប្រវាយនឹងការកាក់បងងាយស្រួលបងណាបងស្រីចង់សួរប្រពន្ធអ្នកសមមិនបាត់សមមានអីជួយបងបើគាត់ចាក់សមបាត់ទេបើគាត់ញ៉ាំស្រ័យគូស៊ីគូជាមួយនឹងរាជនីក្រមុំបងណាបញ្ហាចាក់សមបងគាត់ញ៉ាំស្រ័យគូស៊ីគូជាមួយនឹងរាជមួយតឡាន់រាជនីក្រមុំមកបងណាបងចង់បានឆាតចុះអបសាបងគុំដាក់អីការឡាយបងណាគេចោទទៅបងសម្លាញ់បងណាចុះអបសាវិញបងដែលឡាគេចោទទៅតេតទៅនៅបងឯងរੂទៅរੂជាតិទឹកផ្លែឈើចឹងមកណាអបប្រវាក់ញ៉ាំបងរੂជាតិទឹកផ្លែឈើជួអែមកប្រយោគទៅលក្ខណៈវាទឹកទឹកតពាំងបីជួបងអបប្រវាក់ញ៉ាំមិនស្រួលញ៉ាំមែនតើបងណាស្រួលញ៉ាំណាអបប្រវាក់ឯងអត់ចិត្តណាអបប្រវាក់ការញ៉ាំបងស្រួលបំផុតក្នុងការញ៉ាំបងណាមែនញ៉ាំទៅល្វីងដូចឆ្នាំនេះគឺមែនទេបងជាប្រភេទចំណីអាហារបងណាបន្លែបៃតងស្នាប់ចិត្តអបប្រវាក់ការញ៉ាំឯតាណាបងណាខ្ញុំថ្ងៃហ្នឹងអត់សូវស្វាហាប់ការចៃម៉ានបងព្រោះយមិញមកប្រាំព្រឹកបានគេងអញ្ចឹងនិយាយសិបបានក្បោះក្បាយម៉ានណប់ចិត្តអើយតាបញ្ជាក់ជូនបងប្អូនបន្តិចរាជនីក្រមុំញ៉ាំទៅជួយគេខ្លះសម្រាប់បងប្អូនស្ត្រីក៏បានដល់កូនធម្មតាអ្នកបានដល់កូនតែជួបបញ្ហាទីមួយគឺអីសដន់យើងគឺនិយាយធ្លាក់ត្រាត់ចាវិជ្ជាការប៉ិតសដន់យើងគឺនិយាយធ្លាក់អីបងណាមួយវិញទៀតគឺអត់តឹងណែនរសាទីគេបងសម្លាញ់ណាប៉ុន្តែរាជនីក្រមុំជួយឲ្យសដនយើងតឹងណែនមូខ្លំស្អាតណាបងណាបងរួនធ្វើមីក្រមុំម្ដងទៀតមានភាពជឿជាក់លើខ្លួនឯងណាសំខាន់គឺសាច់សសាច់ថ្លាពីខាងក្នុងបងសម្លាញ់មិនបាត់កាត់ថយបញ្ញាមុខដកមូនណាជួយមិនបាត់បញ្ញាធាក់សរស់ស្ត្រីពូកែលេខ1តាប្រមូលតែផ្សេងបងណា1ប្រអប់តម្លៃពេញ45បងទម្លាក់លេខចុះប្រអប់ខ្សែឥឡូវបញ្ចុះជូនបង10ដុល្លារសល់35ខែប្រេងបល័យសាច់ចាំរំលែកខ្លាញ់តម្លៃ30បង1បងណា35ដុល្លារបងបាន2មុខ35ដុល្លារបងបាន2មុខបងណា35ដុល្លារបងបាន2មុខ1ប្រអប់តែពេញ45បើបងកាក់ឥឡូវចុះជូនបង10ដុល្លារសល់35ខែប្រេងបល័យបង1បើបងយកឈុតកណ្ដាពីប្រអប់90បងតែឥឡូវកក់ឲ្យចុះឲ្យបង25ដុល្លារសល់65ខែប្រេងបល័យបង2ណាបើបងយកឈុតធំ130សំទោសត្រៃពេញ180បងតម្លៃលេខពីខ្សែជុំអបសាឥឡូវចុះជូនបង50ដុល្លារ330ឯថែភេបលេបង4បងចង់បានឆាទៅភេសម្រាប់ទឹកអំណាចយូរបងណាបន្លាយឥឡូវព្រោះខ្ញុំមួយគេដល់ដល់ចុងជើងឯងបងចាបងខ្ញុំចុះហូប5ឆាជុំភេបងសម្លាញ់និយាយរួមតចាំបងបងតម្លៃលេខព្រោះគេចោទទៅអញ្ចឹងឯងខ្ញុំទិញគូស៊ីពីកំប៉ុងចុះកូនខ្ចីហូបគូស៊ីបានអត់បងនិយាយរួមតអូបងសម្លាញ់កូនខ្ចីញ៉ាំស្រ័យគូស៊ីល្អលេខ1កូនខ្ចីញ៉ាំស្រ័យស៊ីល្អលេខ1បងសម្លាញ់អត់មានផាយប៉ះពាល់ដល់សុខភាពបងអ្នកតងូនកូនខ្ចីហូបគូស៊ីល្អខ្លាំងណាស់សម្រាប់ចិត្តអត់មានផាយប៉ះពាល់ឲ្យបងនៅម្លេចង់ទៅឆាចុះភ័យបងសម្លាញ់ណាឆាចុះភ័យដល់ចិត្តអូនឆាចុះភ័យបើមីបញ្ជាក់បងណាអ្នកតងូនកូនខ្ចីហូបស្រ័យស៊ីមានផាយប៉ះពាល់ឲ្យបងសម្លាញ់ល្អណាស់សុខភាពល្អតែបែរដល់តកូនបិចទូសាប់លឹងស្លុបអញ្ចឹងអ្នកណាគេខាបោះស្លេងលឺខ្លាំងមែនលោកបងសម្លាញ់យកឈុត35ឆាចោភេបងបញ្ជាក់បងណាកុំត្រែងការឡាយសុំលេខទូរស័ព្ទឆាចោភេ
សុំលេខទូរស័ព្ទឆាចុកភ័យបងណាកុំតឡៃការឡាយបងសម្លាញ់កាច់ចោលទេទៅសុំបងឆាចុកភ័យបងសម្លាញ់តោះសុំម្ដងទៀតបងណារាជនីក្រមុំញ៉ាំទៅជួយគេខ្លះសម្រាប់បងបងស្ត្រីដែលគាត់បើដល់កូនណាតែជួបបញ្ញាសន្តិធ្លាអីក៏អត់អញ្ចឹងជួយសន្តិយើងទឹកណែនមួយខ្លាំឡើងវិញសម្រាប់ម៉ាក់យាយម៉ាក់អ៊ំដែលមានវ័យចំណាស់កាត់បញ្ញាឈឺឆ្អឹងឈឺឆ្អែងរាជនីក្រមុំជួយបកការលេខ1បងណាជួយបកការលេខ1បញ្ជាក់រាជនីក្រមុំរបស់ខ្ញុំមិនញ៉ាំបានតែមនុស្សចាស់ទេណាហើយក៏មិនញ៉ាំបានអ្នកដែលគាត់មានគ្រួសារហើយដែរគឺញ៉ាំបានគ្រប់វ័យតែម្ដងមកណាគ្រប់វ័យតែម្ដងបងសម្លាញ់សម្រាប់ម៉ាក់អ៊ំមានវ័យចំណាស់ជួយបាត់បញ្ញាស្ពតឆ្អឹងឈឺឆ្អឹងឈឺឆ្អែងណាបងបងស្ត្រីក្រមុំគាត់មានគ្រួសារញ៉ាំទៅជួយការពារនឹងជួយបាត់បញ្ញាធាក់សរុសស្ត្រីការពារបញ្ញាជំងឺមហារីកមកស្ពតទៅថ្ងៃអនាគតណាពូកាលេខ1ហើយសំខាន់ជួយកាត់ថយបញ្ញាមកអមូនធ្វើអារម្មណ៍នឹងស្រស់ស្រាយអារម្មណ៍ល្អបងណានឹងឯងអ្នកណាបញ្ហាស្មុគស្មាញគិតច្រើនអីហ្នឹងញ៉ាំទៅអារម្មណ៍ស្រស់ស្រាយល្អខ្លាំងណាបងណាហើយសម្រាប់សាច់សសាច់ស្អាតសាច់ខ្លាពីខាងក្នុងតោះឈុត35មកប្រអប់ត្រៃពេញ45បងតម្លាក់លេខចុះប្រអប់សាឥឡូវចុះបង $10 សល់35ទេថែមពេញបលែបង1ណា35ដុល្លារថែមពេញបលែបង1បើបងយកឈុតកណ្ដាពីប្រអប់90ចុះបង25ដុល្លារសល់65ថែមព្រៃបលែបង2បងណាបើបងយកឈុតធំ180ដុល្លារបងតម្លាក់លេខកក់ចុះប្រអប់សាឥឡូវចុះឲ្យបង50ដុល្លារសល់130ថែមពេញបលែបង4ប្រម៉ូសិនថែមប្រម៉ូសិនចុះនេះលក់ឯណាថ្ងៃចុងក្រោយបងណាលក់យប់នេះគឺយប់ចុងក្រោយចាប់ពីសាយតើមានប្រម៉ូសិនការថែមការចុះអញ្ចឹងឯងណាថ្ងៃចុងក្រោយហើយបងណាអើគូស៊ីពីកំប៉ុងចាំតិចបងខ្ញុំដាក់វាប្រម៉ូសិនឲ្យបងចាំតិចបងណាខ្ញុំសុំប្រម៉ូសិនកក់រីជេរីកំប៉ុងសិនបងណាគូស៊ីចាំតិចមានរ៉មនេះក្តៅម៉េះក្តៅហ្មងណាបងមកជួយកាច់សិនជាឲ្យអូនបងជួយកាច់សិនជាបាយចុះមកខាងក្រោយមើលបងតើបងសម្លាញ់បញ្ជាក់បងតិចបងណាបញ្ជាក់បងសាជាថ្មីណាបងសម្លាញ់ប្រម៉ូសិនយកនេះជាប្រម៉ូសិនថ្ងៃចុងក្រោយហើយបងណាជាប្រម៉ូសិនថ្ងៃចុងក្រោយហើយបើសិនជាបងកក់យកនេះទេគឺបងមកប្រម៉ូសិនអញ្ចឹងឯងបងសម្លាញ់ណាបញ្ជាក់បងឡើងវិញម្ដងទៀតនេះជាប្រម៉ូសិនយកចុងក្រោយបងណាតទៅមកឈុតអត់មានការថែមានការចុះពីរឈុតអត់មានការថែមានការចុះទេណាបងណាអញ្ចឹងបងចង់មកប្រម៉ូសិនការចុះបងទិញហើយចាបងយកឈុត35ឆាតចុះពេលបងសម្លាញ់តខ្ញុំប្រម៉ូសិនម្ដងហើយសុំប្រម៉ូសិនស្រ័យស៊ីវិញបងណាហេមិញក្តៅថានេះហ្នឹងអាកែសិនជាឲ្យហ្នឹងតែអីទេតលើបានហើយឥឡូវយីអត់អីអត់អីអត់អីគាត់ទេអត់អីយ៉ាឡាយនេះវាក្តៅបងឯងខ្ញុំសន្យាសឹកមកក្បោះក្បាលមកព្រោះខ្ញុំមួយខ្ញុំបងភ្នែកអ្នកថាមហាតបងសម្លាញ់មិនសេតែអត់ចិត្តអត់ចង់ជឿភ្នែកតាបងប្អូនអឺរីករីកុំមកកោខ្ចីកោខ្ចីបើសិនអូនជុំបាក់ដល់កូនបើអាចប្រើបានអូនណាចាស់ហូបអីសោះមែនខ្ញុំញ៉ាំស្រ័យផ្សេងផឹករីករីកុំមកសម្លាញ់ថ្ងៃនេះអាលក់ដូចចង់ដូចសើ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 មកចាំតាសូមប្រម៉ូសិនកក់រីករីកុំម្ដងទៀតណាបងណាខ្ញុំសូមបើប្រម៉ូសិនកក់រីករីតែឡានរីករីកុំម្ដងទៀតស្នាប់ចិត្តមកបងនេះជម្រាបលាមកណាខ្ញុំសូមបិទខាងនេះមួយសិនពីខ្មៅវិញមកឃើញខ្ញុំសូមប្រម៉ូសិនកក់រីករីកុំឲ្យបងម្ដងទៀតមួយប្រអប់តម្លៃពេញ45បងណាមួយប្រអប់តម្លៃពេញ45ប៉ុន្តែបើបងទៅឥឡូវបងណាបញ្ចុះឲ្យបង$10សល់35ទេមកបងតម្លៃពេញ45ណាបើបងកក់ឥឡូវលក់បង35ទេថែមពេញបលែបង1ណាបើបងយកឈុតកដាឈុតកដាពីប្រអប់90បងតម្លៃលើចុះប្រអប់សាឥឡូវចុះឲ្យបង25ដុល្លារសល់តែសា65ទេថែមពេញបលែនេះបង2បើបងយកឈុតធំ180ដុល្លារ
ចូលឲ្យបង50ឡា330បងណាបងបាន24ចង់បានលេខសាក់ពីខ្សែចូលប្រអប់សាបងសម្លាញ់ប្រម៉ូសិនលក់បងតែថ្ងៃនេះណាលក់ឲ្យបងតែយប់នេះយប់ចុងក្រោយតតតែមានប្រម៉ូសិនដល់ទៀនមកចិត្តចង់បានលឿនបងសម្លាញ់បងចង់បានកុំតែលេងការឡាយបងឆាតចូលប្រអប់សាបងណាតែលេងការឡាយកាចោលទេទៅបងនេះត្រាក់ចូលប្រអប់សាល្អជាស្នាប់ចិត្តតអញ្ចឹងខ្ញុំសុំប្រម៉ូសិនកក់ស្រ័យគូស៊ីបងណាស្រ័យគូស៊ីក៏មានស្តុកដែរបងស្រ័យគូស៊ីក៏យើងប្រម៉ូទទួលកក់នេះកាក់នេះគ្នាឡៃល្ងឹតស្លុបមកបកាច់យកអត់នេះភ្លើងមានពលឺនេះសុវហើយសោះបងថានេះខ្ញុំសុំដោខាងទូរស័ព្ទមួយសិនកង់ពលឺមកបងអូនណាតាសុំប្រម៉ូសិនស្រ័យសម្បត្តិគូស៊ីបងណាស្រ័យសម្បត្តិគូស៊ីក៏មានស្តុកដែរបងចង់បានទៅទទួលកាក់នេះគ្នាបងណានៅពេលចុះស្តុកទៅតាក់តងទៅបងតែបងក៏ឥឡូវទៅមានប្រម៉ូសិនការថែមការចុះបងសុំប្រម៉ូសិនគូស៊ីមើលបងបាត់បងសុំនោះសាប៊ូ2ដុំម៉ាស់មួយឯកាត់ស្បែកបដកកាត់ស្បែកមួយម៉ាស់តាសម្រាប់ពុកម៉ែបងប្អូនណាដែលកំពុងតែមានបញ្ហាជំងឺឈឺនៅក្នុងខ្លួនពិបាកចិត្តអត់ឈឺពិបាកចិត្តអត់ត្រូវតែពិបាកចិត្តទេបងគ្មានអ្នកណាថាឈឺហើយសុខចិត្តទេត្រូវទេបងតែឈឺគឺពិបាកចិត្តដែរណាប៉ុន្តែបងប្អូនខ្លះគាត់ឈឺហើយគាត់អត់ដឹងថាគាត់ទៅគួរទៅណាណាតែងាយមកព្រោះបានជាពីជំងឺអូខេតោះឥឡូវយើងផ្លឹកដល់ស្រ័យបងណាស្រ័យគូស៊ីក្រុមមុនសម្រាប់សម្ជាតិជួយបានពូកែលេខ1បកាច់យកទូរស័ព្ទនេះអើយអញអញកងពលឺហ្មងបងកងសហាយហ្មងណាតោះស្រ័យគូស៊ីបោះក្រុមមុនសម្រាប់ធម្មជាតិបងណាជួយបានពូកែលេខ1អ្នករឺដងបាចូលមកស្ដាប់ចិត្តអ្នករឺដងបាតឬដងច្រមុះស្វាងភ្នែកញោមភ្នែកទៅខ្លាំងភ្នែកចូលមកដល់គ្នាស្ដាប់ចិត្តណាបញ្ញាឈឺដៃឈឺជើងហើមដៃហើមជើងឈឺក្បាលជង្គង់អាខ្លាំងជង្គង់បងណារោគស្ត្រីធាក់សរដូវមកមិនទៀងឈឺចុកចាប់ឈឺចុកពោះពេលមករដូវស្រ័យគឺជួយបកការលេខ1បងណាការតែញ៉ាំសាច់យើងកាន់តែស្អាតថ្មីបែរងាយចាស់ឲ្យបងសម្លាញ់ណាជួយបានតែសម្រាប់ជួយបានទាំងសុខភាពជួយបានទាំងសម្រាប់អញមុំបងប្អូនទូសាប់ខ្ញុំខ្ញុំអញ្ញាអោយវាកង់ពលឺហ្មងណាឡាយសេកាត់ទៅវាមកកង់ពលឺចឹងនេះចាប់ហ្មងចាអូនសម្លាញ់ចាំបងមើលឆាតណាស្រ័យនេះតើមានស្តុកឯពើមានចង់បានកាក់ទុកពើណាបងសុំមានយ៉ាងណាទេបងណាវាអូឡានក្តៅមកលោកព្រះអើយតាស្នាប់ចិត្តលឿនៗបងណាស្រ័យសម្បត្តិគូស៊ីសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាជំងឺឈឺនៅក្នុងខ្លួនក៏បានសង្ឃឹមបងស្រ័យគូស៊ីជួយបកកែលេខ1បងណាបញ្ហាជំងឺទឹកនោមផ្អែមទឹកនោមប្រៃឈឺសន្លាក់ហើមហើមជួយបកកែលេខ1ឈឺក្បាលជាប្រចាំថាល់ថៃអស់ដំណាសាកកខ្ចប់បញ្ហាសាប៉ូឡាតបកកែលេខ1បងណាឬដងបាតបកកែលេខ1ដុំគេគ្រប់ប្រភេទបកកែលេខ1តែសួរថាអ្នកលោកនិយាយប៉ះណាបងជឿជាក់អត់ទេបងណាធម្មតាបងអ្នកលោកគេមិនជាប្រាប់ថារបស់គេអស់ទេបងសួរថាស្រ័យគូស៊ីបកកែអត់អ្នកណាក៏និយាយថាអួតថាបោះគេប្រកែដែរបងចាស់គឺប្រកែគឺវាល្អតែសំខាន់បងជឿជាក់អត់បើសិនជាបងជឿជាក់បងទិញប្រើបើបងមិនទាន់ជឿជាក់បងតាមតាមមើលបងស្រអនឡាញខ្ញុំឡាយបន្តទៀតសិនបងណាចាំបងជឿជាក់ចាំបងទិញប្រើក៏ថៃដែរបងសម្លាញ់ណាតោះមានប្រម៉ូសិនជាពិសេសណាបងណាមានប្រម៉ូសិនជាពិសេសបងសម្លាញ់ទាំងអស់គ្នាអើយបងគុំតម្លាក់លេខអីបងសម្លាញ់ឆាតចូលប្រអប់សាបងសម្លាញ់ទុំលាក់លេខចូលប្រអប់សាបងណាមកតែលេងការឡើងខ្ញុំចោលតេទៅបងឯនេះតាស
ារាយសមុទ្រគូស៊ី2កំប៉ុងតម្លៃ86ដុល្លារបងហូបបាន2ខែកន្លះទៅ3ខែកន្លះបងណាឥឡូវនេះប្រម៉ូសិនជាពិសេស2កំប៉ុង86បញ្ចុះបង10ដុល្លារសល់76ខែមកសារាយបិទភ្លាមសល់ភ្លាមបិទជាប្រចាំជាបាបញ្ហាមុខជ្រួញ40ដុល្លារបងប្រអប់ប៉ុន្តែអត់មានស្តុកស្តុកឲ្យបងណាសូមបងកាក់ទុកសំបងតម្លាក់លេចុះប្រាប់សារដើម្បីកក់ទុកមានស្តុកទៅតាក់ទងទៅបងមកណាតែបងទិញកក់ឲ្យហើយទៅមានប្រម៉ូសិនការថែបការចុះបញ្ជាក់ជូន2កំប៉ុង86បងហូបបាន2ខែកន្លះទៅ3ខែកន្លះបងតម្លាក់លេសាក់ពីខ្សែកក់ទុកឥឡូវណាបញ្ចុះឲ្យបង10ដុល្លារសល់76បងបានមកសារាយបិទធៀមសល់ភ្លាមបិទជាប្រចាំជាបាបញ្ហាមុខជ្រួញមួយប្រអប់តម្លៃ40បង1នេះឈុត2កំប៉ុងបងណានេះឈុត2កំប៉ុងតែបងសម្លាញ់បើបងយកឈុតធំអូយហាប់ម្លេះលោកព្រះឡៃនេះគឺអារម្មណ៍អលសើមូម៉ាបងអារម្មណ៍តប៉ែតតិចឯហ្នឹងអឺខ្ញុំគិតដៃស្បូនហើយមានហើយមានកូនទៀតប៉ះពោះអត់ទេអឺអូនចង់សួរពីរីគីនីកំមឬក៏ស្រ័យគូស៊ីពើមៀអូនចង់សួរពីគិតដៃអូនសម្លាញ់ចង់សួរពីអីណាប់ចិត្តចង់សួរពីស្រ័យគូស៊ីក៏ចង់សួរពីអីពើមៀប្រាប់បងមកទៅណែបើតែរឿងស្រ័យគូស៊ីវាប៉ះពោះគឺគ្មានថ្ងៃប៉ះពោះឲ្យទៅណាបញ្ជាក់ជូនមកសម្លាញ់ណាស្រ័យសម្បត្តិគូស៊ីអត់មានផលប៉ះពាល់ដល់សុខភាពទេធានាជូនណែយើងរត់ទៅប្រភពបកខាងក្រុមហ៊ុនទាំងអស់មានច្បាប់ពីក្រសួងសុខាភិបាលទាំងអស់បងបងប្រាទាំងទំនុកចិត្តបងប្រាទាំងសុខចិត្តអត់មានផលអ្វីប៉ះពាល់ដល់សុខភាពស្នាប់ចិត្តណាតោះពីកំប៉ុង86លើឈាមជួយប្រកាលេខ1បងសម្លាញ់លើឈាមលើចិត្តខ្លាញ់លើចិត្តអាស៊ីតពូកាលេខ1បងណាឈឺក្បាលជាប្រចាំថនថៃអក្បាលសាកុកចោះបញ្ញាសាពូឡានពូកាលេខ1បងណាឈឺដៃហាមដៃហាមឈឺកាពះឈឺពវៀតពូកែលេខ1បងណាសបាងផ្ទះមីញោផ្ទះកតើឆ្នៃផ្ទះពូកែលេខ1ឬដងបាត់ដុំគីពូកែលេខ1បងណាខ្លាញ់រំបេះដុំខ្សែបេះដុំពូកែលេខ1បងណាទាស់រីងរៃពូកែលេខ1ឈឺដៃឈឺជើងហាមដៃហាមជើងឈឺសន្លាក់ឈឺកាពះឈឺពវៀតពូកែលេខ1បងណាបញ្ជាក់ជូនបងប្អូនសារ៉ៃស៊ីដោះស្រាយបានគ្រប់បញ្ហាជឿទាំងអស់មិនមែនជាឆ្នាំតែតាអាចជួយដោះស្រាយបានគ្រប់បញ្ហាជំងឺណាបងណាហើយកាន់តែញ៉ាំសាច់យើងកាន់តែស្អាតសុខភាពកាន់តែល្អណាបងណាអត់មានផលប៉ះពាល់ដល់សុខភាពទេធានាជូនណាតា2កំប៉ុង86បងកក់ឥឡូវបញ្ចុះបង10ដុល្លារសល់76ឲ្យម៉ាសារាយកន្លែង40បង1នេះឈុត2កំប៉ុងទី2បើបងយក4កាន់តែចំណាញ់4កំប៉ុង172 4កំប៉ុង172បងហូបបាន5ខែទៅ8ខែតែបងតិចលើបញ្ចុះបង20ដុល្លារសល់152ដុល្លារបងណាតែបងចំណេញបាន120គ្រាប់ព្រោះមកកំប៉ុងត្រាបង30គ្រាប់2កំប៉ុងត្រាបង60គ្រាប់3កំប៉ុងត្រាបង90គ្រាប់4កំប៉ុងត្រាបង120គ្រាប់ណាអញ្ចឹងគូស៊ី4កំប៉ុង172ចូលបង20ដុល្លារសល់152ហ្នឹងបានខាត់ស្បែកបឈុតសាប៊ូអូតម្លៃ30ដុល្លារបង1ណាអញ្ចឹងគូស៊ី4កំប៉ុងមកបានកាត់ថែ4មុខនេះតែបងណាបងតិចលើបងចំណេញបានការថែច្រើនសម្រាប់ចិត្តឈប់អានពីបែបខ្ញុំមួយសិនបងប្អូនគុំតារាលេខទៅបងណាចាត់ចោលតែទៅណាឈប់បងអឺម៉ងងានស្រ័យគូស៊ីពិតជាល្អម៉ែខ្ញុំគីដោះគីដោះលេបបាន15ថ្ងៃដោះប៉ុនកូនដៃរលាយបាត់អស់ហើយខ្ញុំជិះចិត្តលើស្រ័យគូស៊ីតែម៉ែខ្ញុំគាត់ឈឺដែរតែខ្ញុំអត់លុយខ្ញុំឈប់ឈប់លេងហើយចាអរគុណបងសម្លាញ់បងជួយអាច
បងសំឡាញ់មកជួយឲ្យបែរច្បាស់បងសំឡាញ់បងឯងមានបញ្ហាគីដោះបងញ៉ាំស្រ័យវិស័យ15ថ្ងៃបានធូរមែនបងសំឡាញ់បងមកងានមកជួយឲ្យបែរអូនច្បាស់មកទៀតស្នាប់ចិត្តណាបងណាអឺបងឯងមានបញ្ហាគីដោះតែបងញ៉ាំបាន15ថ្ងៃអាលីគីដោះមែនបងសំឡាញ់ជួយប្រាប់អូនផងស្នាប់ចិត្តផ្លែតោះក៏ទៅឆ្នាំប្រកែកមួយគីដៃសបោះឲ្យខ្ញុំមានទំនួនតាញ៉ាំគូស៊ីប៉ប៉ោអត់មានប៉ប៉ោបើទំនួន4ខែឡើងទៅញ៉ាំគូស៊ីល្អខ្លាំងណាគីដៃសបោះប្រកែកមួយបងណាតា4កំប៉ុង172បងកាក់ឥឡូវចុះបង20ឡា352ថែមកាត់ស្បែកមួយឈុតសប៊ូអូលីវ2ដុំនិងប្រេងពន្លៃសាច់ចាំរំលាយខ្លែបងមួយឈុតបងណាអញ្ចឹងប្រម៉ូសិនបួកំប៉ុងបងបានកាត់ថែមត្រាប់ទៅវិញ14មុខនេះបងណាបងចាប់មកលេខទូរស័ព្ទឆាតចុះពេកសម្រាប់ចិត្តបញ្ជាក់បងសាច់ជាថ្មីសារាយគូស៊ីមានផាយប៉ប៉ោសុខភាពបងណាគីដោះគីសដានគីដៃស្បូនអីគីដោះស្ដានមួយគេណាគីដោះគីស្ដានគីដៃស្បូនប្រកែកលេខ1គេគប់ប្រឡាយដុំគេគប់ភេទជួយប្រកែកលេខ1ឈឺក្បាលជាប្រចាំហិលហើយអកបដាសាកកខ្សាប់បញ្ញាសាពូឡានពូកែកលេខ1រាំងរដូវឈឺចុកចាប់ឈឺចុកពោះពេលមករដូវពូកែកលេខ1ឈឺក្បាលជាប្រចាំហិលហើយអកបដាសាកកខ្សាប់បញ្ញាសាពូឡានពូកែកលេខ1បងណែនបញ្ជាក់ជូនបងប្អូនសារាយគូស៊ីមិនជាឆ្នាំទេតែជាអាហារវីតាមីនអាហាររបស់កោសិកាមនុស្សយើងឈឺសាកោសិកាចុកខ្សោយអញ្ចឹងសារាយគូស៊ីនេះចូលទៅដល់សារកោសិកាជាមួយខាងក្នុងរងមុំឡើងវិញព្យាបដោះស្រាយបញ្ហាជំងឺខាងក្នុងឡើងវិញជាដល់ឯងបងណាអញ្ចឹងបញ្ហាជំងឺក៏ជាដែរប៉ុន្តែបញ្ជាក់បន្តិចបើសិនជាបងប្អូនអ្នកដែលគាត់មានសារាយគូស៊ីដបងមានកណៈធ្វើទុកបន្តិចយកពីកំប៉ុងឆាចុកភ័យបងបងប្អូនមកតាមញ៉ាំអីពេលឡាយដូចចង់ដូចយកអស្ចារ្យខ្លួនអាយុម៉ាកញ្ញាបានទេអូនអឺអត់ធ្វើតំណែងចាយប៉ះមៀកខាងខ្ញុំអត់ក្រុមមុនខ្ញុំអត់ទទួលតំណែងចាយបងណាទទួលលើក៏ទទួលបានព្រោះអត់មានស្តុកហើយអ្នកគាត់បានចង់ចូលជាសមាជិកក៏តំណែងចាយទៀតតើគាត់ជាអតិជនប្រើស្រ័យសិហូបទៅឃើញផលបានជាសិនទៅអាចធ្វើជាលក់បានបងណានៅខាងក្រុមមុនខុសគេគឺដូចបងសើអូក៏ប្រកាសចង់អត់ត្រូវការតំណែងចាយសមាជិកទេអត់ត្រូវការហើយច្រើនដល់ចិត្តណាអូនទូរស័ព្ទនេះអើយវេទនីខ្លាំងណាស់លោកព្រះអើយមកកំប៉ុង43បងចុះជួយមក5ឡា38បងណាតែមកកំប៉ុងមានការខែបងហើយយូរទៅមកកំប៉ុងក៏ខាងក្រុមមកចង់លក់ហ្មងណាបងអើយព្រោះចេះអ្នកខ្លះញ៉ាំមកកំប៉ុងក៏ឃើញផលបងសារាយគូស៊ីពេលខ្លះមកកំប៉ុងក៏ឃើញផលបងសម្លាញ់ណាតោះតា2 3អីចឹងទៅណាបងណាចាំមកកំប៉ុងក្រុមមកចង់លក់ទេស្នាប់ចិត្តអូយទៅសម្រាប់កូនបាន10ថ្ងៃហូបស្រាញ់ស៊ីល្អខ្លាំងណាអ្នកកូនខ្ចីបងហូបស្រាញ់ស៊ីល្អមែនតើល្អទាំងបដាយល្អទាំងកូនអ្នកកូនខ្ចីល្អមិនខ្មិចបើសិនជាបងបាក់ដល់កូនណាជួយដល់ការបាក់ដល់កូនទៀតពេលកូនមិនត្រូវបងទៅគាត់ចេះឈឺបងសុខភាពគាត់ល្អយើងជាម្ដាយនឹងក៏រឹងដៃរឹងជើងលឿនចេះទោះឲ្យបងសម្លាញ់អ្នកកូនខ្ចីសម្រាប់កូនឲ្យកុំថា10ថ្ងៃចេញពីខែសម្ញានលើខែពេទ្យនឹងញ៉ាំប៉ានភ្លាមមកសម្លាញ់អត់មានផលប៉ះពាល់សុខភាពបងទៅញ៉ាំជូនបងណាអ្នកកូនខ្ចីអ្នកបាក់ដល់កូនហូបស្រាញ់ស៊ីល្អខ្លាំងណាស់ណប់ចិត្តអានផាប៉ប៉ោណាប់ចិត្តណាតាតាបងពីកំប៉ុងតម្លៃពេញ86ប៉ុន្តែបងទីលើក៏មានស្តុកទេសុំបងកក់ទុកឥឡូវអត់ស្តុកឥឡូវថ្ងៃបងណាតើថ្ងៃ17អីទៅចូលស្តុកវិញបងសម្លាញ់ណាអញ្ចឹងសុំបងកក់តាបងសម្លាញ់ពីកំប៉ុង86បញ្ចុះឲ្យបង10ដុល្លារសល់76បងណាថែមម៉ាសរាយតម្លៃ40ឲ្យបងអបនេះឈុតពីកំប៉ុងបងណានេះឈុតពីកំប៉ុងបើបងយកឈុតធំចំណេញកាន់តែច្រើន4កំប៉ុង172 4កំប៉ុង172បញ្ចុះឲ្យបង20ដុល្លារសល់152បងណាបញ្ចុះឲ្យបង20ដុល្លារសល់152
បងហូបបាន5ខែទៅ8ខែបួនកំប៉ុង152ហ្នឹងណាថែមប្រេងបន្លៃសាច់ចាំរំលែកខ្លាញ់អាប់ស្បែកអសតម្លៃ30បង1ថែមសាប៊ូអូលីវទៅមុខបាត់បញ្ញាមុនខ្ទុះមុនកប់មុនរោដកខ្លួនបាត់បញ្ញាក្លិនខ្លួនក្លិនក្លៀកស្រែងកងទូរមងមុនខ្នង2ដុំ20លហើយបង2របស់ថែមមួយទៀតថែមរីជនីខាត់ស្បែកខាត់ធ្លៀមសអធ្លៀមកាត់ជាប្រចាំជាបាបញ្ញាស្នាមសង្វាឲ្យបងមកជុំទៀតអញ្ចឹងគូស៊ី4កំប៉ុង172ចុះឲ្យបង20លហើយ352បងបានការថែមទៅវិញដល់ទៅ4មុខនេះបងណាបងបានការថែមទៅវិញដល់ទៅ4មុខនេះបងណាអញ្ចឹងសួរថា4កំប៉ុង172បញ្ចុះបង20លហើយ352ហូបបាន5ខែទៅ8ខែមានការថែមមកជាពិសេសទៀតអត់ថ្លៃទេបងណាបងយក152ចែកនឹង5ខែ8ខែមើលក្នុងមួយថ្ងៃបងចំណាយលុយមិនដល់1ដុល្លារផងហ្នឹងតែបងបានជាសះស្បើយពីជំងឺបងបានសុខភាពល្អបងបានសេះស្អាតខ្មៃជាងវ័យរោគណាបានបងសម្លាញ់ណាចាបងចង់មកប្រមូលសិនឆាតជុកភ័យបងសម្លាញ់និយាយរួមទៅសេវាគិតតាមចិត្តតាមឆ្ងាយស្នាប់ចិត្តណាគិតតាមចិត្តតាមឆ្ងាយបងសម្លាញ់អូនសម្លាញ់ទាំងអស់គ្នាណាសេវាគិតពលក់អត់ចំណាញ់ច្រើនទេបងអញ្ចឹងបើចឹងជាចំណាញ់ច្រើនមកហ្វ្រីសេវាឲ្យបងតែចំណាញ់តិចហ្វ្រីសេវាបងអត់បានស្នាប់ចិត្តណាប្រាក់បងតាមត្រង់ហ្មងចាបងខ្ញុំគីដោះខ្ញុំលេនស្រ័យស៊ីបាន15ថ្ងៃគេដុតខ្ញុំបាត់ខ្ញុំឈប់លេបអឺចាអត់គាត់ស្នាប់ចិត្តអឺមុនងានគាត់មានបញ្ញាគេដោះគាត់ញ៉ាំស្រ័យស៊ី15ថ្ងៃបានតែលេខគេដោះមិនស្នាប់ចិត្តបញ្ជាក់បងណាបញ្ញាគេដោះគេរត់គេគប់កន្លែងពូកែលេខ1អាចតែបញ្ញាដុំគេអញ្ចឹងថាបងខមមិនសួរខ្ញុំប៉ះចាំជំងឺហ្នឹងណាស្រ័យស៊ីខ្ញុំជួយបានហូបទៅជាច្រើនងាត់ញាត់ខ្ញុំអត់ខ្លាចនឹងប្រាប់បងថាប្រកែតែបងសួរខ្ញុំប៉ះចាំជំងឺហ្នឹងស្រ័យស៊ីខ្ញុំអត់ស្គាល់អត់ស្គាល់មានហូបទៅជាតែងមកដឹងថឹងមកដឹងទេបងអញ្ចឹងឯងមានប៉ុណ្ណឹងនិយាយប៉ុណ្ណឹងណាហើយបងសួរថាអាហ្នឹងល្អអត់បងសម្លាញ់អ្នកលក់100តាំង100 1000តាំង1000គេមិនដែលប្រាប់ថារបស់គេអស់ទេបងបើសួរថារបស់គេប្រកែថារបស់គេប្រកែហើយប៉ុន្តែបើសិនជាបងប្អូនមិនទាន់ជឿជាក់បងអាចតាមបានមើលការ live សិនព្រោះពេល live វីដេអូតែងតែមានអតិជនចូលមកផ្ដល់ feedback ណាដូចឥឡូវហ្នឹងចឹងណាបងមងអូនមងងានម៉ាក់គាត់មានបញ្ញាគិតដោះគាត់យ៉ាង15ថ្ងៃលីគិតដោះហើយណាម៉ាក់គាត់បញ្ញាឈឺតែជឿហូបទៅគឺរោគខ្លាំងញ៉ាំទៅក៏បានធូរដែរអញ្ចឹងបើបងមិនតន់ទីចេះបងតាមមើលការ license សម្រាប់ចិត្តណាតា promotion ជាពិសេសសម្រាប់ចិត្តណាអឺបញ្ញាមានកូនញ៉ាំទៅអ្នកខ្លះមានអ្នកខ្លះមានសម្រាប់ចិត្តបញ្ញាមានកូនណែកំណត់មកបងអ្នកខ្លះញ៉ាំទៅមានកូនអ្នកខ្លះមានកូនតែលើកទៅចិត្តបងញ៉ាំទៅព្រោះអ្នកខ្លះគាត់ដូចតំណាងចែកខាងចកាដងរបស់ខាងក្រមុនអញ្ចឹងគាត់ញ៉ាំមួយឆ្នាំកន្លះមកគាត់មានកូនណាអញ្ចឹងណាអ្នកខ្លះញ៉ាំទៅលឿនអញ្ចឹងទៅអញ្ចឹងណាអញ្ចឹងមានកូនតើអត់ធានាទាំងស្រុងទៀតបងណា50 50%អាឡែស៊ីចំមោះប្រកែលេខ1បងអាឡែស៊ីចំមោះដុតសាច់ចំមោះឬដុតចំមោះប្រកែលេខ1សម្រាប់ចិត្តថប់ថប់ថែមមានអ្នកជាបងប្រកែលេខ1ណាបងណាមានអ្នកជាបងសម្លាញ់អកីប្រមាណកំប៉ុងអត់គេអត់ដែរកំណត់បានទេបងអឺអ្នកខ្លះដូចគាត់ដូចបងមិនអញ្ចឹងគាត់ញ៉ាំ5ដប់ថ្ងៃឃើញផលហ្នឹងក៏ស្កាក់គាត់រឹងមកឃើញផលលឿនតែអ្នកខ្លះគាត់ឃើញផលបងសម្លាញ់មិនប្រកាសថា5ដប់ថ្ងៃមកកំប៉ុងអីពីកំប៉ុងឃើញផលគ្រប់គ្នាបងណាវាតាមកោសការរបស់យើងអ្នកខ្លះឃើញផលលឿនអ្នកខ្លះគាត់ឃើញផលអញ្ចឹងណាបងវាអត់អាចកំណត់បានទេបងសម្លាញ់ណាអត់អាចតាមនឹងអញ្ចឹងណាអើយកងពលឺថាក៏ព្រះអើយប្រវាក់ឡាយបងប្អូនពេលអញ្ចឹងអីមែនតាខ្ញុំប្រវាក់ឡាយហ្មងណាមានដាក់អញ្ចេះកំៃកងបលឺដាក់អញ្ចេះណៃដាក់ចេះកំៃកងបលឺតើបងប្អូនចូលមកអ្នកណារឺដងបាចូលមកស្នាប់ចិត្តរឺដងបាដងគេចូលមកស្នាប់ចិត្តអឺ
ញ៉ាំទៅក្មុំទេបងសម្រាប់រីជាក្មុំញ៉ាំទៅក្មុំម្ដងទៀតអូនណាមានកូនមានកូនប្រាជារួមទៅអ្នកទាំង4ខែហូបស្រីស៊ីល្អបងមានផាប៉ាពាល់បងណាតាប្រម៉ូសិនពិសេសនិងប្រាប់បច្ចៈបច្ចាសាថ្មីបងណាសារាយសមុទ្រគូស៊ីសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ញាជំងឺឬដងបាតអូហូតប្រកែខ្លាំងណាបងដុំគិះរត់តែពូកែឈឺដៃឈឺជើងហាមបាហាមជើងរត់តែពូកែណាអត់មានផលប៉ះពាល់ដល់សុខភាពបងទនីជួយបងណាផលប៉ះពាល់មានច្បាប់ពីក្រសួងសុខាភិបាលទាំងក្នុងប្រទេសនិងក្រៅប្រទេសផ្ដាច់មុខមាត់ដល់សាររដ្ឋអាមេរិកបងសម្លាញ់ណាអញ្ចឹងប៉ះពាល់សុខភាពគឺអត់គ្មានថ្ងៃប៉ះពាល់ដល់សុខភាពទេបងតា2កំប៉ុង86បងកក់ឥឡូវបញ្ចុះឲ្យបង20ដុល្លារសមសតោះ2កំប៉ុង86ចុះបង10ដុល្លារសល់76ថែមម៉ាសរ៉ៃឲ្យបង1ណានោះឈុត2កំប៉ុង2កំប៉ុង86ចុះឲ្យបង10ដុល្លារសល់76បងអានប៉ិននេះបងណាអើស្រ័យស៊ីឥឡូវតំប៉ាមករូបរាងថ្មីបន្ថែមក្របច្រើនជាងមុនណាពីមុនមកកំប៉ុងមានតែ120ណាឥឡូវមកកំប៉ុងឡើងឲ្យបង50 30ក្របបាន150អញ្ចឹងពីកំប៉ុងនេះ300ក្របស្នប់ចិត្ត2កំប៉ុងនេះ3ខែមកច្រើនជាងមុនដល់60ក្របបងក្នុង2កំប៉ុងហ្នឹងណាអញ្ចឹង60ក្របហ្នឹងគឺបងញ៉ាំបានកន្លះខែទៀតអូហូចំណេញសាហាវបងណាអើឈប់អ្នកណាគេថានិយាយកុហកនេះបងតារាកំប៉ុងសោមបងសម្លាញ់ខ្ញុំបញ្ជាក់ជូនបងបងណាបងជឿបងទាំងប្រាប់បងជឿមកប្រកាសចេញឆ្ងាយទៅណាកោះម៉េចឥឡូវសួរអតិជនស្រ័យស៊ីទាំងអស់លោកអងៃនេះកោះមែនបងត្រូវបាក់ខួរកាត់ទៅបងបាក់គេខំតែគេលោកបាន14ឆ្នាំមិនកំភ្លើពេកកំពុងមុំមកកំចោអញជេត្រូវដឹងណាបើគេលក់ផលិតផលមួយបើកោះបើបោកប្រាស់គេមកឯងទៅបាន4ឆ្នាំបានទេមកមើលក្រុមមុនគេផងលក់តាំងពីក្រុមមុនទូលរហូតក្រុមមុនបណ្ណាបណ្ណៃផ្លូវពី71ឯងហើយបងបើសួរថាអាហ្នឹងប៉ាកែអត់អ្នកលួគេមិនបាននិយាយរបស់គេអន់ទេថាប៉ាកែប៉ុន្តែបើអ្នកមិនទាន់ជឿជាក់បងតាមមើលការ license សម្រាប់ចិត្តអញ្ចឹងបើខោបងឯងបើថាខ្ញុំនិយាយខោបងឯងចាំតែញឯងបងតាមមើលការ license មុននឹងបើប្រវែងទេបងព្រោះគូកិតសិនមកសម្លាញ់អញ្ចឹងបងចេញមកចង់ទៅគេក៏មើលគេណាឥឡូវសួរបងប្អូនទាំងអស់គ្នាសារ៉ាយគូស៊ីក្រុមមន្តសម្បាមជិននោះតាក់ដាមមកខកបងប្អូនមែនលោកបោកប្រាស់គេមែនអតិជនប្រមាណនេះដែលបានជាចេញមុខមកអតិមកបងខមមិនតិចមកឲ្យគាត់ភ្លឺភ្នែកបន្តិចបើខកបោកប្រាស់បងមិនអាចលោកបានដល់4ឆ្នាំបានទេបងសម្លាញ់លោកបើលោកខកគេឡាយវីដេអូប្រទេសគេចូលមកជេរប៉ាហើយមុននឹងវាបែកឆៃឆៃនេះញ៉ាំមក15ថ្ងៃអាលីគីអស់អាលីងណាហើយមានអតិជនជាច្រើនដែលគេចូលផ្ដល់ពីបែកស្រ័យពីស៊ីបងល្អណាស់អូយបងប្រាទៅល្អណាស់បងខ្ញុំស្រឡាញ់បងណាស់លក់របស់ល្អជូនដឹងគុណបងណាស់លក់របស់ល្អជូនមានតែគេនិយាយអញ្ចឹងអញ្ចឹងបងអីនេះតារាកំប៉ុងសោមអីនេះមុខមាត់ស្អាតបាទបងហើយមនុស្សស្រីកុំអន់ចរិតពេកណាហើយបងអូនណាខ្លះដែលថាកុហកនេះចាញ់មុខមកបងបងប្អូនណាខ្លះដែលក្រុមមុនបោកប្រាស់ហូបតែជាបតកអត់ដូចកបោប្រាស់បងបងចង់ជួយកមិនគាត់ឃើញតិចមកគាត់ភ្លឺភ្នែកតិចមកបងភ្លើបងចាំមើលកមិនបាត់ភ្លើបងណារងឯងពីបែអតិជនស្រ័យគូស៊ីច្រើនទឹកខ្ជិលថតទុកផងរាប់រយរាប់ពាន់រាប់ម៉ឺនពីបែគាត់តែគេប្រកាសជាច្រើនណាបងខ្ជិលថតទុកផងរងឯងនេះពីច្រើនពេកហើយបើខបបោប្រាស់គេបងមិនអាចលក់បានដល់4ឆ្នាំជាងបានទេបើខបបោប្រាស់គេមិនអាចឡាយឡាយលក់កោកកោកជាងបានបងឡាយវាចូលមកជេរផ្អើបងមិនសុខគឺខំគេដុតក្រុមមុនចោលទៀតហ៎បកហកគេយេមែនកុំមិនជេផ្សេងមកសឹកខើកុំមិនថាពូខ្ញុំខំបបប្រាញ់ខំអត់បានទេមែនហាមកុំមិនថាពូខ្ញុំបបប្រាញ់បានទេមនុស្សយើងចោលគេចោលថាចោលខំអត់
ចឹងងប់តែឆ្ងាយហើយគេជឿថាគេខូចបើអ្នកឯងមិនល្មមចូលមកខូចគេឈ្មោះប្រផុសគេគេមិនទុកអ្នកគេមិនជេរអ្នកឯងទេណាតែអ្នកចូលជេរគេជេរអ្នកឯងគេចូលមកខូចគេជេរទុកអ្នកឯងធ្វើម៉ាំទេថ្ងៃហ្នឹងនិយាយថាមិញគេអត់ចាយទៀតអត់កម្លាំងតិចបើគេចាយជេរម៉ាល្អប៉ុណ្ណាហ្នឹងបងឃើញគេបែរគៀវស្រាប់ទៅហើយបើមិនល្អបងសម្លាញ់បងត្រូវដឹងណាបើគេលោកកុហកដូចខ្ញុំទីតាណាអញ្ចឹងបើលោកកុហកបាត់មុខយូរហីបងខ្ញុំជួបនៅទៅជប់ចាបងសាច់ស្អីល្អប្រាមែនតើហ្នឹងមានតែគេតអរគុណណាបងចូលមើលការ live បងឃើញណាអរគុណដល់បងស្រីអូនណាអរគុណដល់ស្រីស៊ីណាខ្ញុំបានជិះជើងហើយណាគ្មានពាក្យអីសម្រាប់គ្មានអីពាក្យអីកាពីអរគុណដល់គុណបងទេលោករបស់ល្អហើយមានតែអញ្ចឹងហើយបងអូនញ៉ាំចាក់អញ្ចឹងបងបើលោកមិនល្អមិនអាចដំណើរការបានដល់4ឆ្នាំមកហើយបងណែបើលោកខកគេក៏ថាឲ្យ4ឆ្នាំបងសំឡាញ់តែ2ខែហ្នឹងបិទក្រុមមុនបានតែអាលាយតាំងបយូរពូខ្លះនឹងខួរវិខួរឆ្កែហ្មងណាជួយគេធ្វើគេក្តៅក្រហាយហ្មេហេស្អីនេះរតនាបានមានតារាគេនេះតារាកំពុងសោមនេះក៏ប្រកាសទៅណានៅចាំមើលគេសិនណាឡាយវីដេអូបងសួរថាអតិជនគេជាប្រមាណអ្នកនេះហើយបងគេមកលោសមកគេបាក់ក្រុមមិនធំប៉ុណ្ណឹងអីនិយាយមកភ្លើមហ៎កុំមិនអីពីផ្សេងអីជេងមកទៅខាយកុំមិនថាខ្ញុំលោកកុហកបោកប្រាស់គេនឹងខាងមកបានទេអត់បានទេខាតអត់បានទេខ្ញុំប៉ុណ្ណឹងបងសោកជឿនឹងទៀតសួរឆ្លើយបងសំឡាញ់សុំទោសបងកុំមិនជឿពេកបងណាសុំទោសកុំមិនជឿពេកបងសួរមិនដល់ទេបងសំឡាញ់ប៉ាបងសោកជឿនឹងទៀតអីអញ្ញាលុបទូសាប់នេះអឡូតូសាប់ឬទៅសលេងខាងគេហើយនេះបងយកនេះអត់ចាស់គេនេះមកបងអឡូតាឬសលេងនោះនេះនឹងល្អណាស់ល្អប្រាប់មិនបើឃើញហ៎ឃើញហ៎ល្អប្រាណាស់ល្អប្រាប់ហ្នឹងលោកកុហកគេអញ្ចឹងអីមិនគេឲ្យបែរថាល្អអញ្ចឹងអីបើលោកកុហកគេគឺជាអីយ៉ាមីងាត់មីប្រកាត់ថ្ងៃឡាយប្រកាត់យកមកអើថ្ងៃអីម៉ែអីអញព្រមជាផងថ្ងៃជប់បោកគេទៅអាហ្នឹងបើលោកបោកប្រាស់គេគឺជាអញ្ចឹងតែមើលមើលល្អណាស់គូស៊ីល្អមែនតែនល្អមែនតែនបងខ្ញុំជិះពីជិះហើយអាហ្នឹងល្អប៉ុតគឺគេរបស់ល្អប៉ុតគឺគេអញ្ចឹងត្រូវដឹងណាមីងប់កែចូលមកទៀតមកមីប្រកាសម៉េចក៏មកទៀតនេះតនេះថ្ងៃតនេះថ្ងៃប្រហែលតនេះដេកតែថ្ងៃស្រួលខ្លួនទៅក៏មិនភ្លើអញ្ចឹងក៏មិនបែកគេជេរណាអ៊ីបែបងខ្ញុំពុញអត់បានទេគេជេរផ្សេងរឿងអីអត់ខ្សឹកខោអារឿងជេរថាលោកកុហកបោកប្រាស់គេទៅអត់បានហ្មងខ្ញុំប៉ុណ្ណឹងបងសោតផ្អើផ្ទុះក្រុមហ៊ុនមកប្រាប់ទៅនេះស្ទើរទេប៉ុណ្ណឹងណាតាអញ្ចឹងសូមបញ្ជាក់អមសាច់ជាថ្មីបងណាពេលខ្ញុំឡាយវីដេអូបងសោឡាយវីដេអូតែតែមាន feedback ភ្ញៀវចូលមកខមមិនបងខ្ញុំហុកស៊ីជាជំងឺនេះជាជំងឺនោះបងប្អូនឃើញបងប្អូនជឿជាអត់បើបងជឿជាបងតែងតែប្រាទៅប៉ុន្តែបើសិនជាបងមិនតន់ជាចាក់បងតាមណានមើលការ live បន្តទៀតសិនបងសម្លាញ់អត់ចេះបង្ខំបងឲ្យតេញទេតែបងណាលួតតាំងពីដើមមកចេះបង្ខំគេតេញទេបងបងជាចាក់បងតែប្រាបងជឿបងតាមណានមើល online ទៀតសិនសម្រាប់ចិត្តណាអត់បង្ខំឲ្យបងសម្លាញ់ណាហើយបងមកចាំភ័យខ្ញុំបើលើកជើងចូលកុហកឯងបងចាំទឹកតាមណានមើលការ live ខ្ញុំ live ក៏បងស្អន online អូថាបញ្ហាជំងឺហ្នឹង
គេក៏មិនសួរស្រ័យគាត់សិញអត់អត់តន់ធ្លាប់ជួបថាអ្នកដែលគាត់ហូបទៅជាជំងឺហ្នឹងពួកខ្ញុំអត់ហ៊ាននិយាយទេបងគេសួរបងជំងឺជាអត់ថាខ្ញុំអត់ដឹងទេបងអើយអត់ដឹងអាជាជាព្រោះអត់ធ្លាប់ជួបអត់ធ្លាប់ជួបជំងឺហ្នឹងណាប៉ុន្តែបើធ្លាប់ជួបជំងឺហ្នឹងទៅនិយាយថាចាបងអត់ប្រកែកជាអញ្ចឹងបងមកចាប់ភ័យខ្ញុំពួកខ្ញុំនិយាយបើលើបចេញបើចូលកុហកបោកប្រាស់គេមានប៉ុណ្ណឹងខ្ញុំនិយាយប៉ុណ្ណឹងណាមានប៉ុណ្ណាខ្ញុំនិយាយប៉ុណ្ណឹងអត់បើលើអត់បើចេញអត់ចូលកុហកគេណាហើយប្រតាមព្រោះមួយទៀតសារ៉ាយនេះហូបទៅជាជំងឺប៉ុន្តែបើសិនជាបងប្អូនអ្នកដែលមានការស្កាខ្សោយហូបត្បងធ្វើຕົកបើសិនខ្ញុំចង់ឲ្យលោកដាច់ខ្លាំងហើយខ្ញុំនិយាយមកអត់មានធ្វើຕົកឲ្យបងហូបទៅសារ៉ាយនេះហូបទៅជាជំងឺមកបងស្រួលខ្លួនមកចាប់អត់ចេះធ្វើຕົកទេអានឹងលោកដាច់ខ្លាំងប៉ុណ្ណាហើយបងណាតែអត់ទេមានប៉ុណ្ណាព្រោះគេតាមត្រង់ធ្វើຕົកប្រាប់ថាធ្វើຕົកណាការប៉ឹកអានឹងប្រាប់តាមត្រង់អញ្ចឹងបងបើចាំភ័យអូយបលើសកហកអត់ទេដូចបញ្ហាជំងឺហ្នឹងណាដូចបញ្ហាមានកូននេះគ្នាគេគេសួរមកញ៉ាំខ្ញុំនិយាយអត់គេសួរបងញ៉ាំទៅដឹងតែមានកូនអត់ខ្ញុំថាមានគេញ៉ាំទៅមានកូនច្រើនតែខ្ញុំតានីទាំងស្រុងមិនហ៊ានតានីទេហើយបងខ្ញុំចង់លុយដាច់ខ្លាំងណាចាបងញ៉ាំទៅបង100អ្នកមានតាំង100អ្នកនិយាយចឹងបាត់ទេតើអញ្ចឹងឯងបងក្រុមមុនសម្រាប់វាលុយតាំងបណ្ដាអត់មានចេះខកគេបងមានប៉ុណ្ណានិយាយប៉ុណ្ណឹងអត់បលើអត់ចេះអត់បញ្ចោបងទិញ3កំប៉ុងខាតែបងសម្លាញ់ច្រើនទិញថែម4ម៉ោងណាទិញ4បានការថែមច្រើនស្នាប់ចិត្តបងប្អូនសុំតបបងណា live 8ទូរស័ព្ទបងសម្លាញ់មើលកម្រិតតួបងកុំខើអូនណាបងណាអញ្ចឹងខមមិនអីផ្សេងបានហើយខមមិនថាខកបោកប្រាស់អត់បានទេអត់បានហ្មងខ្ញុំអាលក្ខសីប្រតិកម្មមួយពាក្យហ្នឹងហ្មងហាមថាខកបោកប្រាស់អត់បានទេបងយើងមិនចៅចោះថាចោតដាច់ក្បាច់តែកទុយខ្លាំងណាបងអត់បានទេណាអត់បានទេបើថាយល់ដល់កោចាំប៉ះណាមិនដឹងឯងកោចាំប៉ះនេះគឺបានឯងគឺបានមកប៉ះពោះអីផ្សេងមកប៉ះពោះតែខំគឺបានឯខាត់បងជឿព្រោះបីព្រោះប្តីបងកាលើដកម៉ាត់ជីឲ្យអូនអរគុណច្រើនបងសុផាតអរគុណបងបងខ្ញុំចង់ប្រើគុំស៊ីតាឬដកម៉ាត់បាត់ជឿជឿពីបែកខោបងឯងហ្នឹងនេះបងបបប្រាក់បងសោះប្រាប់មិនឃើញអត់នេះបងសុផាតភាវឿនគាត់និយាយឯងបងជឿព្រោះប្តីបងកាលើដកម៉ាត់ហើយគាត់ជីឲ្យអូនបែកឃើញឯងនេះឬដកម៉ាត់ប៉កែបងណាប៉ាកែនេះបងវិបៃក្រមួយថ្ងៃហ្នឹងមិនឃើញអត់បងបងសុផាតភាវឿនបងជឿព្រោះប្រៃបងជឿកៅរឿងម៉ាត់ឥឡូវគាត់ជីហើយអូនអត់គាត់បងសម្លាញ់ឬទៅមកប៉ាកែទី1ណាអញ្ចឹងមិនដឹងណាគាត់ដែរគាត់មិនតន់ជឿជាក់បងមើលការ live សិនទៅសម្រាប់ចិត្តបងតាមបានមើលទៅព្រោះ live វីដេអូតែតែមានអតិជនទិញគូស៊ីទៅប្រើបានជាវិជ្ជាជំងឺគាត់ផ្ដោតវិបៃឲ្យឯងធ្វើម៉េចតែគាត់ប្រើទៅជាគាត់មិនសុខចិត្តទេអត់គាត់តែគិតថាប្រើវាគាត់ផកគាត់ហូបទៅគាត់ជាពីជំងឺបើឃើញឡាយអុយម្ចាស់ក៏ផកគេឡាយឯងអញចូលទៅខមមិនប្រាប់គេចូលខមមិនអរគុណទៅណាព្រោះអារម្មណ៍មនុស្សជាតិគឺសុខចិត្តថាអុយអញហូបបើគាត់បានជាអញចូលទៅខមមិនប្រាប់គេសិនណាខាញ់បានជាណាអញ្ចឹងអ្នកមិនតន់ទៅចាក់បងតាមបានមើលវាបែបភ្ញៀវសិនដល់មកសម្លាញ់ណាជាអតិជនបានជាទៅគាត់ប្រាប់វាបែបតគ្នាមកវិញដល់បងណាតសំប្រមោសិនឯបងមកណាបន្តែពុទ្ធបច្ចៈជួយសំអាតស្រ័យបងទីឥឡូវគឺអត់មានស្តុកឲ្យបងណាសំបងកាប់ຕົកណាហើយអាអ្នកថាកុហកមិញហ្នឹងឯងបាល់របស់គេលក់មិនដាច់មិនប្រកែមិនដាច់ស្តុករហូតទេយកមកកោទីភ្នំដែរលក់លក់អត់ចាញ់យកពួកកុហកបោកប្រាស់គេហ៎ហើយតែចាំសម័យឡើយមកមនុស្សវិញជាងផ្លូវទៀតតាមម្នាក់ពីរញាក់មិនប្រកែអាគេឈ្មោះហ្នឹងវាល្បីតគ្នាឯងតែស្រ័យស៊ីអត់ទេក្នុងចំណោមភ្ញៀវម្នាក់អាចនាំភ្ញៀវ100អ្នក1000អ្នក10000អ្នកមិនតិចបានណាដូចថាដូចយកថាបងសុផាអញ្ចឹងគាត់ប្រើទៅជាគាត់ណែនាំពួកម៉ែបងប្អូនគាត់ប្រើតតគ្នាបងបងគាត់ប្រើជាណែនាំតតគ្នាទៀតអារបស់ប្រកែកគឺគេស្គាល់តតគ្នាអញ្ចឹងខ្ញុំអត់ឡាយលួក៏ខ្ញុំនៅលួដាច់តែនិយាយមែន
ក្រុមហ៊ុនខ្ញុំទូខ្ញុំពូខ្ញុំមិនឡាយលោកខ្ញុំនៅលោកដាច់ដែរព្រោះរបស់ល្បីប្រកាសគេស្គាល់តតគ្នាច្រើនណាឡាយមួយថ្ងៃតែម្ដងពីរដងតែរហូតបានទូគេមានទេកាប់ស្គមចង់ឡាយផងទេព្រោះមានអាវ៉ាន់ទូអីគេតែសាប្រម៉ូសិននៅចង់បងប្អូនគាត់ថាគាត់ខ្លាចអត់យើងអនឡាញគាត់ខ្លាចគាត់ទិញអត់បានប្រម៉ូសិនអញ្ចឹងណាបានមកឡាយជូនគាត់ទៅតើបងប្អូនតើសូមប្រម៉ូសិនមកណាសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាជំងឺឬដងបាត់ឬដងច្រមុះដុំគិះពូកាលេខ1គេក្នុងសបនជាបងកាពះវិញជាបងណាពូកាលេខ1បងក៏មិនសួរខ្ញុំប៉ះចំជំងឺនឹងសារ៉ៃស៊ីពូកាជួយបានតែថាជួយបានមកសម្លាញ់អត់កុហកបងឯងបងណាមានប្រាណនិយាយប៉ុណ្ណឹងគេដែលសបនគេជាច្រើនហើយកាពះប្រវិញគេជាច្រើនមកសម្លាញ់ឬដងបាត់គេជាច្រើនហើយបងណាតោះមកកំប៉ុង43អូនចុះអូនចុះជួយអូន5ដុល្លារសល់38ទៅណាតែមកកំប៉ុងមានការថែមដល់ចិត្តទិញ2មកទៅមានការថែមហើយមកកំប៉ុងក៏ក្រុមអត់ចង់លក់ដែរព្រោះមកកំប៉ុងញ៉ាំថាញ៉ាំតើគឺអត់ឃើញផលទេតើបងប្អូនមើលប្រមាក់ខ្ញុំបិទឡាយឡើងបងព្រោះស្មានឃ្លៀនខ្លាំងតើសារ៉ៃសមត្ថគូសេបញ្ហាគេក្នុងស្បូនសុខដាច់ក្នុងស្បូនចាបងយកពីឆាចុះពេកដោះគេបច្ចៈបងណាគេក្នុងដៃស្បូនគេក្នុងស្បូនដោះសាច់ក្នុងស្បូនឈឺកាពះឈឺពវៀនឬដងបាតពូកាយលេខ1ឈឺដៃឈឺជើងហាមដៃហាមជើងពូកាយលេខ1ឈឺក្បាលជាប្រចាំថាថៃអស់កម្លាំងអាសាកុកខ្សោយបញ្ហាសាពលឡានពូកាយលេខ1បងណាបញ្ហាសម្បងភ្នែកមញោភ្នែកកតើតែភ្នែកពូកាយលេខ1បញ្ហាទាស់រីងរៃពូកាយលេខ1បងសម្លាញ់ណាប៉ាប្រម៉ូសិនពិសេសពីកំប៉ុង86បងតែឥឡូវបញ្ចុះបង10ដុល្លារសល់76ឲ្យម៉ាសារ៉ាយតម្លៃ40បង1នេះឈុតពីកំប៉ុងពីកំប៉ុង86ចុយបង10ដុល្លារសល់76ឲ្យម៉ាសារ៉ាយបង1បើបងយកឈុត4កំប៉ុង172 4កំប៉ុង172ដុល្លារបញ្ចុះឲ្យបង20ដុល្លារសល់152បងបានសបួរអូលីវដោះមុខអត់បញ្ញាមុនខ្ទុំមុនកប់មុនរោដោះខ្លួនបាត់បញ្ញាខ្លឹងខ្លួនខ្លឹងឃ្លៀកស្រែងកងទៅរមាំមុនខ្នងមុនខ្សាច់មុនកាមខ្លាញ់មុខ2ដុំ20ឡាយបង2ថែមរិទ្ធិនីខាត់ស្បែកខាត់ធៀមសភៀមខាត់ជាប្រចាំជាបាបញ្ញាស្នាមសង្វាពូកែលេខ1 25ឡាយបងមកឈុតទៀតរបស់ថែមចុះប្រាច់ពិសេសជាងគេប្រេងពន្លៃសាច់ចាំអំលីខ្លាញ់អប់ស្បែកអស30ឡាយបងមួយទៀតចាំងគូស៊ី4កំប៉ុង172ចុះបង20ឡាយ352បងហូបបាន5ខែទៅ8ខែមានការថែមប្រផុសខុសវិតិចបងប្រាស្អាតទៅលើ10ទៅ4មុខទៀតណាបងចង់បានសេចក្តីទូរស័ព្ទពីខ្សែឆាចុះភ័យបងសម្លាញ់លេខទូរស័ព្ទពីខ្សែឆាចុះភ័យបងណាបញ្ជាក់ជូននៅពេលចុះ stock ខាងខ្ញុំនឹងតាក់ទងទៅបងអូខេបងសម្លាញ់ចាំងសួរថា4កំប៉ុង172 8ខែមានការថែមឲ្យបងជាពិសេសទៀតថ្លៃអត់អត់ថ្លៃទេបងយក152ចែកទាំង5ខែ8ខែមើលក្នុងមួយថ្ងៃបងចំណាយលើម្ដង1ដុល្លារប៉ុណ្ណឹងតែបងមកជាពីជំងឺបងបានសាច់ស្អាតណាបងបានសុខភាពល្អអត់ងាយមានទេបងសម្លាញ់ណាប្រធានញ៉ាំតែងតែគេប្រាប់ជូនអូនទៅស្ដាប់ចិត្តណាថតទៅហើយមានតែជាបងសម្លាញ់ប្រកាលេខ1ខ្ញុំញ៉ាំមកហើយតាដឹងញ៉ាំប្រមាណគេមានប្រធានណែនាំជូនអូនបើមានអូនឃើញកតាមកស្លឹកអត់បើបបតខេមីកតាទេអូនទិញខាងណាអូនធាក់តទៅខាងស៊ូខាងគេទៅគេប្រាប់ពីព្រីញ៉ាំជូតអូនទៅណាតាបងអញ្ចឹងរੂរាន់មកណាតាន់មានការទៅតម្លៃតាន់មានការថែមនៅពេលដែលមានស្តុកគឺយើងអូប្រម៉ូសិនណាមានការថែមការចុះច្រើនអញ្ចឹងឯងអញ្ចឹងមកទិញឲ្យបងសម្លាញ់តាខ្ញុំសុំប្រម៉ូសិនឈុតរីករាយកំងឲ្យបងម្ដងទៀតណាសូមប្រម៉ូសិនឈុតរាជនីក្រមមុំបងប្អូនម្ដងទៀតបងបងស្ត្រីណាខ្លះ
ដែលកំពុងជួបបញ្ហាសម្ដំតឹងណែនសម្ដំអត់តឹងណែនអត់មូលខ្លំណាបញ្ហាស្បែកខ្មៅសាបអត់សររលងណាបញ្ហាប្តីមានស្រីក្រៅណាវាជាការប៉ិតធម្មតាឯបងអាហ្នឹងវាមិនមែនថានិយាយទៅវាមិនអីវាជាការប៉ិតមែនធម្មតាតែយើងវាធម្មតាតែយើងមានកូនកូន2កូន3មិនដូចក្រមុំទៅហ៎ណាវាជាការប៉ិតណាអញ្ចឹងរាជនីក្រមុំជួយឲ្យយើងក្រមុំសាជាថ្មីក្រមុំម្ដងទៀតណាតែសូមបញ្ជាក់បន្តិចមិនញ៉ាំបានអ្នកតែគាត់មានគ្រួសារហើយអត់ក្រមុំអត់ញ៉ាំបានមែនទេណាអូនអូនបងបងក្រមុំក៏អាចញ៉ាំបានដែរព្រោះវាជួយបំបត្តិបញ្ញាធ្លាក់សររស់ស្ត្រីណាជួយការពារកុំឲ្យកាត់ជំងឺហារីកមកសបូរទាំងអនាគតការពារកុំឲ្យកាត់ជំងឺស្ពតឆ្អឹងទាំងអនាគតម៉ាក់យាយម៉ាក់អ៊ំមានវ័យចំណាស់ជួបបញ្ញាឈឺឆ្អឹងឈឺឆ្អែងក៏ញ៉ាំទៅក៏បកកាយលេខ1តែបំបត្តិបញ្ញាឈឺឆ្អឹងបកកាយលេខ1ណារសជាតិជាតឹកផ្លែឈើបបាក់ញ៉ាំបងស្រួលញ៉ាំមែនតើណាបងណាជាតឹកផ្លែឈើតោះជាប្រភេទចំណីអាហារញ៉ាំជាប្រចាំសាច់ស្អាតសាច់សភើខ្លាំងខាងក្នុងកាត់បន្ថយបញ្ហាមុនអរម៉ូនជួយអារម្មណ៍ស្រស់ស្រាយអារម្មណ៍ល្អណាបងណាតោះរាជនីក្មុំប្រមោទិនយប់ចុងក្រោយបងណាកក់ឲ្យលក់បងតែយប់ហ្នឹងមិនយប់ទេណារាជនីក្មុំបងចង់បានថាចុះភ័យកក់ទៅបងលក់ឲ្យបងយប់ចុងក្រោយបងណាស្អែកចូលស្តុកអត់មានប្រមោទិនការថែមការចុះអញ្ចឹងឯងតោះរាជនីក្មុំមកប្រអប់តម្លៃពេញ45បងកក់ឲ្យលើបញ្ចុះឲ្យបង10ដុល្លារសល់35តម្លៃពេញ45ណាមួយប្រអប់តម្លៃពេញ45ទំលាក់លេខចូលប្រអប់ស្អែកលើទំលាក់លេខចូលប្រអប់ស្អែកអីលើបញ្ចុះជូនបង10ដុល្លារសល់35ទេបងតម្លៃពេញ45ប្រអប់ឈុតទូ45ណាបញ្ចុះឲ្យបង10ដុល្លារសល់35ថែប្រេងបលិសាច់ចាំរំលីខ្លះអប់ស្បែកអសតម្លៃ30ដុល្លារឲ្យបងមកឈុតណាបើបងយកឈុតកណ្ដាពីប្រអប់90បងទំលាក់លេខចូលប្រអប់ស្អែកឥឡូវបញ្ចុះឲ្យបងណា25ដុល្លារសល់65ខែប្រេងបលិសាច់ចាំរំលីខ្លាញ់អប់ស្បែកអៃសឲ្យបងពីរឈុតណាបើបងយកឈុតធំតម្លៃពេញ180បងតម្លាក់លេខចូលប្រអប់ស្អែកឥឡូវចុះឲ្យបង50ដុល្លារសល់130បងបានប្រេងបលិសាច់ចាំរំលីខ្លាញ់អប់ស្បែកអៃស4ប្រអប់ណាអញ្ចឹងឈុត35មកបាន2មុខឈុត65បាន4មុខឈុត130បងបាន8មុខចាំបានលេខទូរស័ព្ទពីខ្សែចូលប្រអប់សារបងប្រម៉ូសិនការថែប្រេងបន្លៃប្រម៉ូសិនការចុះតម្លៃយប់នេះយប់ចុងក្រោយហីចាំបានរួចរាល់មកសម្លាញ់ចូលប្រអប់សារបងណាចាំណាចេះមូហ្នឹងឯងអូនវាប្រកាសយកស្អីវាទេអរគុណអូនដែលនាំណែនាំមកប្រាស្រ័យគឺស៊ីល្អណាស់អរគុណច្រើនមកសម្លាញ់ចឹងមកថាបើមិនប្រកែមិនល្អមិនមែនគេលក់បានដល់4ឆ្នាំបានទេអញ្ចឹងនិយាយប្រខូគិតផងថាគេខំបោកប្រាស់ហ្នឹងបើមិនប្រកែមិនល្អមិនមែនអតិជនគេជាបានច្រើនអ្នកអញ្ចឹងឯងនោះរងថ្ងៃ feedback ខ្ជិលភៀវអាបងបងឲ្យបែបពីខ្លះបំផាត់បានថតទុកផងវាច្រើនពេកទូសាច់ចិត្ត10 20គ្រឿងអីសិតតែ feedback ភៀវទាំងអស់អាល្បមវិញរាប់រយរាប់ពាន់អាល្បមគាត់តែជនបានជាដោយសារស្រ័យគូស៊ីណាគិតមើលលក់4ឆ្នាំជាងឯងអតិជនជាប្រមាណអ្នកទៅណាហើយអ្នកបណ្ណអ្នកមិនគាត់មិនទាន់ជឿជាក់មកមកក្រុមផ្ទាល់បងឯងមើលតែអតិជនចេញចូលចេញចូលថាបានថតតែមកជាហើយមកទិញទៀតហ្នឹងណាមកដល់ផ្ទាល់មកដល់ផ្ទាល់ក្រុមហ្នឹងណាក៏វិលមកតែគាត់តែមើលពួកប្រជាជនណាហើយដូចនិយាយចឹងមានអីសំអាងឯងបងសំឡាញ់បើលោកមិនប្រកែមកគេបើបានតែ4ឆ្នាំឯងបើលោកមិនប្រកែគេឡាយវីដេអូគេចុកមកជេរប៉អើលើហ្នឹងអញ្ចឹងហាមថាកុហកថាបោកប្រាស់បានទេជេរពីផ្សេងមកជីរឿងបោកប្រាស់កុហកមួយក៏បានតែខាតណាខំលុកខ្សែប្រាប់ហើយតាអញ្ចឹងសូមប្រមូលសិនកក់រាជនីក្រមុំឲ្យបងម្ដងទៀតបងណា
ខ្ញុំសូមប្រម៉ូសិនរីករីកម្មឲ្យបងម្ដងទៀតបច្ចៈជូនសម្រាប់បងបងណាដែលគាត់មានគ្រួសារហើយមានកូនអត់ឯកម្មមេទៅអត់ហ្នឹងឯងមានគ្រួសារហើយគឺអត់កម្មមេទៅអត់ហ្នឹងឯងអត់ឯកម្មមេទៅឯងតែមានគ្រួសារមានកូនគឺមានកម្មមេទៅអត់ហ្នឹងឯងហើយពេលចាប់ដាំបើដល់កូនគឺសម្ដាប់នេះទៅគឺយាយធ្លាក់ឲ្យអត់ស្អាតឲ្យមួយខ្លំឯងទៅឯងតែរីករីកម្មបោះគ្រោះមិនសម្រាប់យាយជួយបានប្រកែលេខ1ញ៉ាំទៅមិនថាជ្រូកយើងតឹងណែនវាឡើងធំដូចដងមែនទេបងតែសម្ដាប់យើងតឹងណែនមូខ្លំពីស្អាតណោះអត់យាយអត់ធ្លាក់ណាបងណាជួយបង្រួមធ្វើមីឲ្យកម្មម្ដងទៀតសាច់ស្អាតបាត់កាត់បន្ថយបញ្ហាមុនអរម៉ូនណាជួយអារម្មណ៍ស្រស់ស្រាយអារម្មណ៍ល្អណាជួយបំបាត់បញ្ហាធាក់សរោគស្ត្រីជួយការពារកម្ឲ្យកាន់ហារីកមកសមូទៅថ្ងៃអនាគតបំបាត់បញ្ហាឈឺឆ្អឹងឈឺឆ្អែងបកាយលេខ1ការពារកម្ឲ្យកាត់បញ្ហាជំងឺពោះឆ្អឹងស្ពោះឆ្អឹងទៅថ្ងៃអនាគតណាសម្រាប់អូនអូនកុំវិញញ៉ាំទៅក៏ល្អដែរមិនញ៉ាំបានទៅតែអ្នកគាត់មានគ្រួសារហើយអ្នកកុំញ៉ាំបានទេណាម៉ាក់និយាយមកអូនក៏ញ៉ាំបានដែរណាជួយឲ្យយើងមានសុខភាពល្អណាបាត់បញ្ញាជួយចង់ជួយឆ្អែអញ្ចឹងជួយបាត់ប្រកាយបងណាវាជំនួយទាំងអស់សាច់សពឬឆ្លាតខាងក្នុងបងឈប់បងប្រើហើយញ៉ាំបាន2ថ្ងៃទេគាត់បាត់ហើមជើងអូបងប្រុសបងប្រើបាន2ថ្ងៃបាត់បញ្ញាហើមជើងមកអីលឿនម្លេះបងសម្លាញ់2ថ្ងៃបាត់ហើមជើងនេះលួតលឿនមែនបងលឿនលឿនដូចមីស៊ីលហ្នឹងបងណាយ៉ាងខ្លាំងតែថាយូយូកាន់លឿនលឿនខ្លាំងចាបងយកគូស៊ីបួងបងឆាតចុះពេកសម្រាប់ចិត្តអូនតែឥឡូវតោះមានសក់បងណាសុំកាក់ទុកសិនមកណាតោះថ្ងៃដល់អំបិលទៅចូលបងណាតែបងកាក់បងកាក់លេងមានប្រម៉ូសិនមកណាតោះអញ្ចឹងទៅអត្ថប្រយោជន៍ប្រាប់ឡើងវិញចឹងមកណារីជនីក្រមុំបោះក្រុមមើលសម្រាប់ធម្មជាតិញ៉ាំទៅជួយក្បុំម្ដងទៀតជួយឲ្យសាច់ស្អាតណាបាត់បញ្ញារោគស្ត្រីបាត់បញ្ញាធាក់សបាត់បញ្ញាឈឺឆ្អឹងឈឺឆ្អែកបកាយលេខ1ស្ដន់ទាំងណែនមួយខ្លំក្បុំម្ដងទៀតស្បៃប្តីស្រឡាញ់ចូលជើងប្តីមកបោះត្រៃពេញ45ទំលាក់លើចាប់អបផ្សាយឡើងបញ្ចុះបង10ដុល្លារសល់35ថែមពេញបលៃ1 35ដុល្លារបងបាន2មុខ35ដុល្លារបងបាន2មុខបងបានរីករីកុំមកប្រអប់បងបានពេញបលៃ1បើបងយកឈុតកដា90ដុល្លារចុះឲ្យបង25ដុល្លារសល់65បងបានពេញបលៃ2មុខណាបងបានពេញបលៃ2មុខបើបងយកឈុតធំ180ដុល្លារចុយបង50ដុល្លារសល់130បងបានពេញបលៃ4ប្រអប់បងណាឈុត35បាន2មុខឈុត65បាន4មុខឈុត130បាន8មុខចង់បានឆាក់ចុះពេលស្ដាប់ចិត្តអូនណាទុំលាក់លេខទូរស័ព្ទពីខ្សែជួបអបសាអត់តម្លៃចាស់អត់ទៅរើស្ដាប់ចិត្តថែមមករើតម្លៃចាស់បងណាអធិស្ស្រ័យបងសម្លាញ់តំណាងទេបងសម្លាញ់ណាណាបាត់មិនចប៉ែណាថាកុហកមិញហ៎ចេញមកទៀតមកអីបងប្អូនឡាយលេងអញ្ចឹងណាបងប្អូនខ្ញុំក្តៅខ្លាំងមកណាគេធម្មតាបងប្អូនប្រប៉ះពោះជឿយើងមិនសូវខឹងទេណាព្រោះថាប្រផុសបងខ្ញុំកុហកបបប្រាស់គេមកបានទេបងនិយាយមែនរបស់ខ្ញុំប្រកែណាឯងមកថារបស់ខ្ញុំអមេរិកាទៅសុកចិត្តទេមកបាយចិត្តខំដាក់ក៏ឯងងាប់និយាយមែនអត់សុកចិត្តទេណាអត់សុកចិត្តហ្មងបានទេស្រ័យក៏ស៊ីមកកំប៉ុង43ស្នាប់ចាតអើយធ្វើវាបានចូលបងសម្លាញ់ឥឡូវអត់ទាន់ទទួលទេសោះតែអត់មានស្តុកបងសម្លាញ់ណាអតិជនអ្នកទីរួមនេះគាត់ចង់ចូលជាសមាជិកឬក៏តំណាងចាយតើគាត់បានហូបស្រ័យក៏ស៊ីព្រោះតែឃើញផលប្រទៅបានជីវជ្រើសតែបានជួយចំណាយលោកបានណាឃ្លានណានេះអត់ស្រួលខ្លួនទេឃ្លានចង់ញ៉ាំបាយមកអូសេស៊ីក្រេម៉ាត់មើលចាំមានកន្លងឡាយអត់ប៉ះចេះចង់ឡាយអូមិនបានទុនម៉ែអីវាហើយ
ហើយយកទិញមកបណ្ដាយូរណាតើបងម៉ាមានខមមិនអីមានបញ្ហាខមមិនឆ្ងាយខមមិនសួរអូនបានណាបងណាខមមិនឆ្ងាយសួរអូនបានសម្រាប់ចិត្តណាចាំទីបងខ្ញុំនិយាយប្រម៉ូសិនសរសៃវិស័យបងណាទើបសម្រាប់កូនបាន4ខែញ៉ាំបងសេដ្ឋាបើសិនជាបងចង់កក់បងឆាជួបភេងបងឆាជួបផ្សារតម្លៃលេខ2ខ្សែទៅបងបានការកក់អីជិះបងសម្លាញ់មិនមែនអ្នកកូនខ្ចីអ្នកទៅញ៉ាំអត់បានវាមិនមែនប៉ះពាល់អត់ប៉ះពាល់សុខភាពទេគាត់ថាអញ្ចឹងបើសិនជាបងឯងកូនខ្ចីម្បាដល់កូនបើសិនកូនបងផងញ៉ាំកូនបងញ៉ាំទៅដោះបងទៅឡើងធំគាត់ទៀតអញ្ចឹងណាអានឹងវាចឹងរឿងប៉ះពាល់វាថ្ងៃប៉ះពាល់ឯបងបើផលបខាងខ្ញុំមានច្បាប់ពីក្រសួងសុខាបងណាបងប្រាថ្នាសុខភាពប្រាថ្នាទំនុកចិត្តមានផលប៉ះពាល់ឯបងគាត់ថាសាច់សាច់សមមែនអូនចាអរគុណបងដែលសម្លាញ់អរបងសម្លាញ់គុណបងប៉ះពាល់គាត់ថាអញ្ចឹងបើសិនជាអ្នកតែគាត់ម្បាដល់កូនញ៉ាំទៅក៏មកដល់កូនទៀតអញ្ចឹងណាខ្ញុំប៉ះពាល់ក៏ប៉ះពាល់ទៅនិយាយជូនបលតផលបោះក្រុមសម្រាប់ធម្មជាតិណាបងបើបងខាងខ្ញុំមកគិតគូរភៀវហ่ะទាំងស្រ័យគិតជ្រុំគ្រប់អផលទាំងអស់មុននឹងដាក់លក់ធ្វើតេសិនដូចលេខនេះទីបងសូមនិយាយមិនអញ្ចឹងធ្វើតេស5ខែមិនតន់ជោគជ័យបានគេដាក់លក់ទៅអីក៏ដែរបងតោះតែច្បាស់តើប្រកែកប្រកបអត់លក់បើមិនច្បាស់ប្រកែកមិនមួយមកលក់ឯបងណាអញ្ចឹងមិនបាច់ចាំមកថាមិនដូចបងស្រ័យមិនអញ្ចឹងចូលមកថាអីនិយាយកុហកអត់ជឿកុំភ្លើប្រាប់អត់ភ្លើអត់ទុកឲ្យឆ្ងល់ប្រាប់ប្រាប់ប្រាប់អត់ទុកឲ្យឆ្ងល់ប្រាប់ហ្មងស្អីក៏ដោយបងបើពួយមកច្បាប់មកលួយឯងដូចជារីកំមុំអញ្ចឹងតែឃើញផមិនដាក់លក់ណាគ្រូផទាំងអស់សប៊ូក៏សាក់ដូចគ្នាឥឡូវពួកអាតែចិត្តជោគជ័យឯងចិត្តដាក់លក់ហើយស្អីក៏ដោយបើមិនច្បាប់ពួយមកលួយឯងហើយពេលផទៅប៉ះពាល់ទៅសុខភាពខ្លួនអត់គឺអត់លក់ឯខាតចឹងតានីគូស្នាប់ចិត្តណែចឹងអ្នកថាខកបោះប្រាស់ហ្នឹងអត់បាននេះពុញខំណាអត់ច្បាស់ពុញមកលក់អីបងចាឆាឬចាចូលភ័យស្នាប់ចិត្តណែចាបងឆាចូលភ័យបងសម្លាញ់អញ្ចឹងនិយាយអីនិយាយតែហាមថាកុហកអត់បានទេណាពាក្យកុហកមួយគឺខ្ញុំមកលះទីពាក្យហ្នឹងហ្មងដាច់ខាត់គាត់បានទេបងណែតាបងប្អូនឬឡាយតែញ៉ាំបណ្ដាចាំបើអត់ស្គមបងណាពេលបល័យហ่ะគេហៅតែសក់ក្បាលពោះខ្ញុំមកទៅមិនបានសក់អត់ក្បាលសក់បើយើងមកទីញ៉ាំច្រើនហ៎នេះមិនសក់ធ្វើអត់តាស្នាប់ចិត្តបញ្ជាក់បងណាអឺសរៃគូស៊ីអឺអត់អត់សរៃគូស៊ីអត់បងមួយកំប៉ុងម៉ាក់ប៉ាខ្ញុំធ្លាប់ប្រះកាត់គីខ្នងហើយឥឡូវគីនឹងវាបែកប្រេះអាចញ៉ាំស្រ័យគូស៊ីជាបងបានតាបងបងសុភាបងសុភាបងសុភាគីមបានតាបងយល់ដល់បញ្ញាគេគ្រប់ប្រភេទជួយបង្កើនលេខ1បងគេគ្រប់ប្រភេទជួយបង្កើនលេខ1ចឹងមកថាបងក៏មិនសួរខ្ញុំប៉ះចាំជំងឺនឹងស្រ័យវិជ្ជាជួយបានទេប្រហែលតែជួយបានបកកែបងអត់ខកបងឯងណាតាបងក៏មិនសួរខ្ញុំប៉ះចាំជំងឺនឹងអត់ថតជួយទេថាខ្ញុំមិនដឹងទេបងតែថាជំងឺនឹងជួបហើយប្រហែលតែបងប្រើទៅអត់ខំដងឯងបងសម្លាញ់អញ្ចឹងមានបណ្ដាញនិយាយប៉ុណ្ណឹងមេប្លែកប៉ុណ្ណឹងបងខ្ញុំសួរបាត់ប្រកែតើបងប្រម៉ូសិនរីកនេះក៏មកមកណាបើទទួលកក់យូរថ្ងៃចុងក្រោយខ្ញុំពិបាកឥឡូវវាតត់ចូលស្តុកខ្ញុំពិបាកឡាយទេបងវាមានតែអញ្ចឹងចូលស្តុកវាប្រអប់ប្រអប់នឹងស្រួលឡាយអញ្ចឹងណាបងថាអីបងស្អីស្អីចូលឯងបងណាបងខ្ញុំចង់ចូលជាតំណាងសរាយព្រោះខ្ញុំញ៉ាំព្រោះ
និយាយខ្ញុំប្រាស់ហើយប៉ិតជាល្អឥឡូវគេឲ្យខ្ញុំយកមកលក់ព្រោះគេជឿជាក់លើខ្ញុំបងចម្រើនឥឡូវអត់មានស្តុកទេបងសម្លាញ់ចាំចូលស្តុកសិនទៅក្រុមទទួលបងណាឥឡូវអត់មានស្តុកលក់ឲ្យបងទេបងសម្លាញ់មានស្តុកលក់ឲ្យតំណាងចែកសមាជិកទេបងខ្ញុំតំណាងរបស់ក្រុមទេបងសម្លាញ់ញក់មានវ៉ាន់លក់ឲ្យបងសម្លាញ់ក្រុមធំក៏មានវ៉ាន់លក់ដែរបងឡាយនេះឡាយកក់ទុកទេបងសម្លាញ់ឲ្យមានវ៉ាន់លក់ជូនបងប្អូនទេបងណាស្រ័យស៊ីដាច់ស្តុករហូតខ្ចាឃើញបើមានឃើញស្រ័យគូស៊ីអត់មានស្រាក់ស៊ីរួមទៅអត់តមានស្តុកឯស្មាត់តែចង់ទិញមកឆាតជោគភ័យអូនណាកក់ទុកសម្រាប់ចិត្តពេលមានស្តុកគេតាក់តងសម្រាប់ចិត្តណាអើយបងប្អូនហាមជេរអូនណាបងប្អូនតិចកាត់ជេរមានប្រកាត់មានកម៉ាប់ লাই ងប់អីអត់មានអាប់លក់អញផងអូយតែបងអត់ লাই ខុសខ្ញុំទៀតអត់ লাই បងថាអត់ লাই មិនអត់ লাই អត់មានស្តុកចុកមិនកម្លាំងគេកក់ទុកទៅឃើញផុតប្រម៉ូសិនអត់ខុសខ្ញុំទៀតអូនចាំតែខុសទេតាបងប្អូនបើទទួលកក់រីជីនីកំងម្ដងទៀតបងណាបើទទួលកក់រីជីនីកំងម្ដងទៀតចោមកបងចោមកចោមកមិនបានលូអើយបងមួយថ្ងៃចោមកបងណាចោមបងប្អូនជិះបងប្អូនជិះមិនប្រកាសអញឡាយអញឃើញចង់ទិញមកភ្លាមមិនក៏មិនតមានបានអីអញអត់មានស្តុកបងសម្លាញ់តាបងប្អូនចូលមកសុំស្រាមួយសិនសុំស្រាមួយសិនអូនសុំស្រាមួយសិនតាប្រម៉ូសិនកក់រីករីក្រមុំជាយប់ចុងក្រោយជាថ្ងៃចុងក្រោយបងណាថ្ងៃចុងក្រោយណាតទៅឈុតទួយអត់មានការខែមានការចុងទេណាឥឡូវ45ចុះឲ្យបង10ដុល្លារសល់35មានការថែមណាឈុតកដាចុះឲ្យមានការថែមតទៅដូចជាអត់ទេបងណាការថែមមានចលែងមានហើយអញ្ចឹងបងចង់បានប្រម៉ូសិនការថែមការចុះសូមបងកក់យកនេះឲ្យហើយបងណាអ្នកកក់ទៅបានអីវ៉ាន់បើអ្នកមិនកក់បានអីវ៉ាន់ទេសុស្ដីបងសុស្ដីបងចង់បានចុះ35មែនបងអ្នកដែលកក់ទៅបានអីវ៉ាន់បើមិនកក់ទេគឺអត់បានអីវ៉ាន់ទេស្នាប់ចិត្តណាតាបងតាតាស្នាប់ចិត្តកក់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 បងកក់បើស្រ័យជួយស្តុកអាចតើមកខ្ញុំបានចាអូចាំមកតើមកខាងបងទៅណាហ្នឹងហើយតាកក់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 រីកនេះក្រមុំបោះក្រុមមើលសម្រាប់ធម្មជាតិញ៉ាំទៅជួយឲ្យក្រមុំម្ដងទៀតហ្នឹងណាជួយឲ្យក្រមុំម្ដងទៀតញ៉ាំបានតែអ្នកក្រមុំតែអ្នកមិនក្រមុំណាជួយឲ្យសដងតឹងណែនមូលខ្លំណាសាច់ស្អាតសាច់ស្លោកសព្រឺស្រាយទៅខាងក្នុងកាត់ថយបញ្ញាមុនអកម៉ូនជួយបាត់បញ្ញាធាក់សអរស្ត្រីរដូវមកមន្តៀងឯនឹងចុកពោះជ័យនឹងបញ្ញាឯនោះទៅរស្ត្រីឯកទេសបកាយលេខ1ណាធាក់សឯនឹងបកាយណាតែអត់ដឹងបកកាយណាស់រីជីកំមុំហ្នឹងហ៎ជួយបាត់បញ្ញាឈឺឆ្អឹងឈឺឆ្អែងការពារកុំឲ្យកម្មហានីមកស្បោថ្ងៃអនាគតម៉ាក់និយាយមកអ៊ំញ៉ាំទៅបាត់ឈឺឆ្អឹងឈឺឆ្អែងណាជួយចង់រើមមល្អប្រម៉ូសិនកក់ជាពិសេសមួយប្រអប់តម្លៃពេញ45រីជីនីក្រមុំមួយប្រអប់តម្លៃពេញ45ឆាតចុះប្រអប់សាតម្លៃសាក់២ខ្សែចុះឲ្យបង10ដុល្លារសល់35ទេថែប្រេងបលៃសាច់ចាំបំលីខ្លាញ់តម្លៃ30ដុល្លារបងមួយបើបងយកឈុតកដា
តម្លៃពេញ90បងត្រាក់លេខ2ខ្សែចុះអបសាចុះឲ្យបង25ដុល្លារសោះ65ថែភ័យប្លែងឲ្យបង2បើបងយកឈុតធំ4ប្រអប់តម្លៃពេញ180ចុះឲ្យបង50ដុល្លារ330ថែភ័យប្លែងបង4ចង់បានលេខទូរស័ព្ទ2ខ្សែចុះអបសាចង់បានលេខទូរស័ព្ទ2ខ្សែចុះអបសាស្នាប់ចិត្តសាប៊ូអូលីវក៏ល្អដែរនឹងអត់គុនជ្រើសបងសម្លាញ់សាប៊ូអូលីវល្អលេខ1បានមកល្អមកយកលុយមួយដុំ10ដុល្លារក៏មានច្បាប់ពីក្រសួងសុខាភិបាលដែរបងលីលេខជីកាផលិតផលរបស់ខាងខ្ញុំបញ្ជាក់បងណាមានច្បាប់ពីក្រសួងសុខាភិបាលទាំងអស់បានចូលឡាបូតេកលភាពទាំងអស់បងណាអញ្ចឹងបងប្រាប់តាមទំនុកចិត្តសាប៊ូលឿងមួយដុំ10ដុល្លារក៏មានច្បាប់ពីក្រសួងដែរបងមួយដុំ10ដុល្លារក៏មានច្បាប់ពីក្រសួងដែរអញ្ចឹងបងប្រាប់ទៅបងសម្លាញ់ប្រាប់តាមទំនុកចិត្តស្នាប់ចិត្តអូននេះបងអបសុភាបងទៅជួយបងណាអឺពេលបងទីទៅគេប្រាប់ពីពីប្រាជនបងស្នាប់ចិត្តណែម៉ាស់ម៉ាស់មកអើនេះបងម៉ៅម៉ាស់ថោបងណាម៉ាស់ហាពីមុខ50បងទាំងលើពីមុខ13ដុល្លារវិញឯងអូលីវម្ដុំម៉ាស់មកប្រាប់50តែទាំងលើ13ដុល្លារវិញឯងម៉ាស់ស្រ័យ2អូលីវ2 100ឡា100ម៉ាស់ស្រ័យ2អូលីវ2 100ឡាទាំងលើ26ឯងម៉ាស់ស្រ័យ10អូលីវ10 500បងទាំងលើលក់បងតែ130ឯងរួមតែពីមុខ3ដុល្លារពីមុខ3ដាប់ពីមុខ3ដាប់ឥឡូវហ្នឹងពីមុខ3ដាប់ពីមុខ3ដាប់ស្នាប់ចិត្តណាពីមុខ3ដាប់ពីដាប់ថោកថោកក៏បងងាយស្រួលថោកថោកអរគុណថ្នាក់លីនណាអូនតាបងប្អូនសូមណែនាំពីអត្ថប្រយោជន៍រាជនីក្រមុំជូនបងប្អូនសាជាថ្មីមិនមែនញ៉ាំបានអ្នកដែលគាត់ដែលតែគាត់មានគ្រួសារហើយអស់ក្រមុំមកញ៉ាំបានមែនទេណាបងបងអូនអូនក្រមុំក៏ញ៉ាំបានដែរជួយបំបត្តិបញ្ញាធិសរោគស្ត្រីជួយអារម្មណ៍ស្រស់ស្រាយអារម្មណ៍ល្អកាត់បន្ថយបញ្ហាមុនអរម៉ូនជួយស្បែកសភ្លឺថ្លាពីខាងក្នុងជួយការពារកុំឲ្យកាត់ជំងឺមហារីកមកសបុតទៅថ្ងៃអនាគតការពារកុំឲ្យបញ្ហាឈឺស្ពតឆ្អឹងទៅថ្ងៃអនាគតឲ្យឆ្អឹងរឹងមាំល្អណាម៉ាក់យាយម៉ាក់អ៊ំញ៉ាំទៅគឺជួយបានខ្លាំងណាស់បញ្ហារោគស្ត្រីនិងបញ្ហាឈឺឆ្អឹងឈឺឆ្អែងណាព្រោះម៉ាក់យាយម៉ាក់អ៊ំមានវ័យចំណាស់ហើយគាត់ជួបបញ្ហាឈឺឆ្អឹងឈឺឆ្អែងហើយអញ្ចឹងរីកនេះកុំទេបំបត្តិបញ្ហាឈឺឆ្អឹងឈឺឆ្អែងប្រកែខ្លាំងណាស់ណាជួយបងរួមធ្វើមាសស្ដន់យើងទឹកណែនមូខ្លាំល្អណាប្រកាយហ៎បងសំខាន់គឺប្តីស្រឡាញ់ចង់ចិត្តប្តីណាតារាជនីក្រមុំមួយប្រអប់ឈុតទូចតម្លៃពេញ45ទំលាក់ឲ្យចុះអប់ខ្សែឥឡូវបញ្ចុះឲ្យបង10ដុល្លារសល់35ថែមពេញប្លែបង1 35ដុល្លារបងបានពីមុខឈុតកដារាជនីក្រមុំពីរប្រអប់តម្លៃពេញ90តម្លៃលេខចុះអប់ខ្សែឥឡូវបញ្ចុះបង25ដុល្លារសល់65បងបានពេញប្លៃ2 65ដុល្លារបងបាន4មុខបើបងយកឈុតធំឈុតធំត្រៃពេញ180បងតម្លៃចុះអបសាឥឡូវចុះឲ្យបង50ដុល្លារ330បងបានប្រេងប្លៃ4ប្រអប់និងរីជីកម្មោ4ប្រអប់សរុប8មុខលក់ឲ្យបងថ្ងៃនេះយកចុងក្រោយឲ្យបងលក់ឲ្យបងថ្ងៃនេះជាយកថ្ងៃចុងក្រោយណាសួរឆ្លៅចាបងសុំតោះបងសម្លាញ់ live 1 live 8ទូរស័ព្ទបងសម្លាញ់ណាមើលខមមិនបងអត់តាន់ទេបងសម្លាញ់ណាសុំតោះបងណាស្គមមិនមកទេបងណាលោកស្អាតមិនអរគុណច្រើនបងសម្លាញ់តើបងខមមិនមកទេបងមកខមមិនមកទេបងសម្លាញ់មកខមមិនមកទេបងណាព្រោះខមមិន live មើល8ទូរស័ព្ទ online 8ទូរស័ព្ទណាប់ចត់អូនមើលកុំខឹងអត់តាន់កុំខឹងអូនណាប់ចិត្តណាកុំមិនដឹងគេណាប់ចិត្តមកកុំខឹងមើលឆាប់តអន់ចិត្តចិត្តលីស្អាតតាកុំខឹងអូនអូនឡាញច្រើនទូរស័ព្ទណាណាប់ចត់អញ្ចឹងប្រយ័ត្នបងណា
រីជនីក្រមុំទទួលកក់ថ្ងៃនេះទេស្អែកឡើងឲ្យមានប្រមូលសិនចឹងទេបងចង់កក់សុំបងកក់យប់នេះឲ្យហើយបងចង់កក់សុំបងកក់យប់នេះឲ្យហើយសម្រាប់ចិត្តអូនបើសិនជាបងមិនកក់យប់នេះទេបងឲ្យបើប្រមូលសិនកើតចិត្តឆ្លៃកើតថែមទីណាប់ចិត្តណាមកគិតបាយបងតបញ៉ាំអីទាំងផឹកនេះអូខ្ញុំមកមកទូរស័ព្ទហ្នឹងវាកង់ទៅលើហូតនេះចាអូនឆាជុះពេអូនសម្លាញ់ចំរានអាលីឆាជុះពេបើឆាជុះពេអូនតើបងសុំតបងមើលកុំអត់តមកណាកុំខឹងអូនណាចាប់តខំគេអត់បាយស្គមបងខ្ញុំហូបណាតាកាក់បងកាក់កាក់បង្កាក់កាក់បង្កាក់តាពីអស់ហ្នឹងដាក់ប្រមោះសើបងប្រើទៀតមិនធុញញ៉ាំសាប់នៅពីកង់ទៅលើនេះបងស្រ័យគូស៊ីរលាកម្ដងនំត្រូវអូយប៉កែបងបើសម្លាញ់ប៉កែអាលាកម្ដងនំគ្រោះម្ដងនំស្រ័យជួយប៉កែលេខ1ប៉កែអញ្ចឹងផ្លោកនំនឹងជួយប៉ាកែបងនំញឹកនំតបប៉ាកែទី1អើកូនចាណាវីកូនណប់ចិត្តតើបងសម្លាញ់តាសុំប្រមូលសាប់ប្រាទេបងណាតារាជនីក្រមុំកក់តាំងថ្ងៃយប់ចុងក្រោយបងណារាជនីក្រមុំញ៉ាំទៅជួយក្រមុំម្ដងទៀតសាច់តាក្មេងជិះវៃបងសម្លាញ់ជួយបាត់បញ្ញាតាក់សោក្នុងស្ត្រីបាត់បញ្ញាស្ពតចង់សំដំទាំងណៃមូខ្លាំបងណាតាឈុតទូចមកប៉ាប់45តម្លៃលេខសាក់2ខ្សែឥឡូវចុះឲ្យបង $10សល់35ខែពេលម្លេះបង2ឆាតចុះប៉ាប់ខ្សែ45ដុល្លារចុះឲ្យបង $10សល់35ខែពេលម្លេះសាច់ចាំរំលែកខ្វាញ់អាប់ស្បែកសល់បង1ឈុតកណ្ដា2ប៉ាប់90បញ្ចុះឲ្យបង $25ដុល្លារសល់65ខែប្រេងម្លេះសាច់ចាំរំលែកខ្លះអោខ្សែសល់ឲ្យបង2បងបាន4មុខបើបងយកឈុតធំតម្លៃពេញ180ចង់ឲ្យបង50ដុល្លារសម130បានប្រេងបលៃសាច់ចាំលេខខ្លាញ់4ឈុតនិងរីជីកំង4ប្រអប់សរុប8មុខណាលួឲ្យបងអូនតែយប់នេះមិនយប់ទៀតទេណាចាប់វិស័យតែមានប្រម៉ូសិនការថែមការចុះចឹងទៀតជាងទៀតទេបងណាពួកពេលបលៃថ្លៃខ្លាំង130ដុល្លារតែថែមមកបងក្នុងឈុតរីជីកំងបច្ចៈណាលួជូនបងប្អូនតែយប់នេះមួយថ្ងៃទៀតទេណាលក់ជូនបងប្អូនតែយប់នេះមួយថ្ងៃទេលក់ជូនបងប្អូនតែយប់នេះមួយថ្ងៃទេស្នាប់ចិត្តណាផុតយប់នេះទៅគឺលែងមានហើយបងណាផុតយប់នេះទៅគឺលែងមានហើយអញ្ចឹងបញ្ជាក់បងប្អូនអត់មានប្រមូលទាំងការថែការចុះចឹងទេអញ្ចឹងបងចង់បានការថែការចុះរួចរាន់មកសម្លាញ់លឿនលឿនបងយប់នេះជួបប្រមូលថ្ងៃចុងក្រោយបងញ៉េលឿនលឿនណាបងញ៉េលឿនលឿនតាបងតាអូស្អីនេះខ្ញុំធោះយ៉ាងបញ្ហាហ្នឹងអញទៅចឹងទៅតាបងតាអូយសុំណៃឡើយបងណាសំខាន់តែលោកឃ្លានបាយខ្លាំងបងឃ្លានខ្លាំងគេមិនគេញ៉ាំកាលេបងបដើមកអឺគូស៊ីញ៉ាំទៅទុកមិនខ្លះចាំតិចខ្ញុំប្រាប់ណាត់ចិត្តណាអឺចេះអឺសរាយគូស៊ីហូបទៅជួយដោះស្រាយបញ្ហាជំងឺផ្កាយបញ្ហាហូបទៅជាជំងឺប៉ុន្តែបើសិនជាបងប្អូនអ្នកគាត់មានការស្កាត់ខ្សោយ
ពេលហូបគូស៊ីដបងមេការ៉ាធ្វើទុកអញ្ចឹងធ្វើទុកបាច់អឺអ្នកខ្លះគាត់ញ៉ាំទៅលក្ខថាគាត់ឈឺក្បាលគាត់ហត់ហើយអស់កម្លាំងឈឺដៃឈឺជើងអញ្ចឹងណាហ្នឹងហើយអាហ្នឹងគឺអាការៈធ្វើទុកគឺវាអញ្ចឹងអាហ្នឹងណាហើយអ្នកខ្លះទៀតញ៉ាំទៅគាត់ធ្វើទុកគេអ្នកខ្លះញ៉ាំទៅគាត់ស្រួលខ្លួនរហូតគាត់បានជាជំងឺមកអត់អត់ចេះធ្វើទុកឯទាំងអស់ប៉ុន្តែបញ្ជាក់បងណាបើសិនជាធ្វើទុកសុំបងកុំបារម្ភមិនមែនធ្វើទុកឲ្យបងកាន់តែមានជំងឺឈឺក្នុងខ្លួនទេធ្វើទុកបណ្ដាញរោគស្ដារសុខភាពបងឲ្យល្អឡើងវិញផុតការធ្វើទុកបងបានធូរបានជាពីជំងឺហើយបញ្ជាក់បងសាច់ពីថ្មីបងណាមិនមែនធ្វើទុកឲ្យបងកាន់តែមានជំងឺចូលខ្លួនទេគឺធ្វើទុកបណ្ដាញរោគស្ដារសុខភាពបងឲ្យល្អឡើងវិញផុតការធ្វើទុកបងបានធូរបានជាពីជំងឺបងប្អូនណាហើយបើធ្វើទុកដល់សិនបងត្រូវបានទេបងតាក់តនខាងអ្នកលួមកគេមានវិធីជួយបងញ៉ាំដើម្បីកុំឲ្យបងធ្វើទុកណាប៉ុន្តែបងធំបានគឺបងឃើញផលលឿនណាបើបងធំការធ្វើទុកបានបងឃើញផលលឿនបងសម្លាញ់តាមអូនខ្ញុំសុំប្រមូសិនគូទីអប្រាយខ្ញុំបាត់ឡាយបងណាខ្ញុំទៅនិយាយបងឃ្លៀនណាឃ្លៀនខ្លាំងបងបងឃ្លៀនណាតាសារាយគូទីក៏អត់មានស្តុកទេបងណាចង់បានគឺបងកាក់ទុកទាំងអស់សារាយគូទីក៏អត់មានស្តុកដែរបងចង់បានគឺបងកាក់ទុកទាំងអស់បងណាតាសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាជំងឺឬដងបាត់ឬដងច្រមុះដុំគីបងណាឈឺសន្លាក់ដៃឈឺសន្លាក់ជើងហាមដៃហាមជើងឈឺក្បាលជង្គង់បញ្ហាហត់ហាយលត់ហាយអស់កម្លាំងសាក់កុកខ្សោយបញ្ហាសាក់ពលឡានរោគស្ត្រីខ្សាក់សរាំងរដូវឈឺចុកចាប់ឈឺចុកបួសពេលមករដូវពូកាយលេខ1នឹងការជួយបញ្ហាឈឺក្បាលជង្គង់អស់ខ្លាំងជង្គង់ពូកាយលេខ1ឈឺក្កែឈឺវៀនពូកាយលេខ1ទឹកនោមផ្អែមទឹកនោមប្រៃលើសជាខ្លាំងលើសជាអាស៊ីតលើសជាស្ករពូកាយលេខ1ស្លាប់មួយជំងឺក៏មានអាជាដែរគាត់ថាយូរបន្តិចណាពកក៏ជាដែរបងសម្លាញ់ណាសបាំងផ្នែកមញោផ្នែកក៏ទៅតាមផ្នែកពូកាយលេខ1បញ្ហាខ្លាំងរុំបេះដូងខ្សែបេះដូងបេះដូងរីកពូកាយលេខ1បងណាហើយបើតែផ្សេងជាងកាត់តែញ៉ាំសាច់យើងកាន់តែស្អាតថ្មីជាងតែងាយចាស់ឯបងតោះប្រម៉ូសិនពិសេស2កំប៉ុង86ដុល្លារបងក៏ឥឡូវបញ្ចុះឲ្យបង10ដុល្លារ76ថែមម៉ាសសារាយតម្លៃ40បងបាប់2កំប៉ុង86ថែមម៉ាសសារាយបងបាប់អានោះជុត2ហ៎2កំប៉ុង86ចុះឲ្យបង10ដុល្លារ46ថែមម៉ាសសារាយបងបាប់នឹងសម្រាប់ជុត2កំប៉ុងម៉ាសសារាយបិទព្រាមសរព្រាមបិទជាប្រចាំជាបាប់បញ្ញាមុខជ្រួញបកាលេខ1បដោសាច់មុខចិត្តលន់រោមលើផ្ទៃមុខបងណា2កំប៉ុង86បញ្ចុះឲ្យបង10ដុល្លារ46ថែមម៉ាសសារាយបង1បើបងជួយ4កំប៉ុងវិញ4កំប៉ុង172 4កំប៉ុង172ដុល្លារបញ្ចុះឲ្យបង20ដុល្លារសម152បងហូបបាន5ខែទៅ8ខែ4កំប៉ុងហ្នឹងណា172ចុះបង20ដុល្លារសម152ថែមប្រេងបលីសិចសតោះសប៊ូអូលីវដុំមុខបាត់បញ្ញាមុនខ្ទុំមុនកាប់មុនរោដុសខ្លួនបាត់បញ្ញាក្លិនខ្លួនក្លិនគ្រៀនស្រែងកងអតុរមាស់មុនខ្នងមុនខ្សាច់ឯហ្នឹងមុនក្បាលខ្មាត់ប្រកែកលីមួយបងណា2ដុំ20ដុល្លារបង2ខែប្រេងបលីសាច់ចាំរំលីខ្លាញ់អប់ស្បែកអសព្យាបាលបញ្ញាសង្វា30ដុល្លារឲ្យបងមកឈុតទៀតរបស់ខែចុងក្រោយរីជនីខាត់ស្បែកខាត់ធៀមសព្យាមខាត់ជាប្រចាំព្យាបាលបញ្ញាសានសង្វា25ដុល្លារបងមកឈុតទៀតចាំគូស៊ី4របស់152បញ្ចុះឲ្យបងណា172ចុះបង20ដុល្លារសម152បងបានការថែទៅវិញតែ14មុខនេះបងមកទូរស័ព្ទដល់ណានេះបងមកនេះអត់ថែមកនេះដាក់ចឹងក៏បិទកង់4កំប៉ុង172បងបានកាត់ថែទៅវិញដល់14មុខនេះណាបងចង់បានឆាតចូលប្រអប់សានដើម្បីកាត់ទុកបងចង់បានឆាតចូលប្រអប់សានដើម្បីកាត់ទុកបងណាតោះខ្ញុំបាត់ឡាយឡើងបងអូនញ៉ាំតែទៅຫມិច្ចបងញ៉ាំសារ៉ាខ្ញុំញ៉ាំទៅຫມិច្ចបង
អស់មកចេះសុំសួរមកយកស្នាប់ឆាតកាត់ទៅនោះផ្អែមមានមានអាជាបងសំឡាញ់គ្រាន់តែយូរមិនឃើញផលអញ្ចឹងណាប្រាប់បងតាមត្រង់ទឹកនោះផ្អែមគេហូបទៅជាបងតែប្រាប់បងតាមត្រង់មកណាពីយូរទៅនោះផ្អែមណាលួយជើងក៏មានអាជាដែរណាតែវាយូរប្រាប់បងតាមត្រង់ស្រាប់មកជំនាញខ្លួនក៏មានអាជាដែរតែវាយូរអញ្ចឹងណាអញ្ចឹងខ្ញុំមានបណ្ដាញនិយាយប៉ុណ្ណឹងបងឃើញផលលើថាឃើញអេគេនិយាយរួមទៅក៏អាចកំណត់បានទេបងខ្ញុំនិយាយថាយូរអញ្ចឹងតែអ្នកថាខោសការរបស់មកឃើញផលលឿនណាស់យើងរំទៅប្រមាណបងឃើញផលប្រមាណបងជាអាចកំណត់បានទេបងសរាយគូស៊ីជាការដោះស្រាយតាមបែបប្រកបស្ការជាខាងក្នុងបើសិនការស្ការបងរឹងមាំនឹងទទួលផលលឿនហើយអ្នកខ្លះកំថាឡាយមកពីកំប៉ុងមិនតមកពីកំប៉ុងបងតែកន្លះកំប៉ុងមកកំប៉ុងឃើញផលព្រៀតឯអ្នកខ្លះបងឃើញមុនក៏កមិនណា5 10ថ្ងៃបាត់តលីគីចឹងយ៉ាត់5 10ថ្ងៃមិនបានដាំកំប៉ុងមកហ្នឹងអញ្ចឹងអ្នកខ្លះឃើញផលឃើញផលលឿនមែនតែនហ្មងណាបងអ្នកខ្លះយូរយូរឃើញផលអ្នកខ្លះត6 8អញ្ចឹងទៅអញ្ចឹងហ៎អញ្ចឹងមានប៉ុណ្ណាខ្ញុំនិយាយប៉ុណ្ណឹងមានប៉ុណ្ណាខ្ញុំនិយាយប៉ុណ្ណឹងឃើញផលលឿនថាឃើញផលលឿនគ្រាន់ឃើញផលថាគ្រាន់ឃើញផលអញ្ចឹងណាបងគឺប្រាប់បងតាមធរស្នាប់ចិត្តបើឲ្យកំណត់ត្មងអាហ្នឹងគឺអត់ដឹងទេតាបងអូខេតាបងខ្ញុំតាមមកលេងរួចហើយតាខ្ញុំសុំបងសុំប្រៃមិនឡាយមកណាតោងបងសារាយសមុទ្រឃូស៊ីសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាជំងឺឈឺក្នុងខ្លួនហូយកុំអាសង្ឃឹមប្រកែកលេខ1ណាឬដងបាត់ឬដងច្រមុះសបាំងភ្នែកមញោភ្នែកដុំគីកប្រភេទរោគត្រីជួយប្រកែកខ្លាបងតា2កំប៉ុង86ឡាបងតែងឥឡូវបញ្ចោឲ្យបង10ដុល្លារសារ76ឲ្យមកសារាយបិទមកឲ្យសោព្យាបាលជួយតម្លៃ40បង1នេះឈុត2នេះឈុត2កំប៉ុងបងចង់ចំណេញការថែមច្រើនអត់បងចង់ចំណេញប៉ាម៉ាងគ្រប់ច្រើនអត់ថ្ងៃយក4 4កំប៉ុងច្រើនតែក្រុមចំណេញតិច4កំប៉ុង172ដុល្លារ4កំប៉ុង172ដុល្លារបងតែឥឡូវបញ្ចោឲ្យបង20ដុល្លារសម152បងបានប្រេងបល័យសាច់ចាំរំលែកសំទោសខាត់ស្បែកទៀតនិយាយស្បែកសខាត់កាន់តែខាត់ស្បែកកាន់តែសមកមិនសមមិនយកលុយ25ដុល្លារបងមកឈុតសាប៊ូអូលីវដុសមុខអត់បញ្ញាមុនខ្ទុំមុនកាប់មុនរោដុសខ្លួនអត់បញ្ញាក្លិនខ្លួនក្លិនឃ្លៀកស្រែងកងទៅរមាស់2ដង20ដុល្លារបង2ថែមប្រេងបល័យសាច់ចាំរំលែកខ្លាញ់អត់ស្បែកសតម្លៃ30បង1នេះ4កំប៉ុងបងបានការថែមក14មុខទៀតណាអញ្ចឹងបងបានសារៈសិសហូបទៅជាជំងឺហើយបានប្រផខុសស្មីតិចប្រាទៅស្អាតពីលើទៀតណាបងចង់បានចង់សុំបងឆាតចុកភ័យបងណាលក់អេរត់តែមានស្តុកតែតងទៅបងតាខ្ញុំសុំប្រម៉ូសិនឈុតរាជនីក្រមុំឡើងវិញម្ដងទៀតហើយបន្លាយហ្មងតាបងរាជនីក្រមុំទទួលកក់យប់នេះតែថ្ងៃទេបងណារាជនីក្រមុំកក់យប់នេះយប់នេះតែមួយថ្ងៃទៀតទេសម្រាប់រាជនីកំមុំបោះក្រុមសមាធំជាតិញ៉ាំបានតែអ្នកដែលគាត់មិនកំមុំនៅអ្នកកំមុំណាម៉ាក់យាយម៉ាក់អ៊ំមានវិជ្ជាការញ៉ាំបានដែរព្រោះជួយបាត់បញ្ញាធិះសោរស្ត្រីណាបាត់បញ្ញាជឿឆ្អឹងជឿឆ្អែងប្រកាយលេខ1អារម្មណ៍ស្រស់ស្រាយអារម្មណ៍ល្អកាត់បន្ថយបញ្ញាមុនអរម៉ូនសាច់សោសាច់ខ្លាពីខាងក្នុងបន្តឹងបន្តឹងឈឺមីទៅកំមុំម្ដងទៀតសម្ដងយើងទឹកណែនមួយខ្លាប់មកណាតាមួយប្រអប់ឈុតទូចត្រៃពេញ45បងតម្លៃលេខ2ខ្សែចុះបោះសាឥឡូវចុះឲ្យបង10ដុល្លារសល់35ឯងថែមពេលបល័យសាច់ចាំរំលែកខ្លាញ់អត់ស្បែកសតម្លៃ30បង1បើបងយកឈុតកណ្ដាពីប្រអប់90ណាបញ្ចុះឲ្យបង25ដុល្លារសល់65បងបាក់ពេលបល័យ2ឈុតណាបើបងយកឈុតធំតម្លៃពេញ180បងកក់ឥឡូវតម្លៃសាច់2ខ្សែចុះពេលឥឡូវកក់ឲ្យចុះឲ្យបង50ដុល្លារ330ឯងបានពេលបល័យ14ណា
អញ្ចឹង35បាន2មុខ65បាន4មុខ130បាន8មុខណាបញ្ជាក់ឡើងវិញ35បាន2មុខ65បាន4មុខ130បាន8មុខបងចាំមកលេខទូរស័ព្ទពីខ្សែចុះបោះផ្សារបងសំឡាញ់លក់យប់នេះយប់ចុងក្រោយបងណាអរគុណបងប្អូនជំរាបលាបងប្អូនណាជួបគ្នានៅពេល live វគ្គក្រោយជាបន្តទៀតសម្រាប់ចិត្តណាជំរាបលាបងប្អូន